រាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះរមនីតហើយថ្ងៃនេះដែរខ្ញុំពិតជាសប្បាយចិត្តមែនទែនដែលបានចូលរួមធ្វើជាអ្នកសម្របសម្រួលសម្រាប់កម្មវិធី The Platform ថ្ងៃនេះចាសូមស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់កម្មវិធី The Platform Show ទី2ចាដោយដែលបងប្អូនបានដឹងអញ្ចឹងថាបច្ចុប្បន្នគឺយើងកំពុងតែស្ថិតនៅក្នុងសម័យមួយដែលចំណេះដឹងខាងផ្នែកហិរញ្ញវត្ថុហ្នឹងគឺពិតជាមានសារៈសំខាន់មែនទែនមានសារៈសំខាន់ជាងពេលវេលាណាទាំងអស់នៅពេលដែលសេដ្ឋកិច្ចយើងផ្លាស់ប្ដូរគោលដៅផ្ទាល់ខ្លួនរបស់យើងក៏មានការវិវត្តទៅតាមនឹងដែរឬក៏យើងអាចនិយាយបានថានៅពេលដែលឬក៏យើងអាចនិយាយបានថា when economic landscape shift our personal goal evolve ចាដូច្នេះហើយធ្វើឲ្យការយល់ដឹងខាងផ្នែកហិរញ្ញវត្ថុហ្នឹងខ្ល้ายជាជំនាញមួយដែលមានសារៈសំខាន់មែនទែនមិនថាក្មេងចាស់ប្រុសស្រីទេហើយចំណុចនេះហើយគឺពិតជាស័ក្តិសមជាមួយនឹងប្រធានបទដែលយើងនឹងពិភាក្សានៅក្នុងថ្ងៃនេះគឺប្រធានបទគឺប្រធានបទលុយសំខាន់បង្កើតយុទ្ធសាស្ត្រគ្រប់គ្រងហិរញ្ញវត្ថុផ្ទាល់ខ្លួនឬក៏ជាភាសាអង់គ្លេសយើងអាចនិយាយបានថា Money Matter Building Your Personal Financial Strategy ចាសម្រាប់វេទិកាថ្ងៃនេះដែរខ្ញុំសូមជម្រាបបងថាវេទិការបស់យើងគឺជាការរួមបញ្ចូលរវាងការពិភាក្សាផងនិងវគ្គ Q&A ផងចាសម្រាប់ការពិភាក្សាគឺនឹងត្រូវបានដឹកនាំដោយវាគ្មិនជំនាញរបស់យើងចំនួន3រូបហើយសម្រាប់វគ្គ Q&A វិញគឺយើងអាចធ្វើបានដោយពីរបៀបអញ្ចឹងនៅក្នុងករណីដែលបងមានចម្ងល់ឬក៏មានជាសំណួរអីបងអាចលើកដៃហើយយើងនឹងមានក្រុមការងាររបស់យើងជួយសម្រួលដើម្បីជូន microphone ទៅបងឬក៏វិធីសាស្ត្រទី2បើសិនជាបងអត់ចង់លើកដៃអត់ចង់កាត់ដំណើរការនៃកម្មវិធីទេបងអាចផ្ញើសំណួររបស់បងហ្នឹងទៅក្នុង Telegram chatbot បានហើយយើងនឹងមានក្រុមការងារដែលគាត់នឹងចាំស្រង់សំណួររបស់បងហ្នឹងហើយនឹង display ទៅលើ screen ទាំងសងខាងនេះបន្ទាប់មកវាគ្មិនរបស់យើងគាត់នឹងរើសយកសំណួរហ្នឹងដើម្បីឆ្លើយតបនៅពេលសមស្របណាមួយចាអញ្ចឹងក្នុងករណីដែលបងប្អូនអត់ទាន់បាន subscribe ទៅ Telegram chatbot ហ្នឹងទេបងអាចសួរទៅក្រុមការងារបានគាត់នឹងប្រាប់ពីវិធីសាស្ត្រដើម្បី subscribe ទៅ Telegram chatbot ហ្នឹងចាដើម្បីឲ្យកម្មវិធីរបស់យើងដំណើរការទៅដោយរលូននាងខ្ញុំសូមអនុញ្ញាតជម្រាបបងអំពី house rule មួយចំនួនដែលយើងមានអញ្ចឹងទី1សូមមេត្តាបងជួយដាក់ទូរស័ព្ទដៃរបស់បងហ្នឹងsilent ផងចាហើយនឹងចំណុចhouse rule ទី2នោះគឺក្នុងករណីដែលបងចង់ប្រើប្រាស់បន្ទប់ទឹកគឺបងអាចចេញទៅតាមទ្វារខាងនេះបានដែលបន្ទប់ទឹកស្រីហ្នឹងគឺនៅទល់មុខហ្នឹងហ្មងឯបន្ទប់ទឹកប្រុសគឺបងត្រូវដើរទៅម្ខាងទៀតនៃបន្ទប់ទឹកស្រីហ្នឹងហើយសម្រាប់ rule ទី3នោះគឺសូមមេត្តាគោរពដល់វាគ្មិនរបស់យើងនៅពេលដែលបងបញ្ចេញមតិឬក៏សួរសំណួរចាអញ្ចឹងសូមឲ្យការបញ្ចេញមតិរបស់បងឬក៏ការសួរសំណួររបស់បងហ្នឹងគឺនៅក្នុងរង្វង់នៃប្រធានបទដែលយើងនឹងពិភាក្សានៅក្នុងថ្ងៃនេះចាដើម្បីចាប់ផ្ដើមកម្មវិធីអនុញ្ញាតឲ្យនាងខ្ញុំសូមអញ្ជើញ founder របស់កម្មវិធី The Platform ម្នាក់គឺបងជេចាសូមអញ្ជើញបងដើម្បីបើកកម្មវិធីចាអរគុណរមនាត សួស្តី everyone ខ្ញុំនឹងនិយាយបែបសាមញ្ញអញ្ចឹងបើសិនជាមានការខុសឆ្គងអីសូមអភ័យទុកជាមុនកាលពិតទៅ The Platform ខ្ញុំចង់និយាយអំពីសាវតាបន្តិចThe Platform កាលពិតចាប់ដើមឡើងមកពីការនិយាយគ្នាលេងជាមួយខ្ញុំនិងមិត្តភក្តិម្នាក់ទៀតជាតាជាទូទៅខ្ញុំជឿថាបងប្អូនទាំងអស់គ្នាអ៊ំពូមីងទាំងអស់សិតសឹងតែធ្លាប់និយាយគ្នាលេងនៅលើតុកាហ្វេតុបាយបែបលក្ខណៈនិយាយគ្នាក្នុងកន្លែងអញ្ចឹងទៅប៉ុន្តែពេលដែលនិយាយបែបហ្នឹងខ្ញុំជឿថាការវែកញែកការចែកម្លែកអាចស៊ីជម្រៅជាងពេលដែលយើងទៅអង្គុយបែបសិក្ខាសាលាបែបតុសាលាឬមួយក៏បែបរៀនណាមួយអញ្ចឹងបានគំនិតហ្នឹងចាប់ផ្ដើមពីការងារសាមញ្ញមួយទេគឺតើយើងអាចបង្កើតវេទិកាណាមួយនៅក្នុងរូបភាពបែបសាមញ្ញហើយ relax ហើយយើងទាំងអស់គ្នាអាចមានភាពស្និទ្ធស្នាលជាមួយនឹង speaker ឬក៏ wheelman របស់យើងបានអញ្ចឹងបាន idea យើងហ្នឹងកើតឡើងពីចំណុចសាមញ្ញហ្នឹងមួយប៉ុន្តែភាពពិសេសនៃសិក្ខាសាលាឬក៏ show របស់យើងនេះគឺមិនមែន
ត្រឹមតែយើងអង្គុយស្ដាប់គឺយើងចង់ឲ្យសួរច្រើនជាងអង្គុយស្ដាប់អញ្ចឹងបើសិនជា event ថ្ងៃនេះ feel a little bit different ពីសិក្ខាសាលាឬក៏ show ផ្សេងគឺវា on purpose អញ្ចឹងវាគ្មិននីមួយគាត់នឹងឡើងមកអាចនឹងណែនាំខ្លួនប្រហែលជា5ទៅ10នាទីហើយបន្ទាប់មកគឺពួកយើងអាចលើកជាសំណួរជាពិសេសសំណួរដែលបានសួរមកពី Telegram ហើយនៅក្នុងកំឡុងពេលហ្នឹងបងប្អូនអ៊ំពូមីងអាចចាប់ឡើងលើកដៃហើយសួរសំណួរដែលឆ្ងល់បានហើយគោលដៅនៃ the platform ហ្មងគឺយើងចង់ឲ្យមានការពិភាក្សាយើងចង់ឲ្យមានការចែករំលែកជាពិសេសហ្មងយើងចង់ឲ្យមានការផ្សារភ្ជាប់នោះមានន័យដូចនេះថ្ងៃនេះខ្ញុំជឿថាខ្ញុំមើលទៅមានវ័យខុសគ្នាច្រើនដែរពីមើលទៅដូចជាខ្ញុំអាចថៃបងប្អូនបានហើយក៏មានវ័យរហូតដល់ខ្ញុំហៅអ៊ំពូមីងបានអញ្ចឹងការផ្សារភ្ជាប់ហ្នឹងគឺលើសពីវ័យដូចគ្នាគឺលើសពីបុគ្គលនៅក្នុងវិស័យដូចគ្នាអញ្ចឹង the platform គឺយើងចង់ឲ្យបុគ្គលពាក់ព័ន្ធទាំងអស់មកនៅក្នុងបន្ទប់មួយអាចផ្សារភ្ជាប់ទំនាក់ទំនងជាមួយគ្នាហើយសង្ឃឹមថាចប់ពី the platform ទៅมันបានត្រឹមតែយកពីចំណេះដឹងហើយនឹងចំណុចសំខាន់ដែលទទួលបានពី Willcomen ទេគឺអាចជាចំណុចមួយនៃបណ្ដុះគំនិតថ្មីអាចជាការចាប់ផ្ដើមមិត្តភ័ក្តិថ្មីអាចនឹងជាចាប់ផ្ដើមអាជីវកម្មថ្មីណាមួយដើម្បីឲ្យមានផលប្រយោជន៍ដល់សង្គមជាតិហើយ show ទាំងមូលគឺនឹង record អញ្ចឹងបើសិនជាបងប្អូនណាអាចនឹងមិនចង់ចូលទៅក្នុង social media អាចលើកដៃប្រាប់ទៅក្រុមការងារយើងបានពីព្រោះដើម្បីឲ្យ maximize ទៅលើ impact ពួកយើងចង់ឲ្យមានការ document clear ដែលសំខាន់សំណួរដែលសំខាន់ដែលអាចចែករំលែកទៅបងប្អូនដែលអត់បានចូលរួមថ្ងៃនេះដូចជាបងប្អូនឃើញអញ្ចឹងគឺ space យើងទូចមែនតើហើយជាទូទៅយើងចង់ឲ្យ show យើងទូចហ្នឹង on purpose ដើម្បីឲ្យមាន intimate ហើយនឹងការនិយាយគ្នាឲ្យមានភាពចិត្តដិតអញ្ចឹងដើម្បីឲ្យ maximize impact នឹងបានតើតើយើង record the whole show ហើយយើងshare ទៅ social media អញ្ចឹងកុំឲ្យខាតពេលយូរយើងនឹងបោះstage នេះទៅឲ្យ MC ដើម្បីអញ្ជើញវាគ្មិនយើងឡើងសូមអរគុណចាអរគុណបងជេឥឡូវនេះខ្ញុំសូមអញ្ជើញវាគ្មិនទាំង3រូបរបស់យើងមកកាន់វេទិកាចាចាសូមស្វាគមន៍បងវាគ្មិនទាំង3រូបអនុញ្ញាតឲ្យនាងខ្ញុំបានណែនាំបងវាគ្មិនទាំង3រូបរបស់យើងចានៅក្នុងថ្ងៃនេះយើងមានវាគ្មិនទី1របស់យើងដែលមានឈ្មោះថាបងធៀមរមនីដែលបងស្រីគឺជានាយិកាទំនាក់ទំនងគូភាគីនិងជាប្រធានគ្រប់គ្រងតំបន់នៃធនាគារ ABA Bank ចាសូមស្វាគមន៍បងវាគ្មិនទី2របស់យើងគឺបងកាំងតងីដែលបងប្រុសគឺជាប្រធាននាយកដ្ឋានទំនាក់ទំនងនៃសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាចាសូមស្វាគមន៍បងហើយជាចុងក្រោយយើងមានបងស៊ូហ្សូលីដាដែលបងគឺជានាយកគ្រប់គ្រងនៃ Prestige Consulting ហើយថ្ងៃនេះដែរបងមិនត្រឹមតែជាវាគ្មិនដែលចែករំលែកចំណេះដឹងនិងបទពិសោធន៍ដល់បងប្អូនទេក៏បងក៏ជា moderator សម្រាប់ការពិភាក្សានេះផងដែរចាសូមស្វាគមន៍បងចាដើម្បីកុំឲ្យខាត់ពេលវេលាយូរខ្ញុំសូមផ្ទេរវេទិកាទៅកាន់បងសូលីដាបងសូមអញ្ជើញចាជំរាបសួរទាំងអស់គ្នាថ្ងៃនេះយើងនិយាយជាភាសាខ្មែរមិញខ្ញុំអត់បានឮថាខាងអ្នកដែលគាត់ចូលរួមទាំងអស់គាត់បានទទួលបានតំណែងអីគេខ្លះពីអ្នករៀបចំកម្មវិធីប៉ុន្តែបើតាមយើងបានពិភាក្សាគ្នាពីមុនមកគឺយើងចាប់ចូលកិច្ចពិភាក្សាតែម្ដងមែនទេចាអញ្ចឹងថ្ងៃនេះប្រធានបទគឺយើងនិយាយអំពីដែលយើងហៅជាអង់គ្លេសថា personal finance អញ្ចឹងមុននឹងយើងពិភាក្សាគ្នានៅលើវេទិកាខ្ញុំសូមសាកសួរទៅទស្សនិកជនក៏អ្នកដែលគាត់ចូលរួមទាំងអស់ថាតើពាក្យ personal finance ឬក៏ការគ្រប់គ្រងហិរញ្ញវត្ថុផ្ទាល់ខ្លួនហ្នឹងមានន័យថាម៉េចចំពោះខ្លួនឯងជាខ្ញុំសូមអាចពី3នាក់អីសូមបើអាចបានជាក់ថាក្រុមការងារមានមីក្រូឬក៏អត់ទេអូ
នេះគាត់ បងសួស្តីអ្នកទាំងអស់គ្នាអរគុណសម្រាប់សំណួរអញ្ចឹងសម្រាប់ personal financial យើងអាចនិយាយបានថាចំណេះដឹងហិរញ្ញវត្ថុផ្ទាល់ខ្លួនឬក៏ការរៀបចំលុយកាក់ផ្ទាល់ខ្លួនពី perspective របស់ខ្ញុំគឺប៉ុណ្្នឹងបង Thank you អរគុណច្រើនចាអរគុណសូម2អ្នកទៀតអាចជួយសម្រាយលើសពីនឹងថែមទៀតទៅអ្នកណាក៏បានដែរអាចជួយលើកដៃចឹងក្រុមការងារគាត់អាចជួយជូនមីក្រូបាន សួស្តីបង ចាសួស្តី សម្រាប់ខ្ញុំ personal finance ហ្នឹងខ្ញុំគិតថាគឺជាការគ្រប់គ្រងទៅលើបែបហិរញ្ញវត្ថុផ្ទាល់ខ្លួនដែលមានដូចជាចំណាយចំណូលការសន្សំការវិនិយោគឬក៏ទៅលើ financial planning ដូចជាការទិញហិរញ្ញវត្ថុអីចឹងហ៎បងអរហើយបង ចាអរគុណច្រើនមានម្នាក់ទៀតទេសូមម្នាក់ទៀតខាងនេះចាសូមជើញ អរគុណច្រើនបងផងសម្រាប់ខ្ញុំវិញ personal finance ខ្ញុំគិតថាតកតងជាមួយនឹងផ្លូវអារម្មណ៍នៃការយើងចាក់ចំណាយទៅលើការចំណាយការសន្សំនិងគិតពីហិរញ្ញវត្ថុទៅថ្ងៃអនាគតមានជាការត្រៀមខ្លួនសម្រាប់ព្រឹត្តិការណ៍ធំណាមួយដូចជាទិញផ្ទះរៀបការហើយជាមួយនឹងយើងគិតពីស្ថានភាពហិរញ្ញវត្ថុទៅថ្ងៃអនាគតរបស់យើង ចាអរគុណច្រើនចាអរគុណអញ្ចឹងខ្ញុំសូមបកទៅកាន់វាគ្មិនរបស់យើងនៅលើវេទិកាទាំងអស់គ្នាវិញអញ្ចឹងសូមចង់ដឹងពីយោបល់របស់បងធងីមុនគេចា personal finance ឬក៏ការគ្រប់គ្រងហិរញ្ញវត្ថុហ្នឹងមានន័យយ៉ាងម៉េច បាទអរគុណការពិតថ្ងៃហ្នឹងខ្ញុំរៀង surprise ដោយសារតែមើលឃើញអ្នកចូលរួមជាពិសេសមានយុវជនច្រើន reflect មើលខ្លួនឯងវ័យ25 26អីហើយកាលហ្នឹងមិនទាន់លុយកាក់អីមិនទាន់ទៅចាប់អារម្មណ៍ផងអញ្ចឹងថ្ងៃនេះខ្ញុំសប្បាយចិត្តមែនតើដែលឃើញយុវជនជាពិសេសអ្នកនៅក្នុងវ័យក្មេងៗហ្នឹងចាប់ដើមចង់ដឹងស្វែងយល់ពីរឿងហិរញ្ញវត្ថុហ្នឹង ពីព្រោះកាលណាយើងចាប់ដើមយល់ដឹងយើងចាប់ដើមអនុវត្តរឿង finance កាន់តែបានឆាប់វាជួយឲ្យយើងសម្រេចគោលដៅហិរញ្ញវត្ថុយើងកាន់តែលឿននៅក្នុងវ័យបន្តបន្ទាប់ទៅក្នុងជីវិតយើងហើយកន្លងមកក៏មានការសិក្សាស្រាវជ្រាវមួយចំនួនដែលបង្ហាញថាប្រជាជនកម្ពុជាជាមានពិន្ទុចំណេះដឹងផ្នែកហិរញ្ញវត្ថុនោះទាបជាងគេមែនតើនៅក្នុងចំណោមអាស៊ានណាបើខ្ញុំចាំមិនខុសទេពិន្ទុយើងដូចជាបានតែ 18% ឯង យ៉ាងណាបើយើងមើលប្រវត្តិសាស្ត្រយើងសង្គ្រាមស៊ីវិលបលាយពូជសាសន៍អីការកាប់សម្លាប់ហ្នឹងក៏វាអាចជាមូលហេតុមួយដែលធ្វើឲ្យយើងមានបញ្ហាចំណេះដឹងនឹងខ្លះដែរតែយ៉ាងណាការចូលរួមថ្ងៃនេះវាជាសញ្ញាមួយវិជ្ជមានមែនទែនដែលបង្ហាញថាពេលទៅខាងមុខខ្ញុំជឿជាក់ថារឿងចំណេះដឹងហិរញ្ញវត្ថុក្នុងចំណោមជាពលរដ្ឋខ្មែរយើងនឹងមានភាពប្រសើរឡើងលឿនបកទៅរឿងជូលីសួរថាស្អីគេជា personal finance ឬក៏ហិរញ្ញវត្ថុផ្ទាល់ខ្លួនខ្ញុំសូមឆ្លើយតាមបែបសាមញ្ញចំណេះដឹងហិរញ្ញវត្ថុផ្ទាល់ខ្លួនគឺសំដៅទៅលើសមត្ថភាពក្នុងការគ្រប់គ្រងរឿងលុយកាក់បុគ្គលម្នាក់ដែលអាចធ្វើឲ្យគាត់គ្រប់គ្រងលុយកាក់ហ្នឹងប្រកបដោយទំនុកចិត្តដែលគាត់មាន confidence ក្នុងការគ្រប់គ្រងហ្នឹងអញ្ចឹងនៅពេលណាដែលយើងនិយាយរឿងហិរញ្ញវត្ថុផ្ទាល់ខ្លួនដូចអ្នកចូលរួមយើងបាននិយាយអញ្ចឹងគឺថាយើងនិយាយពីរឿងផែនការអន្សំយើងរៀនពីផែនការចំណាយយើងរៀនពីសុខុមាលភាពហិរញ្ញវត្ថុយើងរៀនពីការវិនិយោគយើងរៀនពីការគ្រប់គ្រងបំណុលយើងរៀនពីការដាក់គោលដៅហិរញ្ញវត្ថុអីជាដើមហ្នឹងដែលបើឲ្យថាពិបាកយល់ក៏មិនជាពិបាកយល់ពេកដែរប៉ុន្តែមានអ្នកខ្លះគាត់យល់មានចំណេះដឹងហើយប៉ុន្តែមិនទាន់បានអនុវត្តទេអានេះជាដំណាក់កាលមួយទៀតដែលអ្នកខ្លះគាត់យល់ទាំងអស់ប៉ុន្តែសួរថាតើគាត់យកមកអនុវត្តនៅក្នុងជីវិតប្រចាំថ្ងៃគាត់ហ្នឹងបានប៉ុណ្ណាគឺអានេះជាបញ្ហាប្រឈមមួយដែលយើងមើលឃើញថានៅមានចំណុចខ្វះខាតច្រើនជាក់ស្ដែងខ្ញុំខ្លួនឯងខ្ញុំធំឡើងក្នុងគ្រួសារមួយដែលម៉ាក់ប៉ាអ្នករស់ស៊ីធម្មតានៅតាមខេត្តទេប៉ុន្តែអាចនិយាយបានថាស្ថានភាព finance ក្នុងគ្រួសារមិនជាពិបាកដូចគេទូទៅទេមិនជាអ្នកមានទេប៉ុន្តែគ្រាន់ថាក៏មិនពិបាកដែរអញ្ចឹង
តាំងពីតូចដល់ធំដឹងក្តីសូម្បីតែចេញធ្វើការហើយក៏ខ្ញុំអត់ដែលគិតរឿង finance នឹងដែរហើយប្រហែលជាមកពីអាចថាមកពីម៉ាក់ខ្ញុំជាអ្នកដែលរឿងបកកែ finance ហ្នឹងគាត់អត់ដែលរៀនបានច្រើនទេប៉ុន្តែគាត់រៀងមាន discipline ល្អក្នុងការចាត់ចែងលុយកាក់ហ្នឹងគឺថាគាត់ចាត់ចែងឲ្យខ្ញុំហ្មងអញ្ចឹងនៅពេលដែលខ្ញុំចេញធ្វើការដំបូងប្រាក់ខែគាត់ឲ្យខ្ញុំទេប្រាក់ខែគាត់យកប៉ុន្តែមិនមែនយកទៅនេះណាគាត់យកទៅសន្សំឲ្យខ្ញុំចំណាយរបស់ខ្ញុំទាំងប្រមាណគាត់អ្នកចេញដល់ពេលអញ្ចឹងខ្ញុំអត់ខ្វល់អត់ដែរយកចិត្តទុកដាក់រឿង finance រឿងអីហ្នឹងទេដូចខ្ញុំប្រាប់អញ្ចឹងថា25 26អត់តដឹងទេជាចំណុចបត់ពិសោធន៍តខ្លួនដែលខ្ញុំចាប់ដើម awake ណាដឹងថាខ្ញុំមានបញ្ហារឿង finance ហើយគឺនៅពេលមួយដែលពេលហ្នឹងខ្ញុំចាប់ដើមមានចំណូលមានអីហើយចេញធ្វើការប្រហែលជា10ឆ្នាំហើយមានប៉ុន្តែធ្វើការពេលហ្នឹងចំណងហ្នឹងប្រាក់ខែអត់ច្រើនទេចំណាយសឹងថាมันអាចគ្រប់គ្រងណាប៉ុន្តែពីមួយឆ្នាំទៅឆ្នាំប្រាក់ខែយើងកើនរហូតដល់ពេលមួយខ្ញុំបរៀន part time នៅបរៀនភាសាអង់គ្លេស part time នៅសាលាមួយហើយក៏គេប្រមូលលេងតុងទីនហើយខ្ញុំក៏អត់យល់ដែរអាតុងទីនហ្នឹងគេប្រាប់មិនក៏អត់យល់ដែរប៉ុន្តែមេហ្នឹងជាមនុស្សដែលចិត្តដិតស្គាល់គ្នាអ្នកលេងក៏ស្គាល់គ្នាហ្នឹងក៏ចេះតែចូលរួមលេងមួយគេទៅដល់ពេលកាលហ្នឹងមកក្បាល$50គ្នាដូចជា10 11នាក់ឯងហើយនៅពេលដែលសល់ចុងក្រោយហ្នឹងខ្ញុំអ្នកដេញទី2ខ្ញុំអ្នកទី2បន្ទាប់ខ្ញុំគេប្រាប់ថាអ្នកដេញដល់ពេលហើយព្រោះសល់មិនតែ2នាក់ហ្នឹងទេដែលនៅរស់ហោះម្នាក់ទៀតគាត់ចាំយកក្រោយគេអញ្ចឹងក៏ដេញមកបានលុយពេលហ្នឹងបាន$500អ្វីដែលខ្ញុំបាន$500ហ្នឹងពឹបគឺខ្ញុំមានអារម្មណ៍ថាដូចភ្ញាក់ខ្លួនតែម្ដងថាចំខ្ញុំចេញធ្វើការប្រហែលជា10ឆ្នាំហើយចេះរកលុយប្រហែលជា10ឆ្នាំហើយបើខ្ញុំកុំតែខ្ញុំលេងតុងទីនហ្នឹងខ្ញុំប្រហែលជាគ្មានអាលុយ$500ហ្នឹងទៅទៀតអញ្ចឹងនេះជាចំណុចចាប់ដើមដែលខ្ញុំដូចភាសាគេថាខ្មោចទំដឹងខ្លួនណាហើយបន្ទាប់ពីហ្នឹងមកខ្ញុំចាប់ដើមរៀនយកចិត្តទុកដាក់រហូតដល់ប្រហែលឆ្នាំបន្ទាប់ទៀតមកខ្ញុំបានធ្វើការនៅក្នុងអង្គការមួយដែលធ្វើការតាក់ទងទៅនឹងចំណេះដឹងហិរញ្ញវត្ថុនេះដែលយើងចុះបរិញ្ញាសហគមន៍ហើយនៅពេលហ្នឹងហើយដែលខ្ញុំចាប់ដើមប្រមូលបង្កើនចំណេះដឹងហិរញ្ញវត្ថុហើយសួរខ្លួនឯងថាហេតុអីបានជាយើងបរិញ្ញាគេក្នុងគម្រោងប៉ុន្តែអត់អនុវត្តខ្លួនឯងអញ្ចឹងពេលហ្នឹងខ្ញុំចាប់ដើមយកអ្វីដែលរៀនអ្វីដែលចេះហ្នឹងយកមកសារអនុវត្តខ្លួនឯងហើយខ្ញុំអាចនិយាយថាចាប់ពីពេលនោះហើយដែលជាពេលដែលខ្ញុំចាប់ដើមមាន discipline រឿង finance ខ្ញុំចាប់ដើមគ្នាយើងដែលជួបបទពិសោធន៍ថាចិត្តដល់ថ្ងៃបើកប្រាក់ខែមានអ្នកឆ្លងកាត់បទពិសោធន៍ហ្នឹងឯងអារម្មណ៍ចិត្តដល់ថ្ងៃបើកប្រាក់ខែមានអារម្មណ៍មិនដែរសប្បាយហ៎អត់មានអារម្មណ៍ថាពិបាកនៅសល់ប្រហែលថ្ងៃទៀតបើអត់មានលុយអាហ្នឹងឯងជា symptom ជារោគសញ្ញាថា you have problem with your finance អូខេអញ្ចឹងពីមុនពេលដែលខ្ញុំចាប់ដើមយកអាហ្នឹងមកអនុវត្តអាចុងខែអីហ្នឹងច្រើនតែមានបញ្ហារឿងលុយកាក់ណាប៉ុន្តែបន្ទាប់ពីយើងយកអាហ្នឹងមកអនុវត្តទៅគឺយើងលែងមានបញ្ហាហ្នឹងទៀតហើយបើក៏ហើយ that's not a problem anymore អញ្ចឹងដោយសារតែបទពិសោធន៍នេះហើយបានជាក្នុងរយៈពេលប្រហែលជា10ឆ្នាំចុងក្រោយនេះខ្ញុំចាប់អារម្មណ៍លើរឿងហ្នឹងខ្ញុំចំណាយពេលច្រើនធ្វើកិច្ចការទៅលើរឿងអប់រំចំណេះដឹងហិរញ្ញវត្ថុបាទអរគុណសូមអញ្ជើញបងអរគុណច្រើនលោកតុងងីដែលសារជាក់ស្ដែងទៅគាត់បានរៀបរាប់ចង់អស់ទៅហើយពីតើអ្វីទៅហៅថា personal financial management អ្វីទៅជាការគ្រប់គ្រងហិរញ្ញវត្ថុផ្ទាល់ខ្លួនតាមពិតចាតាមពិតខ្ញុំសូមសង្ខេបប្រហែលជាបន្ថែមឬក៏អាចទៅចែកខ្លីបន្ថែមទៀតថាតាមពិតការគ្រប់គ្រងហិរញ្ញវត្ថុផ្ទាល់ខ្លួនបើយើងនិយាយឲ្យស្រួលស្ដាប់គឺជាការគ្រប់គ្រងលុយនឹងតែម្ដងឬក៏គេហៅថាយើងអត់យល់ថាតើលុយចាអធិស្ឋានផងបើកឆាកឡើងដូចរ៉ាប់រួលចាអញ្ចឹងមែនតើទៅការគ្រប់គ្រងហិរញ្ញវត្ថុផ្ទាល់ខ្លួនគឺបានន័យតែពីររឿងទេខ្លីៗតើយើងត្រូវយល់ថាតើលុយតើ how does it work and how do we manage it
ចឹងតើវា work យ៉ាងម៉េចហើយតើយើងគ្រប់គ្រងវាដោយរបៀបណាអញ្ចឹងជាក់ស្ដែងតើពិតអ្វីដែលសំខាន់គឺខ្ញុំគិតថាសពថ្ងៃសកម្មភាពពួកយើងទាំងអស់គ្នានឹងទោះបីជាយើងសិក្សាទោះបីជាយើងធ្វើការទោះបីជាយើងរស់នៅធ្វើសកម្មភាពអ្វីទាំងអស់រាល់សកម្មភាពយើងសពថ្ងៃនេះគឺមានផលប៉ះពាល់ហិរញ្ញវត្ថុដូច្នេះហើយបានជា personal financial management នឹងគឺសំខាន់ណាស់រៀងរាល់ឥឡូវខ្ញុំឧទាហរណ៍ដូចជាយើងនិយាយពី personal financial management corporate financial management public financial management มันមានអ្វីខុសគ្នាទេតាមពិតជាគោលរួមគឺបានន័យថាអ្វីទាំងអស់សកម្មភាពរបស់យើងទាំងអស់គឺមានគោលដៅមួយដែលប៉ះពាល់នឹងផ្នែកមានផលប៉ះពាល់ជាមួយនឹងផ្នែកហិរញ្ញវត្ថុដូច្នេះហើយបានជានឹងខ្ញុំឃើញថាគេហៅថា financial literacy ឬក៏គេហៅថាចំណេះដឹងផ្នែកហិរញ្ញវត្ថុនេះសំខាន់ណាស់ហើយវាត្រូវចាប់ផ្ដើមពីបុគ្គលទៅដូច្នេះហើយបានជា personal financial management ហ្នឹងគឺមានសារៈសំខាន់ណាស់ហើយយើងឃើញខ្ញុំដំបូងឡើយខ្ញុំសូមអរគុណ platform កម្មវិធី The Platform នៅក្នុងការអញ្ជើញពួកយើងទាំង3នាក់វាគ្មិនទាំង3នាក់ក្នុងការចែករំលែកបទពិសោធន៍ចំណេះដឹងផ្សេងព្រោះតាមពិតទៅនេះគឺជាសកម្មភាពជួយខ្លាំងណាស់ព្រោះវាជាផ្នែកមួយជួយការអប់រំផ្នែកប្រព័ន្ធគេហៅថា financial literacy ចំណេះដឹងផ្នែកហិរញ្ញវត្ថុព្រោះកាលណាយើងមានចំណេះដឹងផ្នែកហិរញ្ញវត្ថុដូចលោកតុងងីគាត់មានប្រសាសន៍ខាងដើមអញ្ចឹងតាម data យើងគឺ 18%អញ្ចឹងប្រសិនបើក្នុងករណីដែលយើងទាំងអស់គ្នាមាន financial literacy មានចំណេះដឹងហិរញ្ញវត្ថុកាន់តែល្អនៅពេលហ្នឹងយើងនឹងធ្វើឲ្យការគ្រប់គ្រងហិរញ្ញវត្ថុរបស់យើងបានល្អធ្វើឲ្យយើងមានសេដ្ឋកិច្ចតខ្លួនល្អដែលនឹងអាចចូលរួមចំណែកទៅជាសេដ្ឋកិច្ចរបស់សង្គមនិងជាតិយើងនឹងបានល្អដែរហើយនាងខ្ញុំក៏មានការថ្លែងអំណរគុណដែរព្រោះខ្ញុំគិតថាដូចជាខាងប្រទេសយើងទាំងមូលខាងរដ្ឋាភិបាលក្តីឬខាងស្ថាប័នពាក់ព័ន្ធដូចជា regulator ខាងធនាគារជាតិនិងដូចជាដោយសារនាងខ្ញុំមកពី ABA ក៏ធ្លាប់បានធ្វើ financial literacy program ដែរជិះទៅនឹង student ទៅនឹងអ្នកសិស្សសានុសិស្សនៅដល់ខេត្តជាយក្រុងដែលគាត់ខ្សត់ខ្សោយឬក៏គាត់មាន access តិចទៅនឹងទៅ education ណាចាហើយមួយទៀតខ្ញុំសូមបញ្ជាក់មួយទៀតថា personal financial management សំខាន់មួយទៀតត្រង់ថាការយើងនៅរៀនពីថ្នាក់ទី1រហូតដល់ថ្នាក់ទី12ខ្ញុំគិតថាយើងប្រហែលជាអត់មាន subject ណាបង្រៀនយើងថាតើយើងត្រូវគ្រប់គ្រងលុយកាក់របៀបណាមែនទេខ្ញុំមានអារម្មណ៍ថាអត់ដែលរៀនទេនៅក្នុងហ្នឹងណាហើយនាងខ្ញុំផ្ទាល់តាមពិតខ្ញុំមាន subject field ខ្ញុំគឺខាង finance bachelor degree ក្នុង accounting ហើយ master degree ពី Fulbright ខាង finance ហើយខ្ញុំអាចប្រាប់ផ្ទាល់ពីបទពិសោធន៍ខ្ញុំគឺនៅពេលដែលចេញពី finance ហ្នឹងបាន master degree ហើយពីសហរដ្ឋអាមេរិកមកហ្នឹងខ្ញុំអាចប្រាប់គ្នាយើងទាំងអស់គ្នាបានថាខ្ញុំអត់ financial literate ទេខ្ញុំទៅនឹង គិតថា partly ទៅនឹង get exposed មក financial literate ហ្នឹងចេះដឹងពីចំណេះជំនាញហិរញ្ញវត្ថុហ្នឹងទាល់តែមកធ្វើការនៅធនាគារដែរទេហើយអញ្ចឹងតើ financial literate គេហៅថាចំណេះដឹងផ្នែកហិរញ្ញវត្ថុឬក៏គេហៅថាចំណេះដឹងហិរញ្ញវត្ថុផ្ទាល់ខ្លួនហ្នឹងតើចង់សួរថាតើវាធ្វើការយ៉ាងម៉េចហេតុអីបានយើងគិតថាយើងមានknowledge និង degree មកហើយនៅតែមិនយល់ពីអាហ្នឹងណាពីព្រោះសួរថាតើយើងដឹងថា credit management debt management កម្ចីអីផ្សេងហ្នឹងតើការប្រាក់គេកណនាមិនឬមិនអត់យល់ទេការនៅរៀនវាអត់មាន course ណាដែលឲ្យយើងគិតថាតើយើងត្រូវគ្រប់គ្រងលុយរបៀបម៉េចយើងត្រូវវិនិយោគរបៀបម៉េចយើងធ្វើយ៉ាងម៉េចដើម្បីការពាររិះហានិភ័យអីផ្សេងអញ្ចឹងអាទាំងអស់ហ្នឹងគឺឬយើងវិនិយោគលុយយើងយ៉ាងម៉េចដូច្នេះនេះជារួមមកគឺជាpersonal financial management ហើយខ្ញុំមានមោទនភាពដែរដែលគ្នាយើងទាំងអស់គ្នាមាន access so early quite early ព្រោះយើងអាចថានៅក្មេងៗយើងអាចមានកម្មវិធីរបៀបនេះច្រើនដែលខាងប្រទេសយើងទាំងមូលខាងស្ថាប័នឯកជនធនាគារស្ថាប័នធនាគារនិងThe Platform យើងថ្ងៃនេះបានចូលរួមចំណែកណាអញ្ចឹងខ្ញុំសង្ឃឹមថាពេលចប់កម្មវិធីនេះគឺជាគ្រាន់តែជាការចាប់ផ្ដើមដែលយើងអាចនឹងស្គាល់ពី personal financial management ហើយយើង explore ថែមទៅលម្អិតថែមទៀតតាមយើងរៀងខ្លួនដើម្បីយើងអាច explore ឲ្យកាន់តែល្អប្រសើរដើម្បីជួយឲ្យយើងជាតិយើងបានល្អប្រសើរដែរព្រោះដូចខ្ញុំនិយាយពីមុនអញ្ចឹងគឺ individual wealth
is a nation wealth អញ្ចឹងបើសិនជាយើងអាចគ្រប់គ្រងហិរញ្ញវត្ថុបានល្អសេដ្ឋកិច្ចបានល្អជាតិយើងសេដ្ឋកិច្ចយើងក៏បានល្អដែរចា៎សូមអរគុណ អរគុណច្រើនបងតងីបងរមនីសម្រាប់ខ្ញុំវិញបទពិសោធន៍ខ្ញុំគឺពាក់ព័ន្ធទៅនឹងហិរញ្ញវត្ថុហើយនឹងវិនិយោគចំតែម្ដងពិសេសពាក់ព័ន្ធទៅនឹងការគ្រប់គ្រងហិរញ្ញវត្ថុហើយនឹងវិនិយោគនៅក្នុងក្រុមហ៊ុនរួមទាំងក៏មានធ្លាប់ធ្វើការជាមួយនឹង tech startup ដែរទាំង startup ដែលគាត់ចាប់ផ្ដើមពីតូចទៅរហូតដល់ក្រុមហ៊ុនធំៗគឺសិតតែត្រូវការ manage ឬការគ្រប់គ្រងហិរញ្ញវត្ថុទាំងអស់ដូចគ្នាជាមួយនឹងឯកជនយើងខ្លួនឯងផ្ទាល់បើយើងនិយាយអំពីគោលការណ៍នៅក្នុងការគ្រប់គ្រងហិរញ្ញវត្ថុស្រៀងគ្នាបើប្រៀបធៀបជាមួយនឹងការគ្រប់គ្រងបើប្រៀបធៀបជាមួយនឹងការគ្រប់គ្រងហិរញ្ញវត្ថុផ្ទាល់ខ្លួនឧទាហរណ៍ដូចជាយើងត្រូវដឹងថាចំណូលយើងប៉ុន្មានចំណូលយើងប៉ុន្មានចំណាយយើងប៉ុន្មានហើយបើសិនបើយើងសម្រេចចិត្តយកលុយយើងនេះយកទៅដាក់វិនិយោគតើយើងទៅរួចអត់មានផលប្រយោជន៍អីបានមកយើងវិញហើយចុះបើមានហានិភ័យឬយើងគ្រប់គ្រងយ៉ាងម៉េចទាំងអស់ហ្នឹងហើយដែលអាចជាផលប្រយោជន៍សម្រាប់មនុស្សមួយចំនួនហើយក៏អាចជាបញ្ហាដែរបើយើងសម្រេចចិត្តខុសអញ្ចឹងមិញដោយសារបងតងីហើយបងរមនីគាត់បានបញ្ជាក់បានច្រើនណាស់ហើយអញ្ចឹងខ្ញុំសូមចូលទៅចំណុចបន្តទៀតយើងអាចចូលទៅនិយាយអំពីការវិនិយោគហើយណាការសន្សំតែម្ដងទៅពីព្រោះថ្ងៃនេះគឺយើងនិយាយអំពី4ចំណុចធំមានការវិនិយោគការសន្សំហើយមួយទៀតគឺយើងនិយាយអំពីបំណុលការគ្រប់គ្រងបំណុលហើយនឹងការគ្រប់គ្រងគេហៅ credit health ណាអាហ្នឹងបើយើងនិយាយភាសាខ្មែរអធិស្ឋានខ្ញុំប្រហែលជាអាចបកខុសឬក៏មិនអីប៉ុន្តែ credit health ខ្ញុំគិតថាគ្នាយើងភាគច្រើនគឺគាត់យល់ហើយអញ្ចឹងឥឡូវយើងនិយាយអំពីការវិនិយោគហើយនិងការសន្សំខ្ញុំសូមចាប់ផ្ដើមពីការសន្សំមកវិញព្រោះការវិនិយោគវាអាចវាមានប្រភេទវិនិយោគផ្សេងៗគ្នាអញ្ចឹងពាក់ព័ន្ធទៅនឹងរឿងសន្សំតើយើងជាវាគ្មិនទាំងអស់នៅលើវេទិកាហ្នឹងតើយើងអាចផ្ដល់ជាយោបល់ខ្លះបានអត់ថាវិធីសន្សំហ្នឹងវិធីយ៉ាងម៉េចមិនមែនបានន័យថាសន្សំថាយើងចេះបានលុយមកយកទៅទុកទេព្រោះតាមលំដាប់មនុស្សទាំងអស់គ្នាសុទ្ធតែមានចំណាយទាំងអស់អញ្ចឹងតើយើងមានវិធីសាស្ត្រអីនៅក្នុងការសន្សំអញ្ចឹងខ្ញុំសូមពីបងតុងនេះមកមុនប្រហែលជាខ្ញុំអាចសុំសួរគ្នាយើងថាថ្ងៃម៉ានអ្នកអីដែលមានការសន្សំទៀងទាត់ណាអាចលើកដៃបានទេដែលសន្សំទៀងទាត់ហ្មងបាទអូខេប្រហែលជា 25% ដែរ1/4អូខេចុះម៉ានអ្នកដែលដឹងថារាល់ខែនេះមួយខែចាយប្រហែលប្រមាណណាវាមិនអាចមិនបាច់ secret ដឹង 100% បានអាច estimate ថាត្រូវបាន 90% ទេអូខេបាទប្រហែលជា1/3ដែរអូខេខ្ញុំចាំបាននៅមុនពេល COVID នៅពេលដែលសេដ្ឋកិច្ចល្អមានការផ្សព្វផ្សាយអប់រំជាច្រើនដែលការពិតគាត់និយាយមិនខុសទេប៉ុន្តែបើអ្នកអត់យល់បរិបទវានឹងคล้ายជារឿងខុសនៅពេលដែលគេនិយាយថា saving is stupid ការសន្សំលុយគឺជារឿងល្ងងខ្លៅដោយគាត់លើកយកហេតុផលថា inflation អញ្ចឹងយើងយកលុយទៅសន្សំដាក់ធនាគារគាត់ថាបានការប្រាក់ប្រមាណហើយមួយឆ្នាំ inflation វា2កន្លះ3កន្លះ%អញ្ចឹងអាលុយយើងដែលមានឧទាហរណ៍យើងមាន$100ឆ្នាំក្រោយបន្ទាប់បើ inflation 2% កន្លះឆ្នាំបន្ទាប់លុយយើងនឹងសល់តែ$97.5 កន្លះទេអញ្ចឹងគាត់និយាយអញ្ចឹងត្រូវក៏ប៉ុន្តែអ្នកដែលនិយាយពាក្យហ្នឹងអ្នកដែលគួរយកទ្រឹស្ដីហ្នឹងមកប្រើទាល់តែអ្នកមានលក្ខខណ្ឌមួយអ្នកបានសន្សំទៀងទាត់ហើយអ្នកដែលចេញទៅរកស៊ីទៅវិនិយោគដោយមិនមានទម្លាប់ក្នុងការសន្សំទៅមុនទេគឺប្រៀបដូចជាការធ្វើផ្ទះមួយដែលគ្រឹះខ្សោយអញ្ចឹងធ្វើផ្ទះមួយដែលគ្រឹះអត់រឹងមាំអញ្ចឹងហើយបរិបទបច្ចុប្បន្ននេះគឺជាឧទាហរណ៍មួយដែលឲ្យបងប្អូនបានយល់ពីបញ្ហានេះដែលជា
ដែលជាផុសតាងនៅក្នុងសង្គមជាក់ស្ដែងមានអ្នករកស៊ីមានលុយបត់ពិសោធន៍រកស៊ីរាប់ឆ្នាំប៉ុន្តែបច្ចុប្បន្ននេះមានបញ្ហាកើតឡើងអ្នកខ្លះចូលគុកអ្នកខ្លះមានរឿងគេជេរពេញបណ្ដាញ Facebook សង្គមហើយពេលខ្លះយើងសឹងតែអត់ជឿថាអ្នកខ្លះគាត់មិនមែនអ្នកទៅរកស៊ីថ្មីទេគាត់រកស៊ី10-20 ឆ្នាំហើយគាត់ធ្លាប់ឆ្លងកាត់អាវិបត្តិអរញ្ញធុឆ្នាំ2008ហើយប៉ុន្តែមកដល់ពេលបរិបត្តិនេះគាត់បែរជាធ្លាក់ចូលដៅនឹងទៅទៀតអញ្ចឹងអានេះជាឧទាហរណ៍មួយដែលបង្ហាញថាការវិនិយោគការរកស៊ីវាជារឿងល្អនៅក្នុងចំណេះដឹងហិរញ្ញវត្ថុគឺមាននិយាយពីចំណុចហ្នឹងក៏ប៉ុន្តែមុននឹងអ្នកឯងចាប់ផ្ដើមដល់ចំណុចហ្នឹង you have to start with saving ហើយអ្នកនៅវ័យក្មេងៗអញ្ចឹងចេះជាពិសេសក្រុម30ហ្នឹងគឺអត់ឲ្យតម្លៃ saving ទេគិតថាសន្សំធ្វើអី enjoy life ប៉ុន្តែកុំភ្លេចណាបើសិនជាយើងស្វែងយល់ពីរឿង compound interest ណាthe early you start the early you reach your goal ជឿមកអ្នករងថ្ងៃធ្វើការមានប្រាក់ខែអូខេច្រើនប្រហែលជាពាក់កណ្ដាលជឿបើសិនជាខ្ញុំឲ្យដកមួយខែតែ$1សមទេក្នុងរយៈពេល20ឆ្នាំលុយនឹងអាចកើនដល់$1 លានប៉ុន្តែត្រូវភ្ជាប់លក្ខខណ្ឌមួយទៀតជឿអត់បើជឿទៅផ្ទះវិញ take យក Excel ទៅអូសរូបមន្តណាមួយខែដកបញ្ចូលអន្សំតែ$1ប៉ុន្តែលក្ខខណ្ឌមួយទៀតគឺធ្វើម៉េចឲ្យលុយហ្នឹង grow 3% រៀងរាល់ខែក្នុងរយៈពេល20ឆ្នាំលុយហ្នឹងនឹងកើនដល់$1 លានបើអត់ជឿទេអាចទាញ Excel អូសណាអញ្ចឹងនេះជាឧទាហរណ៍មួយដែលមនុស្សអត់ចាប់អារម្មណ៍ទេពីរឿងអា compound interest ហ្នឹងពេលដែលយើងចាប់ដើមដំបូងអាការអន្សំអាលុយ grow យើងគឺមើលទៅឃើញ slow ហ่ะប៉ុន្តែនៅពេលដែលវាចូលឆ្នាំទី20ទី30ទៅនឹងឃើញ magic វាកើតឡើងលុយហ្នឹងវាកើនឡើងលឿនមែនតើអញ្ចឹងបើសិនជាយើងមានទម្លាប់ក្នុងការសន្សំខ្លះចេះយកពេលខ្លះទៅសិក្សាពីការវិនិយោគធ្វើម៉េចឲ្យលុយនឹងកើនឡើងវានឹងជួយយើងឲ្យឈានទៅដល់គោលដៅហិរញ្ញវត្ថុអញ្ចឹងនៅពេលដែលនិយាយមិញដូចរមនាលើកឡើងអញ្ចឹងយើងនិយាយពីការគ្រប់គ្រងលុយយើងធ្លាប់ឮហើយថាលុយជាអ្នកបម្រើដ៏ល្អប៉ុន្តែជាចវាយដល់អាក្រក់ត្រូវទេagree អត់ពាក្យហ្នឹងបាទអញ្ចឹងនេះហើយជាកត្តាដែលចាំបាច់ដែលយើងត្រូវរៀន personal finance ការគ្រប់គ្រងហិរញ្ញវត្ថុខ្លួនឯងហ្នឹងដើម្បីអីដើម្បីយើងគ្រប់គ្រងលុយកុំឲ្យគ្រប់លុយមកគ្រប់គ្រងយើងណាកុំធ្វើជាទាសករលុយអញ្ចឹងនៅពេលដែលយើងនិយាយពីចំណេះដឹងហិរញ្ញវត្ថុយើងនឹងនិយាយពីគោលដៅហិរញ្ញវត្ថុមើលបងសន្សំធ្វើ budgeting ធ្វើផែនការចំណាយវិនិយោគហ្នឹងដើម្បីអីយើងត្រូវមានគោលដៅស្អីគេជាគោលដៅហិរញ្ញវត្ថុយើងអាចចែកម្លែកបានទេស្អីគេជាគោលដៅហិរញ្ញវត្ថុយើងបាទសេរីភាពហិរញ្ញវត្ថុបាទនេះជាចម្លើយដែលយើងនឹងឮស្ទើរតែគ្រប់គ្នាយើងប្រឹងរៀបចំ finance យើងដើម្បីយើងមានសេរីភាពហិរញ្ញវត្ថុសេរីភាពហិរញ្ញវត្ថុហ្នឹងមានន័យថាម៉េច Google ឬក៏ចូលទៅ YouTube Why Financial Freedom ពុបឃើញជិះឡានបាច់លុយកណ្ដាល$100 Lamborghini មាន Ferrari ស្អាតអីចឹងមានដែរឃើញទេបាទត្រង់ចំណុចហ្នឹងខ្ញុំចង់និយាយថាតកតងជាមួយនឹងគោលដៅដែលយើងសន្សំនឹងឯងយើងត្រូវរៀប plan ក្នុងជីវិតរបស់យើងត្រូវចំណាយទៅលើអីខ្លះអញ្ចឹងយើងបូកផ្សំជាមួយនឹង risk management ដែរហើយនៅក្នុងដែលខ្ញុំបានរៀប financial management ទៅ budgeting យើងឃើញថាតកតងជាមួយនឹង risk management យើងត្រូវមានកញ្ចប់ package ហ្នឹងគឺធំមែនតើចាអញ្ចឹងដើម្បីឲ្យជីវិតរបស់យើង living ទៅតាម purpose life purpose របស់យើងបានហើយនឹងតកតងជាមួយនឹងសុខុមាលភាពជីវិតរបស់យើងដែរយើងត្រូវការកញ្ចប់លុយច្រើនមែនតើចាខ្ញុំសូមកាត់បន្តិចខ្ញុំសូមអាចជួយ shape discussion នឹងបន្តិចខ្ញុំសូមថាឥឡូវយើងនិយាយតែពីធំរឿង saving សិនហើយចាំយើងនិយាយរឿង investment session ក្រោយទៀតយើងនឹងនិយាយអំពី debt credit health អីចឹងចាំយើងសំយោគនៅពេលចុងក្រោយដើម្បីយើងបានប
ប្រធានបទមួយតូចហ្នឹងឲ្យយើងយល់ច្បាស់មួយសិនណាចាអរគុណ បាទដោយសារខ្ញុំនិយាយពីគោលដៅហិរញ្ញវត្ថុពីព្រោះបើអន្សំអត់មានគោលដៅយើងនឹងអត់មាន motivation ក្នុងការអន្សំទេអញ្ចឹងបានបកទៅ financial freedom អ្នកណាក៏ចង់បាន financial freedom ដែរប៉ុន្តែ financial freedom ហ្នឹងមានន័យថាម៉េចមិនមែនមានន័យដូចយើងឃើញតាមបណ្ដាញសង្គមតាម YouTube ហ្នឹងទេហើយ financial freedom សម្រាប់មនុស្សម្នាក់ៗអត់មានន័យដូចគ្នាទេប៉ុន្តែន័យជារួមកាលណា financial freedom មានន័យថាយើងមានសេរីភាពក្នុងការធ្វើអីដែលយើងចង់ធ្វើដោយពុំចាំបាច់រឿងខ្វល់លុយដោយពុំចាំបាច់ខ្វល់រឿងលុយកាក់អញ្ចឹងមិនមែនមានន័យថាតលតែយើងមានលុយជិះឡាន Lamborghini ជិះឡានថ្លៃៗនោះទេហើយក៏មិនមែនប្រកាសថាអ្នកខ្លះមានឡានថ្លៃៗហ្នឹងគាត់មាន financial freedom ដែរអញ្ចឹងយើងត្រូវតែយល់អាហ្នឹងឲ្យច្បាស់ហើយ define ខ្លួនឯងថាស្អីគេជា financial freedom របស់យើងដាក់ពេលខ្លះអ្នកខ្លះគាត់ក្រោកពីព្រលឹមឡើងគាត់ធុញគាត់ចង់ទៅធ្វើការទេប៉ុន្តែគាត់អត់មានជំរឿទេដោយសារគាត់ថាបើគាត់អត់ទៅធ្វើការគាត់អត់មានចំណូលទេអាហ្នឹងហើយដែលបង្ហាញថាយើងអត់ទាន់ឈានដល់ financial freedom ទេអញ្ចឹងយើងត្រូវកំណត់ថាស្អីគេជាគោលដៅនៃការសន្សំរបស់យើងគោលដៅមានរយៈពេលគោលដៅរយៈពេលខ្លីរយៈពេលមធ្យមរយៈពេលវែងយើងមានគោលដៅហ្នឹងនៅមាននៅទាំងអស់គ្នារយៈពេល1ឆ្នាំឬក៏2ឆ្នាំមាននៅបាទប្រហែលជាមានអ្នកខ្លះមានអ្នកខ្លះមិនទាន់មានទេអញ្ចឹងបើការសន្សំយើងនិយាយតែសន្សំប៉ុន្តែយើងអត់ដឹងថាគោលដៅយើងសន្សំធ្វើអីទេក៏យើងនឹងមិនមាន motivation ក្នុងការសន្សំដែរមានទ្រឹស្ដីមួយចំនួនដែលគាត់ឲ្យការអនុវត្តគេឲ្យជា practical practice ណាគេហៅរូបមន្ត50 30 20មានន័យថាយើងយកទៅចំណាយ50លើ needs 30លើ want 20លើការសន្សំអាហ្នឹងគ្រាន់តែជារូបមន្តនៃការ recommendation ក្នុងការប្រាក់ទីហេប៉ុន្តែសួរថាតើរូបមន្តហ្នឹងត្រង់ដឹងថាត្រូវទាំងអស់គ្នាវាអាស្រ័យលើ goal financial goal របស់យើងហ្នឹង saving goal របស់យើងហ្នឹងគឺដើម្បីអីបើសិនជាយើងចង់ទៅដល់គោលដៅហិរញ្ញវត្ថុយើងកាន់តែឆាប់តែយើងចាំបាច់ចំណាយដល់ 50% នៃចំណូលយើងទៅលើ need ទេនៅភ្នំពេញណាយុវជនយើងធម្មតាខ្ញុំគិតថាចំណាយជាមធ្យមប្រហែលជាចន្លោះពី100បើយើងកុំនិយាយថ្លៃផ្ទះណាចន្លោះពី150ទៅ300ហ្នឹងគឺមកសំរុំហើយ$150ទៅ300ហ្នឹងខ្ញុំអត់និយាយថ្លៃផ្ទះទេអញ្ចឹងបើសិនជាយើងមានចំណូលលើសពីហ្នឹងយើងសំឲ្យច្រើនទៅមិនបាច់សំ 20% ទេយើងដកសំដល់ 50% ទៅហើយការសំតើតែយើងមានគោលដៅអីគេជាគោលដៅរយៈពេលខ្លីមធ្យមនិងវែងរបស់យើងហ្នឹងទើបវាជួយ motivate យើងឲ្យចាប់ផ្ដើមសំហើយជឿខ្ញុំនៅពេលដែលពីមួយខែទៅមួយខែឃើញអាលេខនឹងកើនណាយើងកាន់តែ motivate ហើយបើថាចុងខែ0ចុងខែ$1 $1យើងអត់មានអារម្មណ៍ motivate ទេហើយមិនបាច់ទៅនិយាយរឿងទៅវិនិយោគ stock ទៅវិនិយោគដីធ្លីទៅអីទេប៉ុន្តែនៅពេលដែលឃើញលេខហ្នឹងវាចេះតែកើនហើយណាយើងចាប់តាមបែកគំនិតហើយចំខ្ញុំសន្សំមួយខែបាន$100មួយខែពីមួយខែទៅមួយខែខ្ញុំដាក់នៅកុង fix បានប្រហែលមួយឆ្នាំ7ទៅ 8% ចុះខ្ញុំគួរដាក់នៅណាដើម្បីឲ្យវា grow លើសពី7 8% ហ្នឹងអញ្ចឹងអាហ្នឹងហើយដែលជាចំណុចចាប់ដើមអញ្ចឹងសម្រាប់ខ្ញុំ financial literacy ក្នុងអីគឺចាប់ដើមដោយ saving ត្រូវតែដាក់គោលដៅនៃការសន្សំត្រូវតែបង្កើតទម្លាប់នៃការសន្សំនេះគឺជាមូលដ្ឋានបើអត់ទាន់មានការសន្សំច្បាស់លាស់ទេកុំគិតរឿងវិនិយោគកុំចាប់ដើមរឿងរកស៊ីអីផ្សេងត្រូវតែមានទម្លាប់នឹងសិនដើម្បីយើង build គ្រឹះមួយសិនមុននឹងយើងចូលទៅជំហានទី2បាទអរគុណចាអរគុណច្រើនហើយអញ្ចឹងដើម្បី wrap up ថាតើ saving ជាផ្នែកសំខាន់ណាស់នៅក្នុងការគ្រប់គ្រងហិរញ្ញវត្ថុផ្ទាល់ខ្លួនហើយយើងត្រូវតែមានទម្លាប់មួយគឺសន្សំហើយសន្សំតើប្រមាណភាគរយដែលយើងគួរសន្សំគឺអាស្រ័យទៅលើលក្ខខណ្ឌរបស់បុគ្គលម្នាក់ៗប៉ុន្តែយើងត្រូវតែមានទម្លាប់ភាគរយសន្សំដូច្នេះយើងត្រូវយល់ពីស្ថានភាពខ្លួនយើងផ្ទាល់ថាតើយើងមានតម្រូវការអីខ្លះហើយទៅលក្ខខណ្ឌយើងរបៀបម៉េចខ្លះអ្នកខ្លះគាត់មានលក្ខខណ្ឌដូចជាប៉ាម៉ាក់ជួយការអប់រំជួយអីចេញអស់ហើយអញ្ចឹងយើងមានការសន្សំសម្រាប់សុខភាពយើង
ឬក៏សុខុមាលភាពយើងឬក៏អ្វីផ្សេងឧទាហរណ៍ឬតម្រូវការណាផ្សេងដូច្នេះពីម្នាក់ទៅម្នាក់បុគ្គលមួយទៅបុគ្គលមួយគឺខុសៗគ្នាទាំងអស់ដូច្នេះយើងត្រូវតែស្គាល់ខ្លួនឯងច្បាស់ហើយយល់ពីការគ្រប់គ្រងផ្ទាល់ខ្លួនតាមរយៈតម្រូវការជាក់ស្ដែងផ្ទាល់ខ្លួនប៉ុន្តែយើងត្រូវតែមានភាគរយមួយចំនួនទុកសម្រាប់ saving សន្សំខ្លួនយើងនឹងហើយសន្សំជាក់ស្ដែងតើសន្សំដោយរបៀបណាខ្ញុំអាចនិយាយថាមាន2 3របៀបនៅក្នុងការសន្សំហើយការសន្សំនេះប្រហែលជាពិបាកក្នុងការញែកឲ្យដាច់ទាំងស្រុងពីការវិនិយោគណាស់ប៉ុន្តែយើងអាចនិយាយឲ្យខ្លីថាក្នុងការសន្សំបើនៅស្រុកយើងនេះយើងមានការសន្សំដូចជាការដាក់លុយទៅក្នុងធនាគារសន្សំជា fixed deposit ឬក៏គេហៅថា short term មានធនាគារមួយចំនួនគាត់ឲ្យគេហៅដាក់លុយទៅ high yield គេហៅថាកុងសន្សំដកដាក់បានតាមចិត្តទេប៉ុន្តែការប្រាក់ខ្ពស់ចឹងទៅជួនកាលគេមាន fixed deposit តាមមួយខែមួយឆ្នាំ3ខែ3ឆ្នាំអីចឹងណាដូច្នេះនេះគឺជារបៀបនៃការសន្សំមួយហើយសួរថាចំនួននៃការសន្សំប៉ុន្មានដូចខ្ញុំនិយាយខាងដើមចឹងគឺអាស្រ័យទៅលើភាគរយនិងលក្ខខណ្ឌរបស់សមីជនផ្ទាល់ខ្លួនរៀងខ្លួនតែត្រូវតែមានភាគរយមួយចឹងអាចថា 10% 20% ឬប្រមាណភាគរយអាស្រ័យលើជាក់ស្ដែងប៉ុន្តែត្រូវតែឆ្លៀតសន្សំតិចឬច្រើនពីព្រោះអាតិចហ្នឹង accumulate គេហៅថាវាកទៅវានឹងជួយយើងទៅថ្ងៃក្រោយកុំឲ្យយើងក្រាំងខ្ញុំអត់មានអ្វីគ្រប់គ្រាន់គេហៅថារស់ day by day អត់មានអីគ្រប់គ្រាន់ផងអញ្ចឹងឲ្យខ្ញុំទៅសន្សំដោយរបៀបណាតាមពិតវា it's all about ទម្លាប់អញ្ចឹងទោះបីជាយើងសន្សំសូម្បីតែមួយកាក់ម៉ាស៊ីនក៏ដោយ that will have a lot of impact បើសិនជាយើងមានទម្លាប់មួយល្អអញ្ចឹងបានខ្ញុំជារួមបានន័យថាក្នុងការអប់រំក្តីការអប់រំធ្វើឲ្យយើងជោគជ័យមិនមែនដោយសារការអប់រំទេតាមពិតជាក់ស្ដែងគឺដោយសារតែបុគ្គលិកលក្ខណៈយើងទេនៅពេលយើងធ្វើការនេះគឺជាបទពិសោធន៍ខ្ញុំផ្ទាល់ដែលខ្ញុំយល់ឃើញថាហើយក៏មាន data research ច្រើនដែរនៅក្នុងការនិយាយថាយើងជោគជ័យមិនមែនទៅលើតែការ knowledge experience ទេគឺនៅលើបុគ្គលិកលក្ខណៈដូចចឹងដូចគ្នានៅក្នុងការគ្រប់គ្រងរ៉ាញ់ទុកតខ្លួនប្រសិនបើយើងយល់ចេះដឹងហើយតែយើងមិនមានទម្លាប់ល្អនៅក្នុង discipline ខ្លួនយើងឲ្យរៀបចំអានឹងទេខ្ញុំជឿថាអត់ជោគជ័យគ្នាដូច្នេះ saving ទី1អាចនៅក្នុងធនាគារ saving ទី2យើងអាចដាក់ទៅក្នុងដូចជាខាង insurance នៅស្រុកខ្មែរយើងមានធានារ៉ាប់រងច្រើនណាស់ដូចជាការទិញជាលក្ខណៈសន្សំការទិញសម្រាប់ education ឬក៏ life insurance តែអញ្ចឹងតាមពិតអានឹងវាពិបាកញែកព្រោះវាជា saving ប៉ុន្តែ at the same time វាក៏ជា investment ដែរចាដូច្នេះខ្ញុំសូមអធិស្ឋានដែរសូមអោបគ្នាបន្តិចទៅបើន័យថាពី saving គឺទៅ investment ហ្នឹងវានៅក្នុង saving ហ្នឹងដែរហើយអ្នកខ្លះគាត់អាចសន្សំនៅក្នុងរូបភាពរបៀបនេះគាត់អាចយកទៅទិញ stock market តែនៅស្រុកខ្មែរយើងមានដែរមិនមែនអត់មានទេយើងមាន registered នៅក្នុង stock market យើងមានដែរអ្នកខ្លះគាត់ invest មិនមែនទៅក្នុងស្រុកទេ invest ទៅដល់ក្រៅស្រុកដូចជា Amazon Google អីដែលធំណាឬក៏ stock market ណាដែលគាត់ចាប់អារម្មណ៍ថាគាត់មានចំណេះដឹងជំនាញយល់ពីអាហ្នឹងអញ្ចឹងគាត់អាច invest អញ្ចឹងមិនដែរគាត់ជាការសន្សំរបស់គាត់មួយដែរហ្នឹងសន្សំនឹងការវិនិយោគហើយដូចជាអ្នកខ្លះគាត់អាចយកលុយហ្នឹងទៅទិញទ្រព្យសម្បត្តិដូចជាគេហៅថា property investment លើ real estate property ជាដើមអញ្ចឹងការសន្សំគាត់មានរូបភាពច្រើនអញ្ចឹងយើងអាចប៉ុន្តែអ្វីដែលសំខាន់នៅក្នុងអ្វីដែលខ្ញុំចង់លើកឡើងនេះគឺបានន័យថាវាជាគោលការណ៍មួយសំខាន់ណាស់នៅក្នុងការគ្រប់គ្រងហិរញ្ញវត្ថុផ្ទាល់ខ្លួនព្រោះការសន្សំគឺជាគេហៅថាជាទម្លាប់មួយដែលធ្វើឲ្យយើងអាចគ្រប់គ្រងហិរញ្ញវត្ថុផ្ទាល់ខ្លួនយើងបានល្អប្រសើរគឺចាប់ផ្ដើមពីការសន្សំទៅតិចក្តីច្រើនក្តីត្រូវតែមានលក្ខខណ្ឌមួយដែលយើងត្រូវចាប់ផ្ដើមគិតពីការសន្សំហើយសន្សំមានរូបសន្តានច្រើនបែបដែលយើងអាចគិតថាសន្សំក្នុងរូបភាពអីគឺអាស្រ័យទៅលើការចេះដឹងចំណេះជំនាញនិងមូលធនដែលយើងមានស្រាប់និងលក្ខខណ្ឌដែលទីផ្សារអំណោយផលជូនដល់យើងចា៎សូមអរគុណប្រហែលជាខ្ញុំថែមបន្តិចមានចំណុចមួយសួរថាសន្សំមិនឲ្យមានប្រសិទ្ធភាពអាចមានវិធីច្រើនដូចរំនេះប៉ុន្តែខ្ញុំមានវិធីមួយដែលមានប្រសិទ្ធភាពដឹងថាម៉េចទេអញ្ចឹងយើងដាក់គោលដៅឧទាហរណ៍ថាយើងដាក់គោលដៅខ្ញុំមួយខែត្រូវសន្សំប្រហែលពេលដែលចំណូលចូលមកឬក៏ប្រាក់ខែចូលមកដកលុយនឹងសន្សំទៅមុនណាហើយសំចាយតាមក្រោយសល់ប្រហែលចាយប៉ុណ្ណឹងបើសិនជាភាគច្រើនរាល់ថ្ងៃនេះខ្ញុំជឿហ្មងភាគច្រើនគឺចាំសល់ចាយសល់បានយកទៅសន្សំការអនុវត្តបែបនេះនឹងអត្រាជោគជ័យភាគតិចណាស់ពីព្រោះតែយើងអត់មាន discipline ក្នុងការចាយទៅឃើញរបស់ស្អាតអីសម្រាប់ចិត្តភ្លាម emotion យើងណាអញ្ចឹងវិធីសាស្ត្រដែលខ្ញុំសង្កេតឃើញបទពិសោធន៍ផ្ទាល់ខ្លួនក្នុងបរិបទយើងនេះដកលុយសន្សំចេញសិនសល់ប្រហែលសម្យកទៅចាត់ចែងការចំណាយខ្ញុំជឿថាបើធ្វើអានេះបានប្រសិទ្ធភាពខ្ពស់ណាស់បាទអរគុណ
ចាអរគុណបងរមនីហើយបងតងីគោលបំណងខ្ញុំគឺខ្ញុំចង់ឲ្យអ្នកដែលគាត់ចូលរួមថ្ងៃនេះពេលគាត់ដើរចេញទៅវិញគឺគាត់មាននៅក្នុងចិត្តគាត់គឺគាត់ដឹងវិធីសាស្ត្រមួយចំនួនដែលគាត់អាចយកទៅអនុវត្តបានមិនមែនត្រឹមតែគាត់អង្គុយស្ដាប់គាត់បើយើងនិយាយអង់គ្លេសថា feel inspired ហើយស្រាប់ទៅដល់តែវិញដដែលអត់ទេអញ្ចឹងខ្ញុំសូមលើកយកចំណុចមួយចំនួនមុននឹងយើងបន្តណាបងយើងគួរតែយកกระดาษប៊ិចយកមកសរសេរហើយបើយើងពេញចិត្តប្រើកុំព្យូទ័រព្រោះសម័យឥឡូវ digital យើងប្រើកុំព្យូទ័រក៏បានដែរកត់មកថាចំណូលរបស់ខ្លួនឯងប៉ុន្មានប្រភពណាខ្លះចំណាយរបស់ខ្លួនឯងអ្វីខ្លះចំណាយអីដែលចាំបាច់ចំណាយអីដែលមិនចាំបាច់ចំណាយអីដែលកាត់បានអត់កាត់បានហើយត្រូវគិតថាលទ្ធភាពខ្លួនឯងនៅក្នុងមួយខែអាចសំបានប្រហែលគិតអានឹងសិនពីព្រោះខ្ញុំនិយាយពីបុគ្គលិកខ្ញុំក៏ដោយក្រុមការងារខ្ញុំអ្នកផ្សេងក៏ដោយជួនកាលគឺគាត់អត់អាចពិបាកនៅក្នុងការសន្សំដោយសារគាត់bịបន្ទុកគ្រួសារដោយអ្នកខ្លះគាត់ឡើងមកពីខេត្តប៉ុន្តែគាត់នៅធ្វើការគាត់យកប្រាក់ខែមករហូតដល់ខែដល់អីសល់ប្រហែលគឺគាត់រុញទៅអ្នកផ្ទះនៅខេត្តទាំងអស់ហ្នឹងខ្ញុំឧទាហរណ៍អ្នកខ្លះទៀតគាត់ត្រូវបង់ថ្លៃផ្ទះអ្នកខ្លះទៀតគាត់ត្រូវបង់អីផ្សេងច្រើនទៀតជួនកាលបងប្អូនគាត់ឈឺគាត់ត្រូវទំនួលខុសត្រូវអញ្ចឹងសួរមកវិញថានៅពេលដែលយើងគិតថាសំប៉ុណ្នេះយើងត្រូវគិតខ្លួនឯងសិនថាលទ្ធភាពខ្លួនឯងនឹងសំបានប៉ុណ្ណាហើយបើយើងមកមើលថាចំណាយរបស់យើងចំណាយណាដែលសំខាន់ចំណាយណាដែលមិនសំខាន់ឧទាហរណ៍យើងត្រូវទិញអាវថ្មីអត់យើងត្រូវទៅលាបពណ៌សក់អត់យើងត្រូវទៅទិញឡានអត់ទិញផ្ទះអត់វាផុតពីចឹងនិយាយថាវាផុតពីដៃយើងអត់យើងត្រូវមើលកន្លែងហ្នឹងអញ្ចឹងហានិភ័យដែលយើងអាចជួបប្រទះគឺឧទាហរណ៍យើងអត់បានគណនាត្រឹមត្រូវនៅចំណូលចំណាយរបស់យើងទេប៉ុន្តែយើងយកលុយយើងយកទៅដាក់បង់ម្ល៉េះផ្ទះឬក៏យកលុយរបស់យើងយកទៅចាយទៅលើអីម្យ៉ាងដល់ទៅពេលហើយយើងគិតថាអូអត់អីបង់ម្ល៉េះផ្ទះមួយខែប៉ុណ្នេះប្រាក់ខែខ្ញុំប៉ុណ្នេះបានដល់ទៅពេលជាក់ស្ដែងឧទាហរណ៍ឥឡូវដូចមានបញ្ហាសេដ្ឋកិច្ចចុះអ្នកខ្លះបាត់បង់ការងារធ្វើអ្នកខ្លះចំណូលគាត់កាត់បន្ថយលក់អត់សូវដាច់អញ្ចឹងយើងមានមុនពេលដែលយើងវិនិយោគយើងមានបានគិតទៅលើនឹងអត់ថាយើងមានហានិភ័យហ្នឹងឯងអញ្ចឹងយើងត្រូវមានការគិតគូរលម្អិតអំពីស្ថានភាពបរិយាវត្ថុខ្លួនឯងសិនហើយនឹងពីអតិភិបនៃចំណាយចំណូលរបស់យើងសិនបានយើងអាចពិចារណាបន្តថាតើគោលដៅបរិយាវត្ថុយើងយ៉ាងណាខ្ញុំសូមសួរទាំងអស់គ្នាថាអ្នកទាំងអស់គ្នាមកទីនេះអ្នកទាំងអស់គ្នាចង់គ្រប់គ្រងបរិយាវត្ថុផ្ទាល់ខ្លួនឲ្យបានល្អជាងមុនឬក៏មានគោលបំណងធំជាងនឹងទៀតថាថ្ងៃក្រោយខ្ញុំចង់ក្លាយជាអ្នកមានអ្នកគេចង់ខ្លាយជាអ្នកមានខ្ញុំនិយាយអ្នកមានមកថាអត់មានបញ្ហាហ្មងគឺថាមានលុយមានអីចាយគ្រប់គ្រាន់អត់បញ្ហាអូខេជួយអីប្រហែលជាសុំអ្នកមានហ្នឹងមានន័យថាម៉េចអាសុំឲ្យ participant យើងឆ្លើយផងសុំខ្លីៗចាអញ្ជើញចំពោះខ្ញុំអ្នកមានគឺយើងអាច adapt ដូចបងបានលើកមិញយើងមានបញ្ហា financial crisis អញ្ចឹងហើយនៅមួយទៀតខ្ញុំបានចូលរៀនវគ្គមួយដែលខាងអង្គភាពឲ្យគឺយើងដូចបងប្រុសលើកឡើងអញ្ចឹងវិស័យបច្ចេកវិទ្យាហើយ fraud ដែលបងលើកឡើងដែលបងស្រីលើកឡើងមិញគឺខ្ញុំចង់ឲ្យខ្លួនឯង safe every situation even during my retirement or investment on the technology stock ហើយជាមួយនឹង company thanks អរគុណច្រើនខ្ញុំសូមសួរសំណួរមួយទៀតចុះអ្នកណាដែលគាត់ថាខ្ញុំមិនបាច់ចាំអ្នកមានស្គមស្កាយក៏បានដែរសំខាន់ខ្ញុំអត់ចង់ឲ្យមានបញ្ហាហិរញ្ញវត្ថុសូមលើកដៃអូខេចឹងមកន័យថាអ្នកចង់មានស្គមស្កាយនឹងច្រើនអូខេចាអូខេចឹងដូចវាគ្មិនរបស់យើងដែលនៅលើវេទិកាយើងបានចែកម្លែកហើយខ្ញុំគ្រាន់តែចង់ចែកម្លែកអំពីវិធីសាស្ត្រច្បាស់លាស់ដើម្បីយើងធ្វើការកណនាព្រោះអ្នកខ្លះសំបីសួរថាឥឡូវខ្ញុំសួរថាដឹងអត់ចំណូលខ្លួនឯងប៉ុន្មានចំណេះខ្លួនដឹងដល់ពេលសួរទៅអត់ដឹងហ្នឹងមែនអត់សួរទៅឲ្យបែងចែកថាឥឡូវប្រហែលភាគរយបងថ្លៃឈ្នួលផ្ទះប្រហែលភាគរយបងមលួប្រហែលភាគរយធ្វើអីរាល់ថ្ងៃរាល់ខែចាយលើម្ហូបអាហារប្រហែលចាយលើលុយសាលាប្រហែលអីប្រហែលអត់ដឹង
កូនឧទាហរណ៍បងប្អូនខ្លះគាត់មានគ្រួសារហើយគាត់មានកូនមួយខែកូនចាយលើកូនប្រមាណចុះបើកូនឈឺធ្វើម៉េចអូត្រូវគិតអំពីហានិភ័យអញ្ចឹងពាក់ព័ន្ធមិញហ្នឹងយើងនិយាយពាក់ព័ន្ធរឿង scam ហ្នឹងអីហ៎អញ្ចឹងខ្ញុំគិតថាអាច session បន្តទៀតយើងអាចនិយាយបន្តប៉ុន្តែអានេះយើងនៅ saving តិចតិចយើងចូលជ្រៅជាមួយនឹង investment ប្រហែលជាបងសុំដោយសារកន្លែងនេះបងរៀន enthusiastic បន្តិចដោយសារប្រហែលជាបងដឹងថាគ្នាយើងក្មេងៗអត់ចាប់អារម្មណ៍ទេតែបងអាចចែកបទពិសោធន៍ថាហេតុអីបានវាចាំបាច់ទៅលើរឿង saving budgeting មិនមែនតែជួលនិយាយរឿងហ្នឹងឯងដឹងហើយចំណូលប្រហែលជាអត់ពិបាកឯងបើយើងអ្នកធ្វើការប្រាក់ខែមួយខែចូលតែម្ដងឬក៏ពីរដងទេប៉ុន្តែចំណាយប្រហែលជាគ្នាយើងខ្លះសួរថាចាំបាច់ទេក្នុងការដឹងអាចចំណាយហ្នឹងបើគ្រាន់តែដូចបងឯងប្រាប់មិញថាដកអន្សំ 20% ចឹងប្រាក់ខែខ្ញុំ$300ខ្ញុំដក$30ដាក់ចូលកុង$300ដក$20-$60ដាក់ចូលទៅសមបានខ្ញុំចាយទៅចាំបាច់ទៀតទេត្រូវការយល់អា detail ចំណាយអីហ្នឹងខ្ញុំបកទៅបទពិសោធន៍ខ្ញុំកាលពីជាង10ឆ្នាំមុននៅពេលដែលខ្ញុំចាប់ដើមថាអូខេខ្ញុំយល់ពីទ្រឹស្ដីហើយប៉ុន្តែខ្ញុំត្រូវអនុវត្តមិនអញ្ចឹងដើម្បីអនុវត្តបានចំណុចចាប់ដើមថាត្រូវធ្វើម៉េចទាំងអស់គ្នាប្រកាសជាអ្នកណាគ្រប់គ្នាក៏អក្រីដែរថាមនុស្សម្នាក់សុខភាពសំខាន់ណាស់ត្រូវទេចាំបាច់ទេបាទអញ្ចឹងដើម្បីថាដឹងថាសុខភាពយើងល្អអត់យើងធ្វើម៉េចបាទយើង check ឬក៏យើងតាមដានខ្លួនឯងនៅក្មេងៗអញ្ចឹងអាចតាមដានខ្លួនឯងចឹងក៏អាចដឹងខ្លះដែរឬក៏ឲ្យច្បាស់មែនទែនយើងទៅរកពេទ្យជំនាញដូចគ្នាដែរការដែលយើងយល់ពីស្ថានភាពនៃសុខភាពហិរញ្ញវត្ថុយើងគឺជាកត្តាមួយដែលចាំបាច់ណាស់ដើម្បីដឹងថាតើរងថ្ងៃនេះ financially sick ឬក៏អត់ទេរងថ្ងៃដឹងអត់ថាខ្លួនឯងឈឺឬក៏អត់ផ្នែកហិរញ្ញវត្ថុសុខភាពហិរញ្ញវត្ថុខ្លួនឯងល្អអត់ល្អឬក៏អត់ទេហេតុអីបានថាអត់ប្រាក់ខែលុយខ្មែរ spending លុយដុល្លារអត់អាចជា indicator ដែលបង្ហាញថា you are sick ទេអាហ្នឹងមិនមែនជា symptom នៃជំងឺទេបាទ There is nothing wrong ចង់សបាយ nothing wrong អត់មានអីខុសទេពីណាក៏ចង់សបាយដែរហើយបើចង់កើតមកចង់កើតទុកNo យើងចង់បាន financial freedom ដើម្បីសបាយមិនចឹងប៉ុន្តែធ្វើម៉េចដឹងថាតើអាសុខភាពហិរញ្ញវត្ថុយើងនេះសុខភាពល្អឬក៏យើងឈឺបាទខ្ញុំមានឆែកនៅឆែកទៅឃើញថាម៉េចដែរចឹងចាញ់លើសចូលហ៎វាអត់លើសអរគុណបងវាអត់លើសចូលទេប៉ុន្តែវាពិបាក control ព្រោះយើងត្រូវមាន limit ដូចបងមានប្រសាសន៍ថាយើងត្រូវតែ understand មួយ know clearly ពី spending យើងត្រូវកត់អូខេប៉ិនច្បាស់ថាចេញតិចជាងចូលហើយណាតិចជាងតែមិនតិចណាស់ណាឯងអញ្ចឹងប្រហែលជាអត់ឈឺទេប៉ុន្តែមានហានិភ័យចាអាចទៅជាឈឺ maybe not sick yet ប៉ុន្តែមានហានិភ័យអូខេចូលអ្នកផ្សេងទៀតមានរោគសញ្ញាអីទេបើថាមិនទាន់បានពិនិត្យតើមានរោគសញ្ញាអីទេហើយអារោគសញ្ញាដែលសាមញ្ញហ្នឹងអាចិត្តដងថ្ងៃបើកប្រាក់ខែហ្នឹងណាអារម្មណ៍ anxious អារម្មណ៍ដូចពិបាកអាពេលបើកប្រាក់ខែលុយពេញកង់អត់សូវ clear ទេតែអាចុងខែហ្នឹងចេះតែឃើញអានេះឆ្ងាញ់អានោះឆ្ងាញ់ចង់ទៅសាក់អានេះ that can be a symptom អញ្ចឹងបានបកទៅវិញថាទីមួយយើងត្រូវ health check ទៅលើ finance យើងថាតើយើង sick នៅយើងស្ថិតក្នុងស្ថានភាពបែបណាបើយើងជឿជាក់ថាយើងឈប់ធ្វើការ3ខែ6ខែក៏យើងអត់មានបញ្ហា finance អាហ្នឹងអាចជា symptom មួយបង្ហាញថា you are financially healthy ហើយបើយើងមានលុយសន្សំជាប្រចាំអាចថាលើសពី 20% នៃចំណូល that can be a sign ថា you are financially healthy ប៉ុន្តែបើដល់ចុងខែឡើងអត់មិត្តភ័ក្តិហៅមានការចាំបាច់ត្រូវទៅក្រៅអត់អាចទៅបានអាហ្នឹងជាសញ្ញាមួយថាយើងអត់ healthy ទេ
បើសិនជាយើងត្រូវធ្វើអីមួយដែលយើងស្អប់បំផុតដែលយើងមិនចង់ធ្វើទេប៉ុន្តែដើម្បីលុយដើម្បីផ្គត់ផ្គង់គ្រួសារអាហ្នឹងជាសញ្ញាមួយដែលបង្ហាញថា you are not healthy financially healthy បើយើងនៅតែអត់ដឹងថាមួយខែចាយប្រមាណចាយលើ need ប្រមាណចាយលើ want ប្រមាណ you are not financially healthy បើយើងរាល់ថ្ងៃអត់មាន insurance ឬក៏អត់មានលុយសគួរថាបើត្រូវទៅពេទ្យឈឺអីបន្ទាន់អស់លុយ$3,000-4,000អត់មានលុយសគួរហ្នឹងទេឬក៏អត់មាន insurance ទេអាហ្នឹងក៏ជាសញ្ញាដែលថាយើងប្រហែលជាឈឺហើយ financially ឈឺហើយអញ្ចឹងសំណួរបន្ទាប់ទៀតប្រហែលជាបងរំនេជួយឆ្លើយបើឬក៏ជូលីជួយឆ្លើយថា សូមចាសូមជួយបងរំលីគាត់មានអីបន្ថែមបន្តិច អត់ ចា ទេតាមពិតទៅតាមពិតដើម្បី recap វិញចេះទេណាថា the whole session ហ្នឹងខ្ញុំគិតថាពួកយើងប្រហែលជាបានជួបជាមួយបញ្ហាប្រឈមមួយចំនួនហើយចង់រកដំណោះស្រាយដូច្នេះហើយបានជាយើងចូលរួមក្នុងថ្ងៃនេះដើម្បីស្ដាប់មើលថាតើមាន issue អីខ្លះនៅក្នុង personal financial management ហើយតើយើងនៅកន្លែងណាអញ្ចឹងណាហើយគុំតន់បារម្ភអីបើសិនជាយើងវាតម្លៃខ្លួនឯងថាអូតើយើងនៅក្នុងលក្ខខណ្ឌណាឲ្យតែយើងដឹងថានៅក្នុងលក្ខខណ្ឌណាប្រសើរហើយប៉ុន្តែមិនមែននៅក្នុងការដែលឲ្យយើងវាតម្លៃទៅហើយយើងភ័យព្រួយទេអញ្ចឹងណាដូច្នេះឥឡូវនេះក្នុង session ឥឡូវនេះប្រហែលជាមិនតន់គុំមិនតន់បារម្ភថាអូខ្ញុំបារម្ភហើយព្រោះអីខ្ញុំដូចជាអត់ financially healthy ទេតែអ្វីដែលសំខាន់យើងកំពុងតែជែកគ្នានេះគឺឲ្យយើងយល់ថាតើអ្វីទៅជាការគ្រប់គ្រងផ្ទាល់ខ្លួនមាន key គោលការណ៍កន្លឹះមួយចំនួនណាខ្លះដែលយើងអាចត្រូវត្រង់ត្រាប់ដឹងហើយនឹងឲ្យគេហៅថាឲ្យមានការអនុវត្តបានន័យថាឲ្យយើងយល់ហើយយកទៅ apply អញ្ចឹងដូចជាការសន្សំយើងអត់និយាយចោលថាគ្រាន់តែសន្សំទេតែយើងត្រូវគិតខ្លួនឯងដូច Julie គាត់បានណែនាំមកអញ្ចឹងថាតើយើងត្រូវកត់ត្រាមកតើចំណូលយើងប្រមាណចំណាយណាខ្លះដែលជាចំណាយចាំបាច់ហើយទៅលើអ្វីខ្លះបន្ទាប់នឹងមកតើយើងគួរមានប្រមាណភាគរយដើម្បីក្នុងការ saving ហើយខ្ញុំនិយាយដដែលការដែលមានទម្លាប់សន្សំជាការប្រសើរណាស់តិចក្តីច្រើនក្តីត្រូវតែសន្សំហើយបន្ទាប់មកទៀតសន្សំទៅលើអ្វីយើងបានចែកមកត្រួសហើយអញ្ចឹងដូច្នេះសូមបន្តសកម្មភាពទៅត subject បន្ទាប់ណាចាអរគុណ ចាអរគុណច្រើនបងរំលីហើយខ្ញុំលើកទឹកចិត្តឲ្យទាំងវាគ្មិនទាំងអស់គ្នាហើយនឹងទាំងអ្នកចូលរួមគឺបើយើងមានមតិឬក៏ចង់និយាយសូមថងនិយាយបានថាចង់និយាយហ្នឹងយើងកុំbeat around the bush just straight to the point so we have a limited time អូខេអញ្ចឹងពាក់ព័ន្ធទៅនឹងវិនិយោគអានេះវាជាបើនិយាយពាក្យអង់គ្លេសគេហៅ sensitive ឬក៏ touchy subject ដោយសារឥឡូវនេះយើងឃើញនៅក្នុងព័ត៌មានយើងមានឲ្យតែរឿងវិនិយោគអីគឺមានអារម្មណ៍ថាម្នាក់ៗរៀងខ្លាចរអាដោយសារតែមានការបោកប្រាស់ក៏ច្រើនប៉ុន្តែក៏មានការវិនិយោគខ្លះដែលវាត្រឹមត្រូវដែរអញ្ចឹងខ្ញុំសូមយោបល់ពីបងរំលីវិញចាថាតើមានវិធីសាស្ត្រអ្វីខ្លះដើម្បីឲ្យគាត់វិនិយោគទៅគាត់មានសុវត្ថិភាពចាអរគុណច្រើនចាអញ្ចឹងមិញមុននឹងយើងនិយាយពី saving ឥឡូវយើងនិយាយពី investment តាមពិតដើម្បីពួកយើងអាចវិនិយោគបានរឿងមុនគេដដែលមិញគឺបើយើងត្រូវដឹង position ខ្លួនយើងសិនតើយើងគេហៅថាលក្ខខណ្ឌស្ថានភាពហិរញ្ញវត្ថុយើងកម្រិតណានៅពេលដែលយើងដឹងថាយើងគឺមានលទ្ធភាពក្នុងការវិនិយោគនៅពេលនោះយើងត្រូវដឹងបន្តមកទៀតតើយើងមានបទពិសោធន៍និងចំណេះជំនាញទៅលើអ្វីដែលយើងកំពុងចង់វិនិយោគហើយឬក៏អត់ទេឬក៏យើងវិនិយោគដោយសារតែយើងឃើញគេផ្សេងនាំគ្នាទៅធ្វើអាហ្នឹងដូច្នេះនេះសំខាន់ណាស់ខ្ញុំគិតថានៅពេលដែលយើងវិនិយោគយើងត្រូវតែដឹងពីអ្វីដែលយើងវិនិយោគហ្នឹងឲ្យច្បាស់តើឧទាហរណ៍ដូចជាការឧទាហរណ៍ថាឥឡូវយើង invest ទៅលើការទិញដីទិញផ្ទះឬក៏យើងវិនិយោគទៅលើ stock market ឬក៏យើងវិនិយោគបើកហាងកាហ្វេឬក៏អ្វីមួយនោះអញ្ចឹងអ្វីទាំងអស់ដែលយើងសម្រេចថាចង់វិនិយោគទី1ត្រូវដឹងថាតើយើងមានលទ្ធភាពអត់តាក់ទងនឹងស្ថានភាពហិរញ្ញវត្ថុយើងតើយើងមានគោលដៅច្បាស់លាស់អត់ដូចជាការធ្វើចំណេះជំនាញពីអាជីវកម្មឬក៏ប្រភេទនៃការវិនិយោគនឹងអត់ហើយបន្តមកទៀតយើងត្រូវតែមាន business plan ឲ្យច្បាស់លាស់តើគេហៅថាគោលដៅយើងទៅលើការវិនិយោគទៅលើអាជីវកម្មឬក៏ទៅលើមុខងារមួយហ្នឹងតើយើងមាន long term plan ទេតើយើងមានហើយអ្វីដែលសំខាន់មួយទៀតគឺយើងគិតពីគេហៅថាការគ្រប់គ្រងហិរញ្ញវត្ថុនឹងដូចជាតើមានវិនិយោគទៅតើវាឲ្យផលមកវិញមានតម្លៃនៅក្នុងការយើងវិនិយោគអត់ពេលខ្លះយើងយកលុយយើងទៅវិនិយោគហ្នឹងបើយើងមិនបាច់ទៅរកស៊ីអាហ្នឹងទេយើងយកលុយហ្នឹងដាក់ធនាគារក៏បានការប្រាក់ដែរហ្នឹងអញ្ចឹងយើងខំយកលុយហ្នឹងទៅវិនិយោគធ្វើអី
ចឹងសួរថាបើយើងអត់ចំណេញយើងអត់ខាតយើងគិតថាយើងបើយើងអត់គេហៅថាបើយើងអត់ខាតយើងគិតថាយើងចំណេញមិនមែនតាមពិតយើងខាតហើយព្រោះបើយើងមិនធ្វើអ្វីសោះយើងមិនយក resource កម្លាំងយើងទៅធ្វើក៏យើងបានលុយនឹងដែរហ្នឹងអញ្ចឹងបានន័យថាយើងវិនិយោគខាតបាត់ទៅហើយចង់និយាយអញ្ចឹងណាអញ្ចឹងសំណួរ wrap up មកវិញខ្ញុំខ្លាចនិយាយទៅចេះឆ្ងាយអញ្ចឹងចេះទាញមកវិញថាអញ្ចឹងដើម្បីយើងអាចគិតគូរថាតើយើងគួរវិនិយោគទៅលើអ្វីទីមួយយើងត្រូវចេះដឹងពីលើសេដ្ឋកិច្ចហិរញ្ញវត្ថុរបស់យើងឲ្យច្បាស់ហើយចេះដឹងពីគេហៅថាអ្វីដែលយើងកំពុងចង់វិនិយោគនៅឲ្យច្បាស់ហើយរៀបចំ plan ឲ្យច្បាស់លាស់ហើយត្រូវចេះគិតគូរពីរឿងហានិភ័យជាមួយនឹង cash flow ខ្ញុំចង់សួរមកចំនួនកន្លែងនេះថាតើពួកយើងដឹងថាចំណូលគេហៅថា net income ជាមួយ cash flow ខុសគ្នាឬក៏ដូចគ្នាហើយបើសិនជាខុសគ្នាតើវាខុសគ្នារបៀបម៉េចព្រោះអាហ្នឹងក៏សំខាន់ដែរក្នុងការគិតពីរឿងយើងវិនិយោគហ្នឹងបើសិនជាអាជីវកម្ម cash flow សំខាន់ណាស់ net income និង cash flow តើខុសគ្នាអត់មានអ្នកណាមកពីខាង accounting ទេបងប្អូនយើងអាចជួយលើកដៃតិចមើលថាមានចម្លើយទេ ហើយនឹង cash flow យើងនិយាយអង់គ្លេសហ្មងទៅដោយសារពាក្យខ្មែរខ្ញុំគិតថាវាខៃលោវា confusing អញ្ចឹងយើងនិយាយអង់គ្លេសតែម្ដងតើ cash flow និង net income តើដូចគ្នាឬក៏ខុសគ្នាបងប្អូនខុសគ្នាខុសគ្នាក្នុងលក្ខខណ្ឌនេះដែរអូនអាចជួយឆ្លើយបន្តិចបានទេ net income និង cash flow សូមបើកកន្លែងនេះបែកបន្តិចហ្នឹងហើយខ្ញុំគ្រាន់តែយល់ថា cash flow ហ្នឹងគឺជាចរន្តលុយដែលចេញចូលប៉ុន្តែ net income គឺ income ដែលចូលជា net តែម្ដងមិនមែនជា copy cash flow ត្រង់ហ្នឹងទេអានេះអ្វីដែលខ្ញុំយល់ទេបងខុសពី net income គឺលុយចូលហើយ cash flow គឺជា cash flow គឺជាចរន្តលុយវាមានចេញមាន out មាន in សម្រាប់ cash flow តែប៉ុណ្្នឹងខ្ញុំអូខេចាអរគុណមិនខុសទេប៉ុន្តែមានអ្នកផ្សេងចង់ឆ្លើយមួយទៀតទេមានទេគ្នាយើងមកពី accounting ច្រើនទេខ្ញុំអាចចង់ដឹងថាខាង accounting មានគ្នាយើងមកពីខាង accounting មាន background accounting ទេអត់មានទេណាទោះបីអត់ accounting ក៏គាត់ធ្លាប់អាចដឹងចាតែបើសិនជាអ្នក accounting ខ្ញុំចង់សួរមុនគេហ្មងចាតាមពិតអញ្ចឹងអត់មានអ្នកចង់ឆ្លើយទេណាតាមពិត net income ជាមួយនឹង cash flow សំខាន់ណាស់គឺ cash flow ទេនៅក្នុងការវិនិយោគនិងការធ្វើអាជីវកម្មនោះព្រោះ net income ឥឡូវខ្ញុំឧទាហរណ៍ថាអាជីវកម្មមួយអាចមានចំណូលរហូតដល់$10,000ហេតុអីបានជាអាជីវកម្មនឹងអាចបិទទ្វារនឹងថ្ងៃស្អែកពីព្រោះគាត់អត់មាន cash flow ហើយហេតុអីបានមានចំណូលអត់មាន cash flow មិនអាចទៅរួចបងអត់មានចំណូលអត់ cash flow មិនចឹងបានន័យមិនពីព្រោះលុយចំណូលហ្នឹងជួនកាលវាមិនមែននៅក្នុងដៃយើងវានៅក្នុងគេជំពាក់អញ្ចឹងយើងអត់មាន cash flow មួយខែពីរខែបីខែបើយើងអត់មាន risk reserve fund ឬក៏ risk management ត្រឹមត្រូវយើងអាចបិទទ្វារស្អែកតែហេតុដូច្នេះហើយបានសពថ្ងៃគេមានស្ថាប័នហិរញ្ញវត្ថុដូចជាធនាគារ micro ហិរញ្ញវត្ថុដើម្បីជួយដោះស្រាយ working capital នឹងឯងយើង cash flow យើងហៅដូចជា working ទុនបង្វិលដូច្នេះវាសំខាន់ណាស់បើន័យថាជួនកាលយើងចេះគិតថាអូយើងគិតណាឧមាថាក្នុង plan យើងនៅពេលដែលយើង investment យើងគិតថាអាហ្នឹងដឹងតើដាក់ទៅបានលុយហើយមួយខែអាចចំណេញប៉ុណ្ណាតែយើងបានគិតថាមួយខែចំណេញប៉ុណ្ណឹងតើអ្នកដែលយើងចំណេញពីហ្នឹងគាត់នឹងឲ្យលុយមកយើងរាល់ខែទេក្នុងដៃយើងទេឬក៏លុយអាចមានចម្ពាក់ប្រមាណ%ឬក៏យើងអាច sell on credit ប្រមាណ%ឧទាហរណ៍ណាដូច្នេះអាហ្នឹងក៏សំខាន់ដែរក្នុងការគិតវិនិយោគហ្នឹងបើន័យថាបើសិនជាយើងអត់មានលុយដូចតងីគាត់និយាយមិញថាបើសិនជាលុយអត់មានជាចរន្តលុយ2-3ខែមកជាចំណូលក្តីឬក៏លុយមក2-3ខែបើយើងស្ទះតែយើងអាចទៅមុខទៀតបានអត់ចាអាហ្នឹងគឺជាសុទ្ធតែនៅក្នុងគោលដៅហិរញ្ញវត្ថុដែលយើងត្រូវតែគេហៅថាផែនការហិរញ្ញវត្ថុដែលយើងត្រូវតែកំណត់នៅពេលដែលយើងចាប់ផ្ដើមចង់វិនិយោគអ្វីមួយគឺយើងដឹងថាតើទម្ងន់យើងគីឡូយើងប្រមាណសេដ្ឋកិច្ចសុខភាពការហិរញ្ញវត្ថុយើងនៅកន្លែងណាមានលទ្ធភាពវិនិយោគអត់ហើយវិនិយោគក្នុង scope របៀបណាហើយវិនិយោគទៅលើអីហើយអ្វីដែលយើងវិនិយោគតើយើងមានចេះដឹងចំណេះជំនាញនិងគេហៅថាលក្ខណៈគ្រប់គ្រងទៅលើនឹងបានអត់ហើយតើយើងមានគេហៅថាហានិភ័យការគ្រប់គ្រងហានិភ័យឬការគ្រប់គ្រងសាច់ប្រាក់ឬទុនបង្វិលទាំងអស់នឹងបានកម្រិតណាបើសិនជាយើងមានអានឹងនៅក្នុងចិត្តហើយគិតដឹងទាំងអស់ហើយមួយទៀតសំខាន់មួយទៀតគឺគេហៅថាការចេះដឹងនិងចំណេះដឹងអំពីសេដ្ឋកិច្ចនិងទីផ្សារដែរព្រោះការធ្វើគោលដៅនិងការធ្វើវិនិយោគมันអាចនៅក្នុងមួយឆ្នាំឬក៏ short term បានទេយើងមិនមែនបើកហាងកាហ្វេមួយសម្រាប់មួយឆ្នាំទេមែនទេឬក៏មួយខែមែនទេយើងចង់បើកឲ្យវាទៅជាបើកសាខា1ទៅ3 4 5ដូច្នេះ long term goal របស់យើង5ឆ្នាំទៅមុខតើសេដ្ឋកិច្ចហិរញ្ញវត្ថុតើសេដ្ឋកិច្ចប្រទេសយើងតើទីផ្សារតម្រូវការរបស់អ្នកដែលត្រូវទិញកាហ្វេហ្នឹងឬក៏សេដ្ឋកិច្ចទីផ្សារហ្នឹងយ៉ាងម៉េចឧទាហរណ៍ណាអញ្ចឹងអាហ្នឹងទាំងអស់ហ្នឹងយើងត្រូវតែ take into account ដើម្បីយើង consider ណាហើយខ្ញុំមានអារម្មណ៍ថា
មិញពេលយើងឲ្យ flow ទៅពួកគាត់សួរមានគ្នាយើងខ្លះនិយាយខ្មែរបាមកណាត់អង់គ្លេសទាំងអស់បាត់អញ្ចឹងគិតថាវាគ្មិនយើងប្រហែលជាមិនមានបញ្ហាពួកពេលខ្លះយើងនិយាយក៏វាអាចលាយនឹងភាសាអង់គ្លេសមួយចំនួនដែរចាអញ្ចឹងខ្ញុំសូមអរគុណហើយសូមវេទិកាជូនទៅតុងនេះណា បាទអរគុណសំណួរល្អថាហេតុអីចាំបាច់យើងវិនិយោគខ្ញុំដោយសារខ្ញុំមែនតើខ្ញុំមិនមែនអ្នកជំនាញខាង finance ទេbackground ខ្ញុំគ្រូហើយនឹងជំនាញមែនតើអ្នកកសែតអត់មានអ្នកជំនាញចុះអញ្ចឹងមិនក៏បងឯងធ្វើអ្នកនាំពាក្យសមាគមមីក្រូហិនទៅអីចាបាទព្រោះទូទាំងទីអ្នកនាំពាក្យយកអ្នកបច្ចេកទេសមកនិយាយបែរគេអត់យល់ទេអញ្ចឹងអីដែលខ្ញុំនិយាយខ្ញុំនឹងនិយាយបែបរៀង practical ខ្ញុំអត់សូវបានស៊ីជម្រៅទេហើយបើថាជំនាញអា personal finance ហ្នឹងការគ្រប់គ្រងហិរញ្ញវត្ថុកម្រិតផ្ទាល់ខ្លួនហើយនឹងអាជីវកម្មបើយើងមើលរៀងលម្អិតតិចប្រហែលជាមានភាពខុសគ្នាច្រើនប៉ុន្តែបកមកបើខ្ញុំនិយាយពីជ្រុង personal finance ថាហេតុអីចាំបាច់វិនិយោគពីព្រោះវិនិយោគយើងដឹងថាមានខាតមានចំណេញមែនទេចុះបងអញ្ចឹងបើយើងគ្រាន់តែសន្សំទៅទុកលុយហ្នឹងទៅចាំបាច់យកទៅវិនិយោគទៅវិនិយោគវាអាចខាតហ៎មិនអញ្ចឹងសូម្បីតែទិញដីក៏អាចខាតដែរមែនទេបើនិយាយមុនកូវីដប្រហែលគេអត់សូវជឿទេប៉ុន្តែពេលកូវីដទៅប្រហែលគេជឿឲ្យថាទិញដីទិញយកវាខាតព្រោះដីវាធ្លាក់ថ្លៃសេដ្ឋកិច្ចអត់ល្អពេលខ្លះ speculation វាខ្លាំងពេកអីចឹងណាប៉ុន្តែខ្ញុំលើកទឹកចិត្តថាបកមកវិញថាហេតុអីយើងចាំបាច់វិនិយោគពីចម្លើយងាយឯងបើអត់វិនិយោគទេលុយហ្នឹងនឹងបាត់បង់ចាំពី inflation ខ្ញុំនិយាយពីខាងដើមហ៎អតិផរណាហ្នឹងមានន័យថាម៉េចទឹកម្ដប 1000ក៏ប៉ុន្តែ5ឆ្នាំក្រោយ 1000ហ្នឹងលែងអាចទិញទឹកម្ដបហ្នឹងហើយជួនកាលត 1500អញ្ចឹងលុយបើសិនជាយើងសន្សំប៉ុន្តែនិយាយដល់វិនិយោគខ្ញុំនិយាយបកដដែលណាយើងមានទម្លាប់សន្សំសិនយើងយល់ពី financial health យើងសិនសូមយើង load ទៅ step បន្ទាប់ទៀតគឺការវិនិយោគនឹងឯងបើយើងអត់ take risk ទេនៅពេលយើងនិយាយពី risk management ការគ្រប់គ្រងហានិភ័យមិនមែនមានន័យថាអត់ take risk ទេណាមនុស្សអត់ take risk អ្នកដែលអត់ take risk គឺអ្នកនឹងអត់រីកចម្រើនទេអ្នកនឹងដើរថយក្រោយហើយអញ្ចឹងមិនថាទៅក្នុង finance ក្នុងអីទេគឺត្រូវតែចេះ take risk ប៉ុន្តែចេះ take risk ចេះគ្រប់គ្រង risk ពីព្រោះតែអត់ take risk ទេគឺយើងអត់ចំណេញទេអត់ take risk យើងអត់ grow ទេប៉ុន្តែការ take risk របស់យើងហ្នឹងក៏ត្រូវតែ calculate risk ដែរក្នុងកម្រិតហានិភ័យណាដែលយើងអាចគ្រប់គ្រងបានបើមានបញ្ហាកើតឡើងទៅវាមិនប៉ះពាល់ខ្លាំងមកលើសុខភាពរាងកាយផ្លូវចិត្តយើងសុខភាពហិរញ្ញវត្ថុយើងធ្ងន់ធ្ងរពេកអញ្ចឹងយើងវិនិយោគដោយមានការគ្រប់គ្រងហានិភ័យការវិនិយោគខ្ញុំនិយាយបែប practical ជាទូទៅយើងមើលយើងអាចចែកជា2ការវិនិយោគបែប passive និងការវិនិយោគបែប active passive មានន័យថាយើងអត់សូវចំណាយពេលចំណាយពលកម្មចំណាយអីទៅលើហ្នឹងទេឬក៏ពេលខ្លះយើងនិយាយ passive income អញ្ចឹងណាការវិនិយោគបែប active មានន័យថាយើងត្រូវ devote ពេលវេលា devote កម្លាំងចូលទៅក្នុងនឹងច្រើនមុខទាំងពីរហ្នឹងមិនមានមួយណាល្អជាងមួយណាទេវាមានចំណុចល្អចំណុចមិនល្អដូចគ្នាអញ្ចឹងសម្រាប់បើខ្ញុំនិយាយក្នុងនាមបទពិសោធន៍ខ្ញុំជាអ្នកធ្វើការខ្ញុំមិនមែនជាអ្នករកស៊ីអីទេអញ្ចឹងខ្ញុំបន្ទាប់ពីខ្ញុំ save ហើយខ្ញុំចាប់ដើមគិតដែរថាបើខ្ញុំដាក់ fix នៅ bank នៅ microfinance ខ្ញុំបានប្រហែលជា 8% ឯងប៉ុន្តែបើសិនជាស្រុកគេលើតែ 8% គេបើកនៅអញ្ចឹងឯងស្រុកខ្មែរលុយដុល្លារ 8% 7% ខ្ពស់ណាស់បាទខ្ញុំមានមិត្តភក្តិបរទេសគាត់លឺអញ្ចឹងគាត់ចង់មកបើកកុងនៅស្រុកខ្មែរសន្សំលុយដុល្លារអញ្ចឹងបកមកវិញថា passive income រាល់ថ្ងៃងាយគឺដាក់កុងធនាគារហ្នឹងដាក់កុង fix ទៅមួយឆ្នាំ 7-8% អីទៀតmaybe stock ឥឡូវ stock ស្រុកខ្មែរដើរហើយក៏ប៉ុន្តែប្រហែលអាទិត្យហ្នឹងអ្នកដែលចូល stock ប្រហែលជាកពុលមកខ្លាំងណា AC ដល់ធ្លាក់ដល់ហើយ stock ផ្សេងក៏ប៉ះដែរបាទប៉ុន្តែហ្នឹង market sentiment ដែរបើអ្នក
យល់ស៊ីជម្រៅតិចប្រហែលជាគាត់មិនទៅឈឺក្បាលរឿងអញ្ចឹងឯងការវិនិយោគមួយចំនួនទៀត active យើងចាប់ផ្ដើមពីការបង្កើតមុខរបរអីឧទាហរណ៍ដូចជារាល់ថ្ងៃដែល simple ដែលមានអនាគតវែងឆ្ងាយគឺលក់អនឡាញហ្នឹងឯងងាយចាប់ដើមប៉ុន្តែអាហ្នឹងវាត្រូវការ devote ពេលវេលាច្រើនត្រូវការធ្វើឲ្យ consistent អញ្ចឹងអានេះជាទម្រង់នៃការវិនិយោគដែលយើងត្រូវតែធ្វើពីព្រោះបកទៅវិញថាបើយើងសំលុយយើងទុកចោលអត់ឲ្យវាដំណើរការលុយហ្នឹងនឹងវាកាន់តែថយចុះហើយអញ្ចឹងដើម្បីឲ្យលុយហ្នឹងកើនឡើងគឺយើងត្រូវចេះច្នៃលុយហ្នឹងឲ្យវា grow ខ្លួនឯងឲ្យ compound ហ្នឹងវា work ណាតាមរយៈផ្នែកទី1បើយើងនៅធ្វើការ active ឲ្យគេយើងអាចចាប់ដើមជា passive income passive investment អីចឹងទៅទិញដីទិញអីជួលទិញអគារជួលទិញផ្ទះជួលអីអាហ្នឹងក៏ជាផ្នែកមួយដែលយើងធ្វើ passive income ដែរឬក៏អាចថាយើងចង់មានអនាគតវែងឆ្ងាយយើងចាប់ដើមពី business ណាមួយដែលយើងធ្វើ part time ទៅហើយបើយើងអត់ take risk ហ្នឹងទេយើងអត់ចាប់ដើមទេប្រហែលជាយើងពិបាកក្នុងការយើងត្រូវចំណាយពេលច្រើនដើម្បីឈានទៅដល់ financial freedom តែបើយើងចេះយកលុយ saving របស់យើងហ្នឹងឲ្យវា work សម្រាប់យើងត្រូវចំណាយពេល40ឆ្នាំបណ្ដល់ financial goal យើងវាអាចជួយយើងដល់ក្នុងរយៈពេលត្រឹមតែ20ឆ្នាំអីចឹងទៅអញ្ចឹងនេះជាមូលហេតុដែលយើងត្រូវថា invest ហើយ invest ការវិនិយោគហ្នឹងក៏ខ្ញុំសូមរំលឹកដែរណាការវិនិយោគមិនមែនតតែប្រើលុយរហូតទេណាដើមទុនចែកជា2ដើមទុនជាលុយនិងដើមទុនមិនមែនជាលុយដើមទុនជាលុយងាយស្រួលយល់ទេដើមទុនមិនមែនជាលុយគឺពេលវេលាជំនាញហើយយុវជនជាពិសេសយើងក្រោម30ហ្នឹងប្រហែលជាលុយយើងអត់មានច្រើនទេត្រូវទេប៉ុន្តែយើងមានពេលវេលាយើងមានជំនាញអានេះក៏ជាដើមទុនសំខាន់ដូចលុយចឹងដែរអញ្ចឹងមុននឹងយកលុយទៅ invest ទៅលើអីត្រូវ invest លើខ្លួនឯងសិន invest ទៅលើជំនាញចំណេះដឹងអាហ្នឹងអ្នកខ្លះខ្ញុំជួបខាងក្រៅគាត់ចាប់អារម្មណ៍ stock ប៉ុន្តែហើយគាត់សាកអូខេគាត់ដែលខ្ញុំគាត់សាកតិចណាតែខ្ញុំសួរថាណែឯងទិញហ៊ុនក្រុមហ៊ុនមួយហ្នឹងណែឯងដឹងថាមួយឆ្នាំក្រុមហ៊ុនហ្នឹងចំណេញប្រមាណទេគេចែកហ៊ុន share លើ market ប៉ុន្មានទេ dividend ប៉ុន្មាន cash flow គេមិន business ប្រភពចំណូលគេមកពីណាខ្លះគាត់អត់បានចំណាយគាត់វិនិយោគទៅលើក្រុមហ៊ុនមួយតែគាត់អត់បានចំណាយពេលទៅអានអា financial report គេដែលគេចេញឲ្យជាសាធារណៈក៏អត់បានអានផងអញ្ចឹងអានេះជាអាចថាជាកំហុសមួយដែលខ្ញុំឃើញ happen ណាអញ្ចឹងក្នុងនាមជាយុវជនបើចង់ចាប់ផ្ដើមក្នុងការវិនិយោគយើងយកចំណុចខ្លាំងធនធានដែលយើងមានទៅវិនិយោគគឺពេលវេលានិងចំណេះដឹងនេះជាការចាប់ផ្ដើមដែលខ្ញុំអាចឲ្យជា practical experience បានអូខេសូមអរគុណបងតងីខ្ញុំសូម recap បន្តិចមិញបងរូបនេះគាត់បាននិយាយអំពីវិធីសាស្ត្រមួយចំនួននៅក្នុងការវិនិយោគវិធីសាស្ត្រនោះដូចជាយើងត្រូវមើលខ្លួនឯងថាយើងទៅរួចអត់យើងត្រូវគណនាហានិភ័យហើយមិញបងតងីគាត់បាននិយាយអំពីហេតុអីបានវិនិយោគជារឿងសំខាន់ខ្ញុំសូមបន្ថែមបន្តិចបើសិនអ្នកទាំងអស់គ្នាអត់មានគោលបំណងក្នុងការវិនិយោគទេគាត់ថារងថ្ងៃប្រឹងទៅរកប្រាក់ចំណូលបានច្រើនទៅសំហើយទុកខ្លះសម្រាប់ emergency ឬក៏សម្រាប់ការងារណាមួយអត់អ្នកទាំងអស់គ្នាអត់ខុសទេខ្ញុំចង់និយាយអញ្ចឹងតែបើសិនមិនអត់ថាខ្ញុំចង់វិនិយោគព្រោះអីខ្ញុំចង់បង្កើនប្រាក់ចំណូលរបស់ខ្ញុំក៏អត់ខុសដែរប៉ុន្តែមុនពេលដែលយើងទៅរកជំហានណាមួយយើងត្រូវគណនាច្បាស់លាស់ថាបើសិនបើមានហានិភ័យតើយើងអាចទប់បានដែរឬទេហើយទប់បានត្រឹមប៉ុណ្ណាចំពោះខ្ញុំជាអ្នកជំនាញខាងវិនិយោគហើយទាំងផ្ទាល់ខ្លួនឬមួយតែមួយទៀតពីមូលនិធិផ្សេងមុនពេលដែលគេវិនិយោគគេមើលទៅលើ4 5 6ចំណុចដែលសំខាន់មុនពេលដែលគេវិនិយោគទៅលើក្រុមហ៊ុនណាមួយគេមើលថាក្រុមហ៊ុនហ្នឹងណា team member ឬក៏សមាជិកដែលគាត់ធ្វើការសំខាន់ហ្នឹងគាត់ចេះអត់គាត់ចេះតែនិយាយទេឬក៏គាត់មានសមត្ថភាពគ្រប់គ្រាន់គេមើលទៀតថាគាត់ business model ឬក៏business model របស់គាត់ហ្នឹងវាមើលទៅវាមានចំណេញអត់អាចថ្ងៃក្រោយទៅធំធាត់អត់គេមើលទៅលើឱកាសទីផ្សារគេមើលទៅលើហានិភ័យគេមើលទៅលើអីច្រើនណាស់អញ្ចឹងខ្ញុំចង់លើកទឹកចិត្តថាអ្នកនរគ្នាគួរតែសិក្សាពីទាំងអស់ហ្នឹងវាមកដាក់សម្រាប់ជាយុទ្ធសាស្ត្រផ្ទាល់ខ្លួន
ចឹងឧទាហរណ៍មុនពេលដែលយើងវិនិយោគទៅលើដីធ្លីក៏យើងត្រូវគិតមើលដែរថាអ្នកដែលគាត់លក់ហ្នឹងអ្នកណាគេ profile អ្នកណាគេទុកចិត្តបានអត់ដីនៅណាមានច្បាប់ត្រឹមត្រូវអត់មានផ្លូវគេធ្វើចូលទៅដល់ដីនឹងអត់អនាគតនៅក្នុងតំបន់ហ្នឹងតើវាអនាគតថ្ងៃក្រោយហ្នឹងយ៉ាងម៉េចខ្លាចជាទីក្រុងរណបទេមានអីទេមាននោះទេដូចគ្នាជាមួយនឹងការវិនិយោគផ្សេងទាំងអស់យើងត្រូវគិតអានឹងមុនពេលដែលយើងវិនិយោគហើយត្រូវគិតថាពេលដែលយើងដាក់លុយទៅមិញបងរំនេះគាត់បាននិយាយពីលំហូរសាច់ប្រាក់យើងខំយកលុយសន្សំយើងយកទៅដាក់ហើយចុះបើក្នុងផ្ទះយើងមានបញ្ហាអីយើងមានលុយនៅក្នុងការដោះស្រាយបញ្ហានឹងអត់ឬក៏លុយយើងជាប់នៅដីនោះទេលុយយើងជាប់នៅខុនដូទេលុយយើងជាប់នៅផ្ទះនោះទេត្រូវគិតទាំងអស់ចាអញ្ចឹងខ្ញុំសូមខ្ញុំបានទទួលសំណួរខ្លះពី audience អញ្ចឹងយើងនៅសល់តែ2-3នាទីទៀតទេមុនពេលដែលយើង break អញ្ចឹងខ្ញុំសូមអានជាសំណួរហើយខ្ញុំសូមឲ្យខាងវាគ្មិនយើងបកស្រាយសូមខ្លីៗម៉ាត់បានទេគាត់សួរថាតើមាន platform ឬ app ណាដែលគាត់អាច invest នៅលើ stock មិនថាវិនិយោគនៅលើ stock បានអត់សម្រាប់ជាជនកម្ពុជាយើងណាដូចជា Apple Amazon Sony ឬក៏អីចឹងទៅចា៎អរគុណហុយសម្រាប់សំណួរនេះប៉ុន្តែបើបេសទៅលើខ្ញុំអត់ដឹងហុយពីណាមានចំណេះដឹងប៉ុណ្ណារៀនអីស្ថានភាពរ៉ាញ់ថប់ប៉ុណ្ណាណាប៉ុន្តែបើខ្ញុំមើលតែសំណួរនេះខ្ញុំគិតថាហុយគួរកុំ waste time ណាហុយប្រហែលជាចាប់អារម្មណ៍មួយ stock ក្រុមហ៊ុនធំអន្តរជាតិដូចជា Apple ដូចជា Amazon ឬក៏ Tesla ហើយសួរថាតើគួរប្រើ platform ឬក៏ app អីក្នុងការវិនិយោគហ្នឹងបើនិយាយនៅលើអន្តរជាតិរាល់ថ្ងៃ platform ដែលគេពេញនិយមជាងគេប្រើ Robinhood commission free ក៏ប៉ុន្តែ Robinhood អត់ទទួលស្គាល់តែនៅសហរដ្ឋអាមេរិកនិងកាណាដាទេប្រសិនបើអ្នកដែល practice លេងមួយចំនួនគាត់ប្រើ account នៅអាមេរិកមាន platform ផ្សេងទៀតដូចជាAmeritrade អីផ្សេងហ្នឹងក៏ប៉ុន្តែបើខ្ញុំចាច់តាមសំណួររបស់ហុយខ្ញុំគិតថាហុយគួរកុំខាតពេលទៅវិនិយោគលើ stock អន្តរជាតិណាបើសិនជាហុយចង់ចាប់ផ្ដើមជាមួយនឹង stock ខ្មែរទៅហេតុអីយើងគួរតែចាប់ផ្ដើមមួយ stock ខ្មែរបើសិនជាហុយវិនិយោគជាមួយនឹង stock ដូចជា Amazon ឬក៏ Apple បើហុយចំណេញគឺត្រូវបង់ពន្ធឲ្យរដ្ឋាភិបាលអាមេរិក capital gain tax 20%ខណៈដែលនៅកម្ពុជាយើងមានច្បាប់ capital gain tax ដែរប៉ុន្តែវាមាន special incentive មួយគឺថាការវិនិយោគលើភាគហ៊ុនរាល់ថ្ងៃគឺអត់ subject to capital gain tax ហ្នឹងទេទី1ទី2វិនិយោគនៅស្រុកខ្មែរគឺមានអាជ្ញាយើងមាន regulator មាននិយត្តករច្បាស់លាស់ក្នុងការការពារមានច្បាប់បញ្ញត្តិត្រឹមត្រូវបើយើងទៅប្រើ platform អន្តរជាតិអស់ហ្នឹង yes គេឈ្មោះទៀតធំប៉ុន្តែមានរឿងអីកើតឡើងយើងអត់មាន regulator នៅស្រុកខ្មែរទេមិនយើងចំណាយលុយជួល lawyer នៅអាមេរិកប្តឹងយើងជាកប៉ាល់ហោះទៅប្តឹងឬក៏យ៉ាងម៉េចអញ្ចឹងបើសិនជាហុយចង់ចាប់ដើមខ្ញុំគិតថាចាប់ដើម stock ខ្មែរចាប់ដើមសិក្សាពីច្បាប់ពីរបៀបវិនិយោគពីស្ថានភាពក្រុមហ៊ុនហើយខ្ញុំរយៈពេលប្រហែលឆ្នាំមុននេះខ្ញុំ disclaim ណាខ្ញុំអត់មានបាន invest ទៅលើ stock ក្រុមហ៊ុនណាទេនៅស្រុកខ្មែរខ្ញុំអត់បាន invest ទេតែមិនមែនមានន័យថាវាអត់ល្អទេវាល្អដែរជាពិសេស invest ក្នុងការសិក្សាស្វែងយល់បើសិនជាយើងចាប់ដើមដំបូងណាឥឡូវប្រហែលជា stock មិនទាន់ជា hot topic ទេប៉ុន្តែ5ឆ្នាំ10ឆ្នាំទៅមុខទៀតវានឹងคล้ายជាមធ្យោបាយដែលជួយឲ្យអ្នកដែល salary people អ្នកធ្វើការណាក្នុងការ generate income បានច្រើនអញ្ចឹងបើខ្ញុំអាចឲ្យឧទាហរណ៍រាល់ថ្ងៃ stock ដែលល្បីដែលគេចាប់អារម្មណ៍ជាងគេនៅស្រុកខ្មែរដូចជាធនាគារ Asilda អញ្ចឹងបើយើងមើលទៅ return on equity គាត់ត្រឹមតែឆ្នាំហ្នឹងដែលធ្លាក់ចុះប្រាក់ចំណេញគាត់ធ្លាក់ចុះហ្នឹងប៉ុន្តែក៏ក្នុងកម្រិត 11% ដែរខណៈដែល stock នៅអាមេរិកដូច SP 500 ជាទូទៅយើងមើលទៅលើពួក index fund អស់ហ្នឹងណានៅអាមេរិកជាមធ្យមគឺ return ខ្ទង់ 10% ទេអញ្ចឹងសម្រាប់ខ្ញុំនៅតែមើលឃើញថានៅខ្មែរទីផ្សារល្អវិនិយោគ stock ខ្មែរនៅតែចំណេញជាងមានការការពារដោយច្បាប់ច្បាស់លាស់ជាង
បើសិនបើទាំងអស់គ្នាមើលទៅ sell card ទៅចូលឆ្នាំចូលទីផ្សារឆ្នាំទៅ sell card return on equity គាត់ប្រាក់ចំណេញគាត់ណាជិត 30% 29ក្បៀសជាងជិត 30% ប្រាក់ចំណេញក្នុងមួយឆ្នាំណា This is very attractive ខណៈដែលបើយើងទៅមើលទីផ្សារអន្តរជាតិយើងមានព័ត៌មានយើងអីប៉ុន្តែវាអត់មានការការពារដោយច្បាប់ទេខណៈដែលនៅស្រុកខ្មែរយើង sell card គេងរងថ្ងៃប្រើទូរស័ព្ទដឹងណាអា sell card ហ្នឹងវារកស៊ីអីមិនចឹងទីផ្សារវាមិន អានរបាយការណ៍គេមករបាយការណ៍ finance គេសិតតែជារបាយការណ៍ដែល audit ទៀតបាត់យល់ទេរៀនអានអាហ្នឹងរៀនស្វែងយល់មក ខ្ញុំសុំកាត់តិចចាអញ្ចឹងដោយសារយើងអស់ពេលអញ្ចឹងខ្ញុំសុំទុកពេលមន្ទីរជូនបងរំលីដើម្បី អត់អីទេខ្ញុំខ្លីៗចោះតាមពិតអាចសុំឯណាហ៊ុយសុំស្គាល់តិចបានទេហ៊ុយណាម្ចាស់សំណួរនៅណា អត់អីបើអត់ហ៊ានលើកដៃក៏បានដែរ តាមពិតចង់ដឹងថាដូចខ្ញុំនិយាយខាងដើមចឹងថាប្រសិនបើយើងចង់ invest លើអីមួយចង់ដឹងតើយើងមាន knowledge ទៅលើអានឹងអត់សំខាន់ណាស់អញ្ចឹងបើសិនជាសួរថា platform អីតាមពិតដូចតងីគាត់បានទៅចែកអញ្ចឹងមាន platform មួយចំនួនប៉ុន្តែអ្វីដែលសំខាន់ថាតើយើងមានចំណេះដឹងលើ stock market ប៉ុណ្ណាតើ stock market work របៀបម៉េចហើយក្រុមហ៊ុនដែលយើងចង់ invest ហ្នឹងតើ position នៃ financial គេយ៉ាងដូចម្ដេចការខ្ញុំទៅរៀននៅអាមេរិកខ្ញុំធ្លាប់និយាយស្មោះត្រង់ខ្ញុំអត់ដែរ invest នៅក្នុង stock market អីទេអញ្ចឹង experience ខ្ញុំនៅក្នុងការណែនាំឬក៏ share មិនអាចខ្ញុំមិនមានលទ្ធភាពទៅ share ទេតែអ្វីដែលខ្ញុំយល់ដឹងមានតែមួយទេគឺការខ្ញុំទៅរៀនហ្នឹងធ្លាប់មាន contact មួយដែលគេប្រាប់ពី too many years I forgot the name of the company that was very big និយាយទៅធំដែលគាត់ fail គាត់ fall ហើយដែលយើងគឺ everyone was surprising was shocked ថាតើធំមែនទែនហើយអាចEnron yes Enron in that 2000ឆ្នាំ2005កាលហ្នឹងណាអញ្ចឹងmany thing to know អញ្ចឹងបានពេលខ្លះខ្ញុំអាចយល់ថាហេតុអីបានជាគាត់មិញណែនាំថាយល់យើង invest នៅក្នុងស្រុកសិនទៅព្រោះដោយសារក្រៅស្រុកយើងអត់ដឹង implication ច្រើនដូចនៅក្នុងស្រុកអីអញ្ចឹងណាហើយអ្វីដែលសំខាន់គឺដូចខ្ញុំនិយាយខាងដើមតាមពិតគ្រាន់តែចង់ address បន្តិចទេថាបើយើងចង់ invest ទៅលើ stock market យើងត្រូវតែមានចំណេះជំនាញហើយដឹងច្បាស់ពី stock market how it works សិនទី2ក្រុមហ៊ុនដែលយើង invest តើreturn on investment situation financial legal boundary គេយ៉ាងម៉េចខ្លះ contact គេយ៉ាងម៉េចខ្លះអញ្ចឹងណាតែគាត់ថាបើយើងគ្រាន់តែទិញទូច share ទូចទេខ្ញុំគិតថា why not យើងអាចយើងសាកទៅ learn ទៅព្រោះប៉ុន្តែដូច Jolie គាត់និយាយអញ្ចឹងដែរខ្ញុំចង់និយាយត្រេះភាសាទៀតគឺបានន័យថាបើយើងហ៊ានដាក់ទុនទៅ invest កុំភ្លេចឲ្យសោះថាយើងចង់បានចំណេញតែកុំ expect ចំណេញនឹងមកយើងត្រូវគិតថាបើយើងខាតគឺយើងនៅតែ financially stable then please go ahead invest តែបើយើងគិតថាអូពេល invest ទៅបើដួលខ្ញុំត្រូវដកលុយពីនេះដកលុយពីនោះតែលុយហ្នឹងដឹងនៅណាព្រោះខ្ញុំមានត្រូវការ health check medical care educational expense necessity life necessity ផ្សេងអាចដកបានទេអញ្ចឹងតែលុយហ្នឹង invest ទៅអត់មាន return មកវិញខ្ញុំនឹងដួលហើយ then បើអត់មាន exit way out please គិតឲ្យមែនតើអញ្ចឹងណាអញ្ចឹងជារួមអញ្ចឹងទេហើយ platform you can check និយាយទៅដូចតងីគាត់បានសាសមិញតែសំខាន់ណាស់សូមឲ្យដឹងពី position របស់សេដ្ឋកិច្ចខ្លួនយើងនិងសេដ្ឋកិច្ចដែលយើងក្រុមហ៊ុនដែលយើងនឹងត្រូវ invest ណាមានចំណេះដឹងខាងនោះចាអរគុណចាអរគុណបងខ្ញុំគិតថាឥឡូវយើងចូលដល់ break time ប៉ុន្តែបើសិនបើអ្នកទាំងអស់គ្នាមានសំណួរទៅកាន់ពួកយើងទាំង3អាចមកសួរផ្ទាល់ក៏បានដែរហើយខ្ញុំគិតថាដូចក្រុមការងារគាត់មានរៀបចំម្ហូបអាហារមួយចំនួនអញ្ចឹងយើងអាច network នៅកន្លែងហ្នឹងក៏បានឬក៏យើងអង្គុយធ្វើការក៏បានមានឆាតជាមួយគ្នាក៏បានក៏បានដែរចាអរគុណច្រើនអញ្ចឹងខ្ញុំសូមបញ្ចប់វគ្គដំបូងសិនសម្រាប់ plate សិនហើយចាំយើងចូលដល់វគ្គបន្តអរគុណសូមអរគុណច្រើនហើយស្វាគមន៍មកកាន់វគ្គទី2ចាបន្ទាប់ពីយើងសម្រាប់បានមួយ plate មិញចឹងខ្ញុំសូមដើម្បីកុំឲ្យខាតពេលយើងចូលវឹបហ្មងណាអូខេចាអញ្ចឹង session មួយនេះគឺយើងនិយាយអំពីការគ្រប់គ្រងបំណុលមែនអត់ចាប៉ុន្តែ
យើងគួរតែtackle some questions or what ព្រោះយើងមានពី3សំណួរដែរចាព្រោះអីបើមិនខ្ញុំសុំខាង organizer យើងអាចទុកសម្រាប់ session ចុងក្រោយតែម្ដងទៅព្រោះយើងនឹងមានពេលកន្លះម៉ោងពីម៉ោង4កន្លះទៅម៉ោង5ដើម្បីយើងពិសាគ្នាប្រោះប្ដូរយោបល់គ្នាទៅវិញទៅមករវាងវាគ្មិនហើយនិងអ្នកចូលរួមទាំងអស់ចាអញ្ចឹងពាក់ព័ន្ធទៅនឹងរឿងបំណុលខ្ញុំអត់ដឹងថាទាំងអស់គ្នាហ៊ានលើកដៃអត់ទេប៉ុន្តែខ្ញុំចង់សួរថាបំណុលតិចឬច្រើនក៏ដោយមានអ្នកណាដែលមានបំណុលអត់បើមានសូមលើកដៃចាច្រើនដែរអាចថា 70% ចាបំណុលអូខេខ្ញុំចង់សុំសួរបន្ថែមទៀតចង់សួរថាបំណុលប្រភេទអីបំណុលធនាគារឬក៏អីឥឡូវសុំបើថាបំណុលធនាគារសុំលើកដៃអូខេបំណុលធនាគារចាសុំលើកដៃទៀតបើសិនបើបំណុលលក្ខណៈគ្រួសារឬក៏មិត្តភ័ក្តិនិយាយថាជាពាក់ពួកម៉ាក់ជាពាក់គ្រួសារអញ្ចឹងណាអូខេចាមានប្រភេទបំណុលអីទៀតទេបងចាមានកម្ចីគេហៅ leasing ណាប្រចាំយើងមានប្រចាំហ៎បងមលោះចាឥឡូវបងមលោះមានទេតាមធម្មតាបងមលោះគេធ្វើមួយធនាគារមែនទេបង leasing យើងមានតែ leasing ដូចជាឧទាហរណ៍អ្នកខ្លះម៉ូតូឡានអីមានទេមានយករបស់ទៅមានទ្រព្យទៅប្រចាំហ៎អត់ចា leasing បើន័យថាយើងអត់ secure ជាមួយនឹងទ្រព្យទេដូចជាក្រុមហ៊ុនចំ leasing ខ្មែរហ្នឹងហ្មងភតិសន្យាហិរញ្ញវត្ថុleasing ដូចឧទាហរណ៍យើងឥឡូវចាប្រចាំប្រចាំផន shop ទេប៉ុន្តែបើបងរំលោះហ្មងគឺ installment ទេឡានអត់មានទ្រព្យប្រចាំទេអញ្ចឹងណាបាទ leasing បើថាបកឲ្យត្រូវមែនតើអាចថាជួលក៏ប៉ុន្តែវាមិនដូចជួលទៀតជួលបងតា free ទេឥឡូវកុំបារម្ភរឿងខ្មែរឥឡូវ leasing ពួកយើងយល់ហើយអញ្ចឹង leasing គ្នាយើងមានអ្នក leasing ហ៎បងចង់បានអញ្ចេះសិនបើគាត់ជិះឡានហ្នឹងមិនជាឡានបោះគាត់ទេគាត់បងចាំខែអត់មានទេប្រហែលជាចេះកាពិតបង share តិចដែរថាឧទាហរណ៍យើងចង់ទិញឡានណាមាន2ជម្រើសទី1យើងខ្ចីធនាគារអាហ្នឹងគេហៅ loan តែមួយទៀតគឺ lease យើងទៅបង់រំលោះជាមួយនឹងក្រុមហ៊ុនហ្មងក៏ប៉ុន្តែខុសគ្នាគឺថាបើយើងធ្វើ loan ជាមួយ bank ឡានហ្នឹងជាកម្មសិទ្ធិរបស់យើងតែបើយើងធ្វើ lease គឺឡានហ្នឹងឈ្មោះរបស់ក្រុមហ៊ុនទេតោះតែយើងបង់អស់ហើយបានគេកាត់ឈ្មោះមកឲ្យយើងអត់អីខ្ញុំគិតថាអាចនៅពេលដែលយើងចូលពិសានេះទៅយើងអាចដឹងច្បាស់ជាងមុនហើយអញ្ចឹងទាំងអស់គ្នាភាគច្រើនខ្ញុំឃើញមិញលើកដៃបើតាមខ្ញុំមើលទៅអាចថាខ្ទង់ចូល 70 ទៅ 80% មានបំណុលប្រភេទណាមួយប្រចាំខ្លួនអញ្ចឹងខ្ញុំសូមសួរមួយទៀតថាតើខ្ញុំឲ្យអាហ្នឹងតលើកដៃសួរថាតើយើងមានទំនុកចិត្តខ្លួនឯងទេថាយើងនឹងបង់បំណុលនឹងរួចបើសិនមានទំនុកចិត្តសូមលើកដៃអូតិចជាងអញ្ចឹងបានន័យថាអ្នកដែលគាត់អត់មានទំនុកចិត្តឃើញរៀងច្រើនដែរនៅក្នុងចំណោមអ្នកដែលលើកដៃមិញអញ្ចឹងណាចាអញ្ចឹងមុនពេលដែលយើងចូលទៅដល់លម្អិតយើង recap លម្អិតអញ្ចឹងខ្ញុំសូមផ្ដល់វេទិកានេះទៅឲ្យវាគ្មិនបងរមនីអាចជួយចែកម្លែកបន្តិចព្រោះអីបងរមនីក៏អាចគាត់អាចពិសាអំពី personal finance ផងហើយក៏គាត់មានបទពិសោធន៍ជាមួយនឹងខាងវិស័យធនាគារដែរអញ្ចឹងមានវិធីសាស្ត្រអីនៅក្នុងការគ្រប់គ្រងបំណុលឲ្យបានមានប្រសិទ្ធភាពចាអរគុណច្រើនអញ្ចឹងមុននឹងចាប់ផ្ដើមបំណុលយើងមាន2-3សន្តានអញ្ចឹងខ្លីៗទៅដូចជាបំណុលគេហៅ mortgage loan អញ្ចឹងអាហ្នឹងគឺជាប្រភេទកម្ចីដែលយើងដាក់ទ្រព្យបញ្ចាំអញ្ចឹងណាចាអញ្ចឹងឧទាហរណ៍មានដីមានផ្ទះអញ្ចឹងអាហ្នឹងគឺជាបំណុលនៅធនាគារជាទូទៅគេធ្វើអញ្ចឹងហើយ leasing គឺមិនដឹងខ្មែរយើងថាម៉េចទេប៉ុន្តែជាប្រភេទដែលដូចនិយាយមិញអញ្ចឹងគឺយើងខ្ចីដែលអត់ចាំបាច់ដាក់ទ្រព្យណាជា property ជាអីទេគឺបើយើងទិញឡានឬទិញម៉ូតូគឺយើងបង់រំលោះប្រចាំខែទៅតទៅពេលយើងបង់ដាច់បានក្រុមហ៊ុនកាត់ឈ្មោះនឹងឡានឬម៉ូតូនឹងមកឲ្យយើងជាកម្មសិទ្ធិពេញខ្លួនអញ្ចឹងណាខ្ញុំត្រូវតែចាំក្នុងចិត្តថាខ្ញុំដាក់ microphone ឲ្យជិតមាត់ហើយនិយាយឲ្យលឺព្រោះមិញមាន comment ថាសំឡេងរឿងលឺតិចអញ្ចឹងបើសិនជាលឺតិចជួយសញ្ញោប្រាប់ផងព្រោះជួនកាលអាចភ្លេចខ្លួនដែរអញ្ចឹងបំណុលវាមាន2-3សន្តានហ្នឹងហើយ
leasing ហ្នឹងគុំនិយាយដល់ម៉ូតូដល់ឡានធំពេកឥឡូវនេះយើងមាន leasing ក្រុមហ៊ុនមួយចំនួនដែលខ្ញុំខ្ជិលបញ្ចេញឈ្មោះអីព្រោះវេទិកាយើងចាយើងនិយាយថាគាត់នៅដឹងពី knowledge ហ្នឹងចុះយើងមិនបាច់និយាយពីក្រុមហ៊ុនឈ្មោះទេក៏បានដែរយើងមានក្រុមហ៊ុនមួយចំនួនដែលជាគេហៅក្រុមហ៊ុន leasing ហ្នឹងគឺគាត់ធ្វើឥឡូវឧទាហរណ៍ជា consumable product ដូចជា microwave របស់នៅផ្ទះ household chore ដូចជាទូទឹកកកម៉ាស៊ីនត្រជាក់ឬអីចឹងជួនកាលយើងមានតម្រូវការអស់ហ្នឹងដែលយើងអត់លទ្ធភាពទិញអញ្ចឹងខាងក្រុមហ៊ុនអស់ហ្នឹងគាត់បានមកវិនិយោគមកបើករកស៊ីនៅស្រុកខ្មែរយើងដើម្បីផ្ដល់លទ្ធភាពឲ្យអតិជនឲ្យប្រជាពលរដ្ឋគាត់មានលទ្ធភាពក្នុងការខ្ចីបង់ប្រចាំខែតិចតួចអីចឹងទៅជួនកាលគាត់ promotion ថាអត់មានការប្រាក់ទេអីចឹងតែតាមពិតជាក់ស្ដែងជួនកាលគាត់បូកការប្រាក់ហ្នឹងនៅក្នុងហ្នឹងហើយយកមកឲ្យយើងបង់ចឹងទៅអញ្ចឹងអ្នករស់ស៊ីគេអត់ខាតទេចាដូច្នេះប៉ុន្តែក៏ចំណេញ win win ព្រោះជួនកាលយើងអត់មានលុយដុលទាំងអស់ក្នុងការទៅទិញទេចាដូច្នេះឥឡូវវិលមកអាហ្នឹងគឺជាគេហៅថាប្រភេទបំណុលមួយចំនួនណាអញ្ចឹងវិលមកវិញសួរថាហើយតែប្រភេទបំណុលមានច្រើនទៀតកម្ចីប្រភេទកម្ចីមានច្រើនណាស់ហើយខ្ញុំគិតថាយើងនេះដូចនិយាយដែរគឺជាវេទិកាintroduction ទេអញ្ចឹងយើងអាចគ្រាន់តែជាណែនាំជា brief បើសិន detail យើងអាចយកតែ debt management មួយមកនិយាយប្រហែលជាមក 3-4 ម៉ោងអត់អស់ទេអញ្ចឹងណាដូច្នេះវាជា brief អញ្ចឹងដោយសារពេលវេលាមានកំណត់ខ្ញុំនឹង recap ខ្លីៗអញ្ចឹងកម្ចីមានច្រើនប្រភេទមាន term loan មាន trade finance loan មាន overdraft revolving loan និយាយទៅ trust receipt មានច្រើនណាស់ចាប៉ុន្តែឥឡូវនេះយើងមិនខ្វល់ថាប្រភេទកម្ចីណាមួយទេតែតើយើងគួរគ្រប់គ្រងកម្ចីដោយរបៀបណាហេតុអីបានជាយើងនិយាយរឿងកម្ចីពីព្រោះ all in all គឺយើងទៅចែករឿងហ្នឹងដើម្បីយើងអាចគ្រប់គ្រងហិរញ្ញវត្ថុតខ្លួនយើងឲ្យបានល្អប្រសិនបើយើងមិនមានបំណុលយើងត្រូវគ្រប់គ្រងរបៀបផ្សេងដែរដើម្បីឲ្យយើងលុយយើងកាន់តែកើនរហូតមានការសន្សំមានការវិនិយោគអញ្ចឹងបើសិនជាការវិនិយោគប្រើទុនរបស់យើងអត់អីទេតែបើយើងចាប់ផ្ដើមយកបំណុលដើម្បីមកវិនិយោគយើងត្រូវគិត2 ទៅ 3 ដងលើសលុយដែលយើងខ្លួនឯងផ្ទាល់ហេតុអីពីព្រោះការខ្ចីធនាគារឬក៏ធ្វើ leasing ផ្សេងវាមានគេហៅថា responsibility ធំជាងមួយកម្រិតទៀតហើយព្រោះមិនមែនជាលុយយើងហើយយើងខ្ចីលុយគេដូច្នេះយើងដាក់ទ្រព្យប្រចាំឬអីផ្សេងហ្នឹងអញ្ចឹងយើងត្រូវគិតគូរឲ្យច្បាស់តើយើងត្រូវគ្រប់គ្រងបំណុលរបៀបម៉េចមិនខុសគ្នាពីការគ្រប់គ្រងគេហៅថាសេដ្ឋកិច្ចហិរញ្ញវត្ថុផ្ទាល់ខ្លួនយើងទេនិយាយដដែលដើម្បីយកកម្ចីនៅធនាគារជាទូទៅគឺគេមើលទៅលើលក្ខខណ្ឌ 4-5 អត់ខុសគ្នាពី start up ដែលយើងមើលទេដូចជាដើម្បីឲ្យលុយទៅពួកយើងខ្ចីនៅក្នុងការវិនិយោគទៅលើអ្វីមួយក្នុងការបើកក្រុមហ៊ុនឬក៏ក្នុងការបើកយកទុនដើម្បីបង្វិលទៅលើអាជីវកម្មណាមួយអញ្ចឹងគឺគេមើលទៅលើប្រមាណរឿងទី1គឺសម្រាប់នៅធនាគារជប់ខ្ញុំសូម recap ម្ដងទៀតប្រហែលជាចង់រៀងឆ្ងាយពី object ពី subject បន្តិចហ្នឹងដើម្បីគ្រប់គ្រងបំណុលបានល្អមិនមែនដើម្បីយកបំណុលដើម្បី apply យកកម្ចីទេណាពីររឿងហ្នឹងខុសគ្នាណាអញ្ចឹងទី1គឺធ្វើម៉េចដើម្បី apply យកកម្ចីរឿងមួយអញ្ចឹងណាតែឥឡូវនេះយើងកំពុងនិយាយថាតាមធ្វើយ៉ាងម៉េចដើម្បីគ្រប់គ្រងបំណុលយើងបានល្អអញ្ចឹងណាអញ្ចឹងរឿងពីរហ្នឹងខុសគ្នាណាអញ្ចឹងខ្ញុំសូម address លើរឿងទី1នេះសិនថាតើយើងធ្វើម៉េចដើម្បីគ្រប់គ្រងកម្ចីបានល្អហើយចាំយើងទៅចែកថាតើធ្វើម៉េចដើម្បីយើងទទួលបានកម្ចីអញ្ចឹងពីររឿងខុសគ្នាណាដើម្បីគ្រប់គ្រងកម្ចីបានល្អមិនខុសគ្នាពីធ្វើម៉េចដើម្បីគ្រប់គ្រងសេដ្ឋកិច្ចហិរញ្ញវត្ថុយើងបានល្អទេផ្ទាល់ខ្លួនយើងបានល្អទេគឺដូចគ្នាបានន័យថាមុននឹងយើងយកកម្ចីយើងត្រូវដឹងថាតើលទ្ធភាពយើង capacity យើងសមត្ថភាពហិរញ្ញវត្ថុយើងមានកម្រិតណាយើងអត់អាចហើយខ្ញុំនិយាយមុននឹងនិយាយអ្វីទៅ detail ទៀតខ្ញុំសូមតែមួយម៉ាត់ថាយើងត្រូវតែសម្រាប់ខ្លួនយើងត្រូវតែស្មោះត្រង់ខ្លួនយើងហើយយើងត្រូវតែទំនួលខុសត្រូវខ្លួនយើងដោយយើងអត់រលាយទៅលើស្ថាប័ននៅក្នុងការវាយតម្លៃយើងទេអញ្ចឹងនៅតែសំខាន់ដែរយើងត្រូវតែមាន financial literate ខ្លួនយើងឲ្យច្បាស់ទី1 you have to be very financial literate and second of all you have to be understanding position នៃ financial យើងតើ ability យើងអាចយក loan នឹងបានអត់ហើយទី3គឺ cost and benefit it's very important in investment ជាមួយនឹង debt ដូចតែគ្នាទេព្រោះយើងទៅ invest និងយើងខ្ចី loan ទៅ invest ដូចតែគ្នាទេ you have to consider cost and benefit ឥឡូវសំណួរសួរថាដូចយើងគ្នាយើងមិនលើកដៃអញ្ចឹងយើងខ្ចី loan ទៅធ្វើអីគេប្រសិនបើយើងខ្ចី loan ដើម្បីទិញរបស់ដែលវាមិនមាន value ឥឡូវឧទាហរណ៍ថាយើងមានរឿង3ដែលយើងត្រូវគិតនៅពេលដែលយើងយកកម្ចី
ហើយយើងវិនិយោគឲ្យគ្រប់គ្រងកម្ចីហ្នឹងទូទៅនៅពេលដែលយើងខ្ចីតើ cost ប្រមាណហើយ benefit ដែលយើងទទួលមកវិញបានប្រមាណជួនកាលយើងមើលទៅលើ interest rate យើងឃើញថាអូ concept នៃ interest rate number 1 concept interest rate យើងមើលទៅដូចជាការប្រាក់ទាបយើងគិតថាឬក៏អត់ការប្រាក់កន្លែងខ្លះគេថាអត់ការប្រាក់អញ្ចឹងយើងគិតថាចំណេញណាតែយើងអត់បានគិតថានៅតើ amount នៃ loan ហ្នឹងជាមួយនឹង amount ដែលយើង investment return មកវិញតើយើងអាចតើវាចំណេញអត់ចឹងនិយាយចឹងណាអ្នកខ្លះគាត់ទិញទៅលើ perishable good របស់ដែលវាមកថាឥឡូវ TV មួយប្រហែលជាអាចអាយុជីវិតវាប្រហែលអត់ដល់5ឆ្នាំទេតាមពិតបើតាម accounting យើងឲ្យរហូតដល់5ឆ្នាំបើតាម accounting ប៉ុន្តែជាក់ស្ដែងជីវិតវាខ្លីណាស់ប៉ុន្តែបើយើងយក loan វាឡើង5ឆ្នាំ10ឆ្នាំសំណួរសួរថា is it valuable is it worthwhile it's such a stupid idea to invest right អញ្ចឹងបានណា value អញ្ចឹង concept interest high value នៃ investment សរុបចូលមកហ្នឹងគឺ cost and benefit ហ្នឹងឯងជារួមបានន័យថាយើងគិតថាតើវា worth investing អត់អញ្ចឹងណាហើយមួយទៀតគឺមួយទៀតក៏សំខាន់ដែរហ្នឹងគឺត្រង់ថានៅពេលដែលយើងចាប់ផ្ដើម invest did I off guard យើងគ្រប់គ្រងបំណុលអញ្ចឹងបានន័យថាមួយទៀតគឺយើងត្រូវមាន plan យើងឲ្យច្បាស់ថាយើង invest ហ្នឹងដើម្បីអ្វីឥឡូវឧទាហរណ៍ថាយើងនិយាយមិញថាកុំ invest លើដីធ្លីអាចពិបាកជាងសំណួរហ្នឹង relate ទៅនឹងសំណួររបស់គ្នាយើងទៀតនៅក្នុង chat box មិញណាដូចជានៅពេលដែលយើង invest ទៅលើដីសួរថាតើយើងអាចឆ្លើយឲ្យត្រូវថា invest លើដីឬ real estate អត់ work ទេសម័យឥឡូវយើងអាចឆ្លើយថាមិន work ទេហេតុអីពីព្រោះ real estate ខ្លះយើងមិន invest ទុកចោលទេយើងទិញពីព្រោះយើងចង់បើកហាងរកស៊ីឬក៏ទិញពីព្រោះតែវាកំពុងតែមាន rental income ប្រចាំខែអញ្ចឹង why not worth investing អញ្ចឹង we cannot say one size fit all ថារឿង real estate is not worth investing ឬក៏អីអញ្ចឹងទេវាអាស្រ័យទៅលើតើ real estate ហ្នឹងនៅ position ណានៅ situation ណាអញ្ចឹងណាហើយការគ្រប់គ្រងបំណុលឲ្យកាន់តែល្អគឺយើងត្រូវមាន discipline ត្រូវតែមានគេហៅថាhow do you monitor your own credit យើងត្រូវតែ regulate វា monitor វាជាប្រចាំហើយយើងត្រូវតែមាន principle ក្នុងការ payment ព្រោះបើសិនជាយើង pay បានល្អយើងបាត់ចិត្តខ្លួនយើងបានល្អនៅក្នុងការ pay debt ហ្នឹងអញ្ចឹងយើងមាន capacity ហ្នឹងហើយយើងទុកលុយ automate payment ហ្នឹងត្រឹមត្រូវខ្ញុំគិតថាហ្នឹងគឺជារឿងសំខាន់ណាស់នៅក្នុងការគ្រប់គ្រងបំណុលហ្នឹងហើយមួយទៀតដូច cash flow ដែលនិយាយមិញអញ្ចឹងបើសិនជាយើងមាន financial goal financial planning ត្រឹមត្រូវជាពិសេស take into account risk ដូចគ្នាព្រោះដូចនិយាយខាងដើមនៅពេលដែលប្រសិនបើសិនជាវាដួលតើយើងនៅ financial stable អត់ហើយបើសិនជាវាដួលតើយើងមាន exit way អត់ please question yourself nobody knows that better than you do not កុំគិតថាអ្នកនៅ bank ដូចជាខ្ញុំផ្ទាល់ឧទាហរណ៍ខ្ញុំអ្នកនៅ bank ខ្ញុំធ្វើការនៅ bank ចាប់ផ្ដើមឡើងជា branch manager នៅសាខាទូកុកបន្ទាប់មកខ្ញុំឡើងជា regional manager កាន់ពី2សាខាឡើង3ឥឡូវនេះឡើង6 7សាខាហើយប៉ុន្តែសាខាមួយគាត់មាន brand manager របស់គាត់ទេខ្ញុំ becoming regional manager on top ខ្ញុំជា chief external affairs officer នៅធ្វើការនៅក្នុងបទដ្ឋានជាមួយក្រសួងខាង public relation ខាងអីច្រើនដែរកាន់ការងារហ្នឹងប៉ុន្តែអ្វីដែលសំខាន់ខ្ញុំចង់និយាយគឺបានន័យថាខ្ញុំធ្លាប់កាន់ជាមួយនឹងឲ្យ loan ទៅភ្ញៀវអីផ្សេងៗណាគឺជាទូទៅខ្ញុំចង់និយាយថាកុំ expect ថា those who give you loan know better about you than yourself អញ្ចឹងឯងបាននៅពេលដែល officer គាត់សួរទៅភ្ញៀវគឺសួរគាត់នឹងវាតម្លៃឯកសារដែលយើងឲ្យមកឧបមាថាឥឡូវយើង submit ឯកសារ loan មកឲ្យគាត់នៅក្នុងការ apply យក loan អញ្ចឹងគាត់មានតែឯកសារនឹងមើលទេប៉ុន្តែគាត់ប្រកាសជាសួរយើងផ្ទាល់ជាក់ស្ដែងថាបងចំណូលមិនដែរជាក់ស្ដែងតើលទ្ធភាពបងប្រមាណសំណួរនេះបើសិនជាអ្នកទាំងអស់គ្នាធ្លាប់យក loan ប្រកាសជាត្រូវបាន being questioned by the officer ហើយហេតុអីបានគាត់នៅទៅសួរបើខ្ញុំឲ្យឯកសារអស់ហើយនៅសួរទៅអីមែនទេអាហ្នឹងហើយគឺគេអត់មាននរណាដឹង situation របស់យើងជាងខ្លួនយើងផ្ទាល់ទេដូច្នេះហើយបានដើម្បីគ្រប់គ្រង debt management បានល្អទី1យើងត្រូវតែ be very honest ហើយ work very collaboratively ជាមួយនឹង creditor ដើម្បី understand situation របស់យើងតើយើងគឺ fit ទៅលើ financial option ណាមួយហើយនៅពេលដែលគេសួរគឺយើងត្រូវតែប្រាប់ឲ្យអស់ពី situation financial យើងអស់ដូចយើងធ្វើ plan personal financial management របស់យើងអញ្ចឹងចំណាយ necessity ប្រមាណ education ប្រមាណ health ប្រមាណ necessity ផ្សេងទៀតឬក៏តម្រូវការផ្សេងទៀតទុកដើរលេឬក៏យ៉ាងម៉េចហ្នឹងហើយនឹងប្រាក់សន្សំរបស់យើងប្រមាណលុយសម្រាប់បង់មក loan ប្រមាណ
ចំណេញពី business ដែលយើង expect ប្រមាណឧទាហរណ៍ណាអញ្ចឹងទាំងអស់ហ្នឹងត្រូវតែលាតត្រដាងមាន business plan ច្បាស់លាស់មាន risk assessment ត្រឹមត្រូវហើយយើងត្រូវតែចង់និយាយថាត្រូវតែ be honest ជាមួយនឹងគេទៅនៅពេលហ្នឹងយើងអាច consult យើងអាចគ្រប់គ្រង debt យើងបានណាហេតុអីព្រោះយើងមាន consultation ល្អមួយជាមួយនឹងពួកខាងដែលឲ្យ loan ហ្នឹងហើយខ្ញុំសុំមួយទៀតគឺនេះសំខាន់ដែរនៅពេលដែលយើងត្រូវការ loan ឬ consult loan ឬក៏ដើម្បីគ្រប់គ្រង loan យើងបានល្អឬ debt យើងបានល្អយើងត្រូវតែពិភាក្សាជាមួយនឹងតែអ្នកដែលជា registered financial institution ទេអាច micro ហិរញ្ញវត្ថុអាច specialized bank អាច banking sector ណាក៏បានដែរតែ please do not ever do ជាមួយនឹង private lender loan shark cause ព្រោះអីបើសិនជា registered financial institution គឺគាត់មានច្បាប់ទម្លាប់ត្រឹមត្រូវហើយគាត់ធ្វើការធ្វើ business ដើម្បីសេដ្ឋកិច្ចរួមមិនមែនធ្វើដើម្បីដូចថានៅពេលដែលយើងទៅខ្ចី loan បើសិនជាថ្ងៃក្រោយទៅ loan យើងអាចមានបញ្ហាមិនមែនទាំងអស់ perfection ទេអាចអ្នកខ្លះជួនកាល income គាត់ល្អស្រាប់ទៅប្តីប្រពន្ធគាត់បែកគ្នាទៅវាបាត់ចំណូលទៅវាខូច loan ទៅជួនកាលមានមនុស្សម្នាក់ក្នុងចំណោមគ្រួសារស្លាប់ទៅដែលជា main បកគោលនៅក្នុងការចំណូលទៅវាទៅជាខូច loan ទៅអញ្ចឹងយើង debt management យ៉ាងម៉េចឧទាហរណ៍ណាហើយចុះ bank អញ្ចឹង bank មានបញ្ហាយ៉ាងម៉េចតែសំខាន់គឺយ៉ាងហោចគឺយើងរៀនយើងដឹងពីគេហៅ flow procedure នៅក្នុងការយក loan និងយើងមាន experience នៅក្នុងការយក loan នៅពេលដែលយើង work ជាមួយនឹង registered financial institution តែបើយើងជាមួយនឹង loan shark ជាមួយអីហ្នឹងវាយើងអត់ចំណេញទេហើយដូច្នេះជារួមគឺដើម្បីគ្រប់គ្រង debt នឹងបានល្អបើន័យថាយើងត្រូវតែធ្វើការ closely ជាមួយនឹង creditor be honest work together collaboratively ហើយ express explicitly your current financial situation put it on the table because if you are not literate for financial if you do not have financial literacy then people can at least help you when they give you loan they consider ហ្នឹងអញ្ចឹងប៉ុន្តែខ្លួនយើងក៏ត្រូវមាន financial literacy មួយខ្លួនឯងដើម្បីយល់ថា is it worth investing តើខ្ញុំយកលុយហ្នឹងទៅទិញធុងបាសមួយសម្រាប់ច្រៀងឧទាហរណ៍ធុងបាសតម្លៃ$500ហើយខ្ញុំត្រូវខ្ចីជាទូទៅ leasing គេអត់ឲ្យយូរទេប្រហែលជា6ខែអីចឹងទេតាមខ្ញុំដឹងណាតែខ្ញុំឧទាហរណ៍ចោះថាស្រាប់ leasing មួយហ្នឹងគាត់ឲ្យ2ឆ្នាំ3ឆ្នាំអញ្ចឹងទៅហើយយើងគិតថាអូយើងទិញតិចទិញទៅចឹងយើងគិតថាទិញបានរឿងអីយើងមិនទិញមែនទេធម្មតា investment យើងខ្ចីយើងគិតថាយើងត្រូវការហ្នឹង do you need it or do you want it it's a different thing អញ្ចឹងបានយើងនិយាយមិញ behavior តាមពិតនៅក្នុងថ្ងៃនេះ financial behavior សំខាន់ណាស់សម្រាប់ financial literacy ឬក៏ personal financial management នៅពេលដែល habit យើងទម្លាប់ទិញ impulse buying ទិញរបស់ដែលយើងគិតថាយើងចង់បានមិនមែនជារបស់ដែលយើងត្រូវការទិញពីព្រោះយើងគិតថាយើងអាចទិញបានឡើយតែយើងមាន secure financial emergency fund ទៅថ្ងៃក្រោយអត់ហើយបើសិនជាដួលតើយើងគិតយ៉ាងម៉េចតើយើងមាន question អានឹងអត់អញ្ចឹងឯងបានជាពេលខ្លះដូចតងីគាត់បាននិយាយមិញហ្នឹងយើងគួរតែមាន port 3 4 5មកឧទាហរណ៍ដូចជាខ្ញុំក៏បានលើកឡើងមុនហ្នឹងដែរថា insurance មកកញ្ចប់មក saving មកកញ្ចប់មកលុយសម្រាប់ emergency health care ឬក៏អីចឹងទៅហើយបើសិនអាហ្នឹងសួរថាតើមានអ្នកណាអាច advice យើង better ទៅជាងយើងទេអត់ទេព្រោះ situation ពីមនុស្សម្នាក់ទៅមនុស្សម្នាក់ខុសគ្នាទាំងអស់តម្រូវការខុសគ្នាទាំងអស់អញ្ចឹងភាគរយដែលយើង contribute ត្រូវខុសគ្នាទាំងអស់ដូចគ្នាខ្ញុំគិតថានៅអាចមានច្រើនទៀតប៉ុន្តែខ្ញុំសូមជូន floor ទៅលោកតងីសិនទៅហើយបើសិនជាមានអីថែមខ្ញុំនឹង add ពីលើនឹងថែមណាចាអរគុណបាទអរគុណក៏ពិតរំនីបានតែចែកច្រើនហើយលើរឿងហ្នឹងបើខ្ញុំប្រហែលជាមិនសូវចូលជ្រៅទេគាត់តែចង់សួរព្រមិញខ្ញុំមើលនៅពេលដែលសួរបំណុលរៀងមានអ្នកធ្លាក់ទាំងមុខអញ្ចឹងខ្ញុំសុំសួរសំណួរមួយថាបំណុលហ្នឹងអាហ្នឹងល្អឬក៏អាក្រក់ប្រហែលអ្នកគិតថាល្អលើកដៃមើលអូខេប្រហែលអ្នកគិតថាអាក្រក់នៅជាទូទៅនៅក្នុងសង្គមខ្មែរយើងពាក្យថាបំណុលគឺតែងជាពាក្យដែលមានន័យ negative មនុស្សម្នាក់និយាយរឿងបំណុលគឺគាត់អត់មានអារម្មណ៍ល្អទេគាត់គិតថាហ្នឹងអត់ល្អក៏ប៉ុន្តែខ្ញុំគិតថាប្រសិនបើគាត់ជាអ្នកដែលធ្លាប់រកស៊ីគាត់ជាអ្នកដែលធ្លាប់វិនិយោគនៅពេលដែលគាត់និយាយដល់បំណុលប្រហែលជាគាត់ឆេងអាការគិតហ្នឹងហើយឆេងព្រោះគាត់ដឹងថាបំណុលមានល្អមានអាក្រក់មិនអញ្ចឹងទេ
agree អត់កន្លែងហ្នឹងបាទបើថាបំណុលដឹងថាក្រអីអាហ្នឹងដូចមិនបាច់អាហ្នឹងយើងប្រហែលជា principle ខុសគ្នាណាបើបំណុលដឹងថាអាក្រក់ឈប់ខ្ចីកុំប្រើបំណុល that's it ប៉ុន្តែបើយើងទៅជែកគ្នារឿង financial literacy យើងនិយាយដល់ការវិនិយោគការរកស៊ីគឺត្រូវតែចេះ leverage បំណុល leverage កម្ចីព្រោះយើងអត់មានបើយើងចង់ scale up យើងចង់បរិយាមុខរបរយើងចង់បង្កើនចំណូលយើងជៀសមិនផុតពីការប្រើប្រាស់កម្ចីទេកម្ចីបំណុល maybe from គ្រួសារពុកម្ដាយពី bank ពី financial institution ជៀសផុតទេអញ្ចឹងមិញខ្ញុំឃើញអ្នកខ្លះធ្លាក់ទឹកមុខអញ្ចឹងបងខ្ញុំឆ្ងល់ថាប្រសិនបើអ្នកមានបំណុលហើយមកអ្នកអត់មានអារម្មណ៍សប្បាយចិត្តទេអាហ្នឹងក៏ប្រហែលជារោគសញ្ញាមួយទៀតដែរខ្ញុំមានបំណុលខ្ញុំមានណាមិញសួរខ្ញុំលើកដៃខ្ញុំធ្លាប់ជាពាក់2 loan 2 bank ប៉ុន្តែឥឡូវនៅតែមួយទេប៉ុន្តែខ្ញុំដូចអត់សូវពិបាកចិត្តទេពីព្រោះខ្ញុំគិតថាកាលណាខ្ញុំមានចំណូលខ្ញុំមានបំណុលកាន់តែច្រើនចំណូលខ្ញុំនឹងកើនឡើងខ្ញុំនិយាយពាក្យនេះប្រហែលជាមានអ្នកអត់ agree ច្រើននេះឈួតទេមានបំណុលកាន់តែច្រើនមិនបានចំណូលកើនឡើងបំណុលបើប្រើចំគោលដៅប្រើឲ្យត្រូវវាបង្កើនចំណូលផ្ទុយទៅវិញបើសិនជាយើងប្រើមិនចំគោលដៅទេវានឹងធ្វើឲ្យយើងបង្កើនចំណាយវាคล้ายជាសម្ពាធមួយคล้ายជាបន្ទុកមួយដែលធ្វើឲ្យយើងរស់នៅដោយអត់សុខចិត្តទេហើយយើងនឹងធ្លាក់ចូលទៅក្នុងបំណុលវ៉ាន់កប្រសិនបើយើងគ្រប់គ្រងវាអត់បានដូចដែលរាល់ថ្ងៃនេះមានរឿងច្រើនដែលយើងឃើញនៅតាមបណ្ដាញសង្គម social media ជាដើមហ្នឹងអាហ្នឹងជាឧទាហរណ៍នៃការគ្រប់គ្រងបំណុលគ្រប់គ្រងហិរញ្ញវត្ថុអត់បានល្អហើយអញ្ចឹងទាំងអស់គ្នាប្រហែលជាអាចគិតថាចុះអញ្ចឹងបងធ្វើម៉េចឲ្យគ្រប់គ្រងបំណុលល្អយកបំណុលមិនឲ្យចំគោលដៅប្រហែលជាទាំងអស់គ្នា Google ទៅមានការបញ្យលបរិញ្ញាច្រើនល្អអាចស្វែងយល់បន្ថែមប៉ុន្តែបើសម្រាប់ខ្ញុំនិយាយងាយtrick tip តិចបើបំណុលហ្នឹងយកមកបង្កើនចំណូលសុំយកបើយកមកសំបីទៅបង្កើនចំណាយយកទៅអីមិនចឹងឧទាហរណ៍ទិញទូអាហ្នឹងវាជួយខ្ញុំបង្កើនចំណូលអត់ទេប៉ុន្តែបើខ្ញុំយកបំណុលមកខ្ញុំទិញផ្ទះមួយដែលខ្ញុំអាចជួលបានចំណូលហើយចំណូលដែលចូលមកហ្នឹងគឺបន្ទាប់ពីផាត់សងធនាគារមកខ្ញុំនៅមានសល់ទ្រព្យមានសល់ចំណូលខ្ញុំខ្លាចខ្ចីខ្ញុំបើកហាងកាហ្វេមួយហាងកាហ្វេខ្ញុំមួយខែចំណូលផាត់ចំណាយទៅនៅសល់ចំណេញ$7,000ឧទាហរណ៍ណាអញ្ចឹងមួយសាខាខ្ញុំបាន$7,000ខ្ញុំខ្ចី$15,000ទៅបើកសាខាមួយទៀតបានចំណូល$7,500ទៀតខ្ញុំផាត់សងធនាគារទៅខ្ញុំនៅសល់ចំណេញ$3,000ដែររឿងអីខ្ញុំខ្លាចមិនចឹងចំណូលបំណុលកាន់តែច្រើនចំណូលកាន់តែច្រើនអានេះប៉ុន្តែអាហ្នឹងលុះត្រាណាតែយើងគ្រប់គ្រងបានល្អប្រើចំគោលដៅណាខ្ញុំនិយាយនេះមិនមែនខ្ញុំ encourage ឲ្យទាំងអស់គ្នាទៅខ្ចីបំណុលគេទេរាល់ថ្ងៃប្រជាពលរដ្ឋខ្មែរប្រមាណជា5លាននាក់ដែលកំពុងតែជាប់បំណុលឬក៏ប្រើប្រាស់កម្ចីជាមួយនឹងគ្រឹះស្ថានធនាគារហិរញ្ញវត្ថុផ្លូវការបើគិតជាទំហំលុយវិញស្មើទៅនឹង$57,000 លាន50 billion 57 billion ណាច្រើនទេ5លាន57 billion ច្រើនអាហ្នឹងល្អអាក្រក់បាទអញ្ចឹងគាត់បើសិនជា principle យើងយល់ដូចគ្នាថាវាមាន negative វាមាន positive ណាប៉ុន្តែកុំភ្លេចថាក្នុងចំណោម57,000 លាននេះគឺលុយដែលប្រជាពលរដ្ឋខ្មែរយកទៅដាក់ផ្ញើធនាគារហ្នឹងគឺប្រមាណជា40,000 លានដែររាល់ថ្ងៃដែលអ្នកយកលុយទៅផ្ញើធនាគារជាង40,000 លានណាហើយ loan 57,000អញ្ចឹងអា
10 billion ហ្នឹងបានមកពីណាអាហ្នឹងភាគទុនរបស់អ្នកដែលរកអាជីវកម្មធនាគារហិរញ្ញវត្ថុហ្នឹងទុនពីក្រៅស្រុកពីអីហ្នឹងជាទិន្នន័យដែល CBC ដែលព័ត៌មានហ្នឹងប្រហែលអាទិត្យមុនចេញតាមកសែតច្រើនហើយខ្ញុំមើលក្នុងបណ្ដាញសង្គមមានអ្នកដែលគាត់feel អត់ល្អច្រើនហើយខ្ញុំក៏មិនសុំថាមិនវាយតម្លៃថាអាហ្នឹងជាពាក់គេច្រើនល្អឬក៏មិនល្អខ្ញុំអត់សុំវាយតម្លៃទេព្រោះខ្ញុំគិតថាលេខប៉ុណ្ណឹង it doesn't tell the whole story yet ចឹងណា ចាហើយខ្ញុំសូមបន្ថែមបន្តិចដែរថាហេតុអីបានជាយើងខ្ចីប្រសិនបើយើងគិត first of all why you borrow អញ្ចឹង if you know the reason and the purpose why you borrow you should have taken into account the benefit is bigger than cost that's why you borrow and that is why if you have taken into account benefit is bigger than cost and that's why you borrow that loan has to be profitable it has to be positive មិនមែន loan នឹងអត់ល្អទេអញ្ចឹងណាហើយបើសិនយើងមើល loan សេដ្ឋកិច្ចយើងរាប់ប្រហែលចិត្តតែច្រឡំនិយាយកោតខ្មែរតាមពិតយើងនិយាយ billion មែនខ្មែរយើងហៅ billion ដែរពាន់លានចាហ្នឹងហើយខ្ញុំចេះច្រឡំកោតព្រោះលានហើយកោតស្រុកខ្មែរបើលានហើយកោតគឺ10លានទេចាខ្ញុំចេះច្រឡំហ្នឹងអញ្ចឹងយើងនិយាយភាសាយើងប្រើភាសាអង់គ្លេសបើ billion ដែរអញ្ចឹងសេដ្ឋកិច្ចយើងដែលមាន loan ច្រើនហ្នឹងតាមពិតវាល្អទេវាមិនអាក្រក់ទេប្រសិនបើ purpose loan ត្រឹមត្រូវហើយយើងអ្នកខ្ចីហ្នឹងយើងមាន purpose ត្រឹមត្រូវអញ្ចឹងណាហើយ loan នីមួយៗអ្នកដែលធ្វើ loan បើន័យថាយើងផ្ទាល់ជា individual ពេលខ្ចីប្រកាសជា benefit better ហើយបានយើងចង់ invest ហើយស្ថាប័នដែលឲ្យ loan បានន័យថាគេមើលទៅឃើញវា worth investing បានគេឲ្យហើយនៅពេលដែលគេគិតថាតើហេតុអីបានគេគួរ invest លើយើងដូចនិយាយខាងដើមអញ្ចឹងប្រហែលលក្ខខណ្ឌណាតើយើងមានលទ្ធភាពខ្ចីទេយើងមានទ្រព្យប្រចាំទេយើងមាន business plan ត្រឹមត្រូវទេបើ business plan ត្រឹមត្រូវវាអាច generate cash flow ល្អទេបើ generate cash flow ល្អបើសិនជាវា start តើយើងអាច liquidate ឬក៏មាន exit way out ទេមានអ្វីដែល guarantee អាហ្នឹងទេបើសិនជាដួលនៅបង់ loan បានអត់មានលទ្ធភាពអីខ្លះអញ្ចឹងណាអញ្ចឹងបានន័យថាដើម្បីឲ្យយើងគ្រប់គ្រងកម្ចីយើងបានល្អយើងត្រូវតែមានសមត្ថភាពចំណេះដឹងខាង personal financial literacy ហ្នឹងទី1ទី2យើងត្រូវធ្វើការឲ្យជិតដិតហើយមាន relationship ល្អជាមួយនឹង creditor យើងព្រោះអីធនាគារបើសិនជាយើងមានបញ្ហាសូម discuss ជាមួយ openly កុំអ៊ំមកថាឥឡូវយើងមើលទៅយើងរៀងបាត់ចំណូលពីខាងណាមួយហើយរៀងបាត់អញ្ចឹងយើងទៅបើយើងស្ថាប័នណាដែលយើងខ្ចីយើងទៅជែកជាមួយស្ថាប័នហ្នឹងទៅខ្ញុំសូមជំរុញលើកទឹកចិត្តឲ្យទៅជែកផ្ទាល់ព្រោះសំខាន់ណាស់ព្រោះពួកគាត់គឺជា doctor ឬក៏យើងគិតថាជា nurse ចោះជា nurse ឬ doctor បើយើងមាន symptom អីសូមទៅ discuss ជាមួយគាត់ជាបន្ទាន់ព្រោះអីធនាគារនិងស្ថាប័នហិរញ្ញវត្ថុទាំងអស់បង្កើតឡើងមិនមែនដើម្បីគ្រាន់តែឲ្យ loan ទៅភ្ញៀវឲ្យស៊ីការប្រាក់ទេគឺដើម្បីឲ្យ business នឹង grow stable គឺគាត់ត្រូវតែជួយឲ្យសេដ្ឋកិច្ចនិងអាជីវកម្មរបស់ភ្ញៀវគាត់ទៅមុខតែបើសិនជាអាជីវកម្មមានបញ្ហាគាត់ត្រូវតែដំណោះស្រាយគាត់មានដំណោះស្រាយច្រើនណាស់ខាងពួកខ្ញុំដែលធ្វើការនៅធនាគារនេះនិងស្ថាប័នហិរញ្ញវត្ថុខ្ញុំយល់ឃើញថាយើងមានដំណោះស្រាយច្រើនណាស់ដូចជា payment structure គេជួយឲ្យ payment យ៉ាងម៉េច payment យើងធ្លាប់ pay ច្រើនគេឲ្យយើង pay តិចមកវិញយើងបង់តការប្រាក់ឬក៏យ៉ាងម៉េចដើម្បីសម្រួលដល់លក្ខខណ្ឌសមត្ថភាពដែលយើងកំពុងប៉ះពាល់នៅពេលដែលសេដ្ឋកិច្ចវាមានការប្រែប្រួលឬសេដ្ឋកិច្ចមកពីសេដ្ឋកិច្ចឬអាចមកពីលក្ខខណ្ឌគ្រួសារយើងមានការប្រែប្រួលដូចខ្ញុំនិយាយមិញអញ្ចឹងជួនកាលមានសមាគមមានអ្នកស្លាប់ដែលជា main income contributor ហ្នឹងឬក៏អាចគាត់បែកគ្នាហើយគាត់មិនទាន់ solve problem ហ្នឹងអញ្ចឹងទៅគាត់មានបញ្ហា finance ហ្នឹងហើយគាត់អត់ព្រមនិយាយប្រាប់ហើយគាត់ចេះទុករហូតដល់ចង់និយាយថាគាត់ជួនកាលគាត់អត់ហ៊ានទៅនិយាយប្រាប់គាត់ទៅខ្ចីលុយមិត្តភ័ក្តិបងប្អូនឬក៏អ្នក private lender អញ្ចឹងទៅវា it's inspiring Evelyn you know វាកើនទៅវាបញ្ហាវាអត់ដោះស្រាយអញ្ចឹងសូមឲ្យមាន relationship ល្អហើយ please open ទៅចែកជាមួយពួកគាត់ហើយខ្ញុំនិយាយមិនបាច់ថាស្ថាប័នអីទេឲ្យតែស្ថាប័ន registered គាត់នឹងមានវិធីសាស្ត្រដើម្បីដោះស្រាយហើយជួយពួកយើង restructure payment restructure loan ឬក៏យ៉ាងម៉េចមួយហ្នឹងតែសូមកុំឲ្យសោះនៅក្នុងការទៅយក loan ចាពីឯកជនឬក៏ពី loan shark ពួកខាង private lender loan shark អីហ្នឹងវានឹងធ្វើឲ្យយើងវាន់កហើយដែលនៅដល់ពេលហ្នឹងធនាគារចង់ជួយឡើងបានទៀតដូច្នេះសូមប្រយ័ត្នកន្លែងហ្នឹងហើយខ្ញុំសូមឲ្យ open talk ជាមួយពួកគាត់មាន relationship មាន discuss អីឲ្យច្បាស់ជាមួយគាត់ទៅហើយ cash flow អញ្ចឹងដែរកាលណាបើសិនជាយើងមាន cash flow
ល្អយើងគ្រប់គ្រងបានល្អគឺកម្រណាស់ក្នុងការដួលនៅក្នុងពួកយើងបាន take into account risk នឹងអស់ហើយអញ្ចឹងខ្ញុំសូមថែមចំណុចមួយហ្នឹងទេព្រោះសំខាន់មែនទែននៅក្នុងការ open talk ជាមួយនឹង creditor យើងអញ្ចឹង ចាបងរំនីដោយសារខ្ញុំគិតថាអ្វីដែលបងនិយាយគឺវាជាចំណុចដែលសំខាន់ដែលឆ្លើយតបជាមួយនឹងការគ្រប់គ្រងបំណុលដែលសំណួរដែលខ្ញុំបានដាក់ពីដំបូងអញ្ចឹងខ្ញុំមានចង់លើកជាឧទាហរណ៍មួយចំនួនដែលជាបញ្ហារបស់អ្នកដែលគាត់ជាប់បំណុលបញ្ហាមួយចំនួនមានដូចជាទី1គាត់មានអារម្មណ៍ថាភ័យគាត់ខ្លាចគាត់អត់ហ៊ាននិយាយជាមួយធនាគារគាត់គិតថាបើសិនបើខាងធនាគារដឹងថាខ្ញុំមានចំណូលតិចជាងមុនឬក៏ខ្ញុំមានបញ្ហាខ្លាចធនាគាររឹបអូសយកទ្រព្យសម្បត្តិឬក៏ខ្លាចធនាគារគាត់គិតអីផ្សេងប៉ះពាល់ទៅដល់ផលប្រយោជន៍ដែលគាត់កំពុងទទួលបានបញ្ហា payment ដែលធនាគារត្រូវតែ make ឲ្យគាត់ហ្នឹងគាត់មានអារម្មណ៍ថាគាត់អាចទទួលបានទេបញ្ហាមួយទៀតគឺខ្ញុំអាចលើកពីបញ្ហា3 4ណាហើយចាំខ្ញុំចង់សុំយោបល់ពីខាងវាគ្មិនបញ្ហាមួយទៀតគឺនៅក្នុងករណីដែលបំណុលរបស់គាត់ដល់ថេរវេលាមួយដែលត្រូវបញ្ចប់តែគាត់អត់មានប្រាក់គ្រប់គ្រាន់នៅក្នុងការផ្ដាច់បំណុលហ្នឹងឯងគាត់ទៅយកបំណុលមួយទៀតយកទៅដោះស្រាយបំណុលហ្នឹងដើម្បីទិញពេលវេលារបស់គាត់អ្នកខ្លះទៀតដូចបងបាននិយាយមិញអញ្ចឹងគឺគាត់តល់ពេកគាត់ទៅខ្ចីដែលអង់គ្លេសគេហៅ loan shark ណា loan shark តាមធម្មតាយើងដឹងហើយគាត់ជាបុគ្គលអញ្ចឹងគាត់អត់មានតាមធម្មតាខ្ចីជួនកាលគេអត់ទៅសេกระดาษស្នាមអីក៏បានគេគាត់ថាឥឡូវចេញផ្សាយឲ្យខ្ញុំគាត់ទៅធានាមកថាឥឡូវផ្សាយខ្ញុំបើកថ្ងៃនេះថ្ងៃនោះមានហើយជួនកាលអ្នកខ្លះគាត់ភ័យគាត់អីដើម្បីគាត់ដោះបំណុលប្រចាំដែលគាត់ត្រូវដោះបំណុលភ្លាមៗនោះគាត់ចិត្តទៅសេសាយទាំងនៅក្នុងកង់របស់គាត់អត់មានសាយបងក្នុងកង់គាត់អត់មានលុយដើម្បីទៅពេលគេដកសាយអញ្ចឹងវាអាចមានបញ្ហាហានិភ័យទាំងអស់អញ្ចឹងបញ្ហាអស់ហ្នឹងខ្ញុំសូមលើកទឹកចិត្តថាដោយបងរំលីដែរបើអាចបានយើងកុំទៅរក loan shark អីខ្ញុំគិតថាហានិភ័យវាខ្ពស់ពាក់ព័ន្ធទៅនឹងរឿងផ្លូវច្បាប់ដូចយើងលេងតុងទីនអញ្ចឹងណាកាលណាយើងលេងតុងទីនពេលខ្លះយើងលេងតុងទីនអត់មានទឹកដាស្នាមត្រឹមត្រូវទេមិនអញ្ចឹងហ៎ដល់ពេលមានបញ្ហាយើងទៅប្តឹងអ្នកណាយើងទៅឲ្យអ្នកណាគេជួយដល់ពេលយើងត្រឡប់មើលវិញអ្វីដែលយើងបានសន្យាលេងជាមួយគ្នានឹងយើងអត់មានកដាស្នាមសញ្ញាត្រឹមត្រូវផងនឹងអញ្ចឹងយើងបានអីការពារខ្លួនអញ្ចឹងខ្ញុំសូមគ្រាន់តែសូមយោបល់ពីខាងបងវិញថាបញ្ហាអស់ហ្នឹងដែលគាត់អាចជួបប្រទះមានបញ្ហាច្រើនទៀតដែលខ្ញុំគិតថាបន្តិចទៀតយើងអាចបើកកិច្ចពិភាក្សាបើសិនបើអ្នកដែលគាត់ចូលរួមគាត់មានបញ្ហាអីពាក់ព័ន្ធទៅនឹងបំណុលក៏ដោយ saving investment debt អីក៏ដោយយើងអាចពិភាក្សាគ្នាបានប៉ុន្តែលីងខ្ញុំគ្រាន់តែលើកជាបញ្ហាមួយចំនួនហើយបងរំនេះអាចជួយផ្ដល់ជាបលបន្ថែមសូមអរគុណតាមពិតជួនកាលចំណុចខ្លះយើងអត់បានដឹងទេតែលើកនៅក្នុងវេទិកាទៅអាចយើងអាចចែកម្លែកទាំងអស់គ្នាណាតាមពិតសូមម្ដងទៀតគឺបានន័យថាកុំខ្លាចឲ្យសោះធនាគារឬក៏ creditor អ្នកដែលឲ្យអនុទានមកយើងកុំខ្លាចគាត់ឲ្យសោះបានន័យថាយើងមានការអីយើងត្រូវតែជែក openly ជាមួយគាត់អញ្ចឹងយើងកុំគិតថានៅពេលដែលយើងប្រាប់ថាយើងមានបញ្ហាអ្វីមួយអត់ហ៊ានប្រាប់ទេខ្លាចដូចជូលីដាសួរមិញអញ្ចឹងថាអត់ហ៊ានប្រាប់ទេព្រោះការបាត់ income ទៅខ្លាចធនាគាររឹបអូសធនាគារ registered institution ណា registered financial institution ស្ថាប័នដែលចុះបញ្ជីអស់ហ្នឹងគឺគាត់រកស៊ីអត់មែននៅក្នុងការទៅរឹបអូសយកដីធ្លីយើងទេហើយតាមផ្លូវគតិយុត្តច្បាប់ហ្នឹងគឺគាត់គ្មានសិទ្ធិរឹបអូសទ្រព្យរបស់ប្រជាពលរដ្ឋណាមួយទេតែគាត់មានសិទ្ធិនៅក្នុងការគេហៅថា file code ដាក់ប្តឹងទៅតុលាការដើម្បីទាមទារសំណងព្រោះតាមធម្មតាគេឲ្យលុយយើងខ្ចីបើយើងអត់សងគេហើយគេដោះស្រាយឲ្យយើងគ្រប់លទ្ធភាពអស់ហើយយើងអត់មានលទ្ធភាពហើយយើងអត់ព្រមលក់ទ្រព្យឬក៏យើងអត់សហការយើងអស់លទ្ធភាពមែនតើណាព្រោះធនាគារគេកម្រណារឿងប្តឹងដល់ជឿខ្ញុំទៅគ្មានចាអត់ចំណេញទេដូច្នេះហើយគឺគេចង់តែដោះស្រាយជួយយើងទេស្ថាប័នដែល register ទាំងអស់ខ្ញុំនិយាយគឺទាំងអស់តាំងធនាគារណាក៏ដោយនិយាយទៅគឺគេធ្វើការដើម្បីជួយយើងទេទី1ទី2គេគ្មានសិទ្ធិណាទៅរឹបអូសអីយើងទេលុះត្រាតែយើងមិនសហការហើយយើងវាអស់មែនតើណាហើយហ្នឹងគឺគេមានសិទ្ធិប្តឹងដើម្បីដោះស្រាយបំណុលគេអញ្ចឹងណាដូច្នេះអ្វីដែលយើងត្រូវធ្វើគឺទី1សូមម្ដងហើយម្ដងទៀតសូម openly discuss put it on the table being honest ផ្ដាំទៀតចំណុចនេះសំខាន់ណាស់បើសិនខ្ញុំអាចនិយាយទៅមួយម៉ាត់ទៅឬដល់ the whole country wide please I really want you to understand យើងត្រូវតែ be open be honest and speak proactively ជាមួយហើយ share symptom share issue អីទាំងអស់ទុកលើ table ហ្នឹងសម្រាប់គាត់ធ្វើ
ឲ្យធនាគារហាក់ដូចជា therapist របស់យើងម្នាក់ជាម្ដាយឪពុកយើងឬក៏ជា consultant របស់យើងម្នាក់ដែលយើងត្រូវតែ discuss គ្រប់រឿងទាំងអស់ប្រាប់ឲ្យគាត់ព្រោះជួនកាលយើងតាមពិតយើងមានបញ្ហាអីទេតែដល់ពេលយើងអត់ discuss ជាមួយគាត់យើងសល់ខ្លួនឯងអត់ត្រូវអារឿងប៉ុនកញ្ចក់ដៃទៅជារឿងដោះស្រាយឡើងបានជួយគេហៅមហារីក stage 4 បាត់ហើយយើងតាមពិតមានឈឺអីផងដល់យើងអត់ទៅ discuss មួយពេទ្យខ្ញុំគិតថា banker ជាពេទ្យចាយើងអត់ទៅ discuss ទុកហើយដោះស្រាយអត់ត្រូវមិនមែនកង់ share stage 1 ផងឈឺធម្មតាទៅជាកង់ share stage 4 បណ្ដោយចង់និយាយអញ្ចឹងចំណុចទី1ខ្ញុំសូមនិយាយភាសាទៀតដដែលហើយសូម repeat ម្ដងហើយម្ដងទៀតគឺសូម discuss openly ហើយធនាគារគឺនៅទីណាក៏ដោយគឺគេនៅហើយអ្នកណាក៏ដោយឈ្មោះធនាគារអីក៏ដោយ micro រ៉ាញ់ធនាក៏ដោយគឺគេនៅឲ្យតែជា registered financial institution គឺគាត់ they are all there to help you to help everyone so please discuss with them ហើយទី2គឺប្រសិនបើយើងសងទៅហើយដល់ថ្ងៃបញ្ចប់ថ្ងៃព្រោះជាទូទៅជាងការដល់ថ្ងៃហើយស្រាប់តែយើងអត់មានលុយដដែលសូមទៅ discuss ជាមួយនឹងពួកគាត់នៅក្នុងការធ្វើ restructure ឬក៏ revolve loan នឹងទៅថែមទៀតហើយខ្ញុំចង់និយាយថាខ្ញុំមិនអាចឆ្លើយ specific case ទេដោយសារតែ case មួយវាអាស្រ័យលើចំណូលយើងមិនស្ថានភាពរ៉ាញ់ធុយើងមិនអញ្ចឹងគ្រាន់តែខ្ញុំចង់និយាយថាយើងមាន option ហ្នឹងអញ្ចឹងសំខាន់នៅតែត្រូវទៅ discuss ជាមួយគាត់ case by case អញ្ចឹងណាមាន option financial option ដែល carry on word loan យើងតទៅមុខអីចឹងមានហើយទី3ទៀតយើងទៅចែកពីរឿង check អត់លុយអាហ្នឹងគឺតាក់ទងជាមួយនឹង credit scoring good credit នឹងមែនតើយើងត្រូវតែមាន discipline មួយនៅក្នុងខ្លួនហ្នឹងអាហ្នឹងក៏ជា personal financial management ដែរសូមបង្កើតទម្លាប់ដែលយើងអាចគ្រប់គ្រងហិរញ្ញវត្ថុបានហើយ save credit យើងព្រោះយើងអត់រស់នៅក្នុងមួយថ្ងៃទេយើងអត់រស់ស៊ីក្នុងមួយថ្ងៃដែរដូច្នេះយើងត្រូវតែ save credit សំខាន់ណាស់ save credit យើងហើយដើម្បី save credit យើងគឺ check ហ្នឹងយើងមិនអាចចេញសាច់ស្អុយបានទេហើយនៅធនាគារគេមានគោលការណ៍គេបើសិនជាយើងឯកជនក៏ដោយ individual ក៏ដោយក្រុមហ៊ុនក៏ដោយបើសិនជាយើងសេសាយដែលអត់មានលុយតាមចាំដូចជាលើសពី3ដងគេមានwarning ហើយគេអាចដល់ថ្នាក់បិទកង់យើងគេមានសិទ្ធិសុំផ្ដាច់ relationship ពីព្រោះគេអត់ចង់ឲ្យយើងខូចឈ្មោះតាំងធនាគារគេនិងខូចឈ្មោះរបស់យើងនៅពេលចេញសាយអត់មានលុយហើយនៅក្នុង CBC យើងជាប់ទៀតយើងជាប់លក្ខណៈគេហៅជាប់យើង credit អត់ល្អព្រោះយើងចេញសាយអត់លុយហ្នឹងរឿងមិនល្អទេហើយបើធនាគារគេឃើញយើងសាយអត់មានលុយហើយយើងចេញសាយអត់លុយញឹកបើយើងទៅខ្ចី loan គេក៏គេអត់ឲ្យដែរព្រោះគេ take into account ធ្លាប់ចេញសាយអត់លុយអញ្ចឹងដូចបោកប្រាស់គេអញ្ចឹងគេមិនហ៊ានឲ្យ loan យើងបើគេព្រោះមើល loan មុនគេបំផុតខ្ញុំអាចប្រាប់ពី experience ផ្ទាល់ជាអ្នកមើល loan និងអ្នក approve loan មួយដែរគឺពេលដែលធ្វើ loan គេមើលមុនគេបំផុតមិនមែន financial position របស់យើងមិនមែន investment អីយើងមាន goal objective អត់មែនទេដឹងថាតើគេមើលមុនគេបំផុតអីគេអត់ No your own personality trust me ឥឡូវសួរទៅ loan officer ទាំងអស់ដែលធ្វើការស្ថាប័នណាក៏ដោយមុនគេគឺគេមើល character យើងនឹងមុនគេបំផុតអាផ្សេងទៀតគេមើលមិនមែនអត់មើលប៉ុន្តែជួនកាលខ្វះនេះខ្វះនោះខ្វះអីចឹងណាតែដល់ពេលគេមើលចុះមើលឡើងមើលទៅគាត់នឹងច្បាស់លាស់គាត់មនុស្សគេហៅថាមាន discipline មានលក្ខខណ្ឌមានគេហៅថាទម្លាប់ល្អមាន personal financial management ល្អគេមើលទៅអាចទុកចិត្តបានដូចយើងនិយាយថាជួនកាល first impression យើងជួបទៅជ័យតែយើងដូចដឹងថាគាត់ម៉ាត់ច្បាស់លាស់និយាយសាច់ការគាត់ច្បាស់លាស់គាត់មិនបោកប្រាស់គេមនុស្សស្មោះត្រង់មនុស្សច្បាស់លាស់មានគោលដៅត្រឹមត្រូវអីចឹងណាព្រោះមនុស្សយើងមិនអាច perfect ទេសូម្បីតែហើយសួរថាតើអ្នកធនាគារគាត់ប្រកែកជាអ្នករស់ស៊ីអីមិនទេបាទអញ្ចឹងពួកគាត់ទៅរស់ស៊ីគ្រប់គ្នាអស់ហើយខ្ញុំចេញទៅរស់ស៊ីដែរហើយចង់និយាយចឹងណាគឺយើងដឹងតែ principle ទេអ្នកដែលរស់ស៊ីគាត់ប្រកែកជាងយើងបើគាត់ពិតជារស់ស៊ីបានជោគជ័យមែនពួកគាត់ប្រកែកណាស់គាត់ដឹងច្រើនជាងយើងប៉ុន្តែសំខាន់គាត់មានចំណុចដែលខ្វះខាតពួកអត់ដឹងដែលយើងបំពេញគ្នាអញ្ចឹងហើយនៅពេលគាត់ discuss យើងមើលតាមហ្នឹងបើសិនជាបុគ្គលិកលក្ខណៈគាត់ល្អវិញគឺគាត់មានឱកាសច្រើនណាស់នៅក្នុងការយក loan ហ្នឹងហើយខុសខាតត្រឹមត្រូវតិចតួចអីជួនកាលគេស្រួលឲ្យដោយសារតែគេជឿថា trust have a full trust that you can make it ហើយកាលណាយើងស្មោះត្រង់មួយគ្នាយើងច្បាស់លាស់ការងារយើងដូចថា characteristic យើងគឺច្បាស់លាស់ហ្នឹងអញ្ចឹងជឿថាអាចទុកចិត្តបានអីបានគឺយើងមានគោលដៅច្បាស់លាស់មាន position finance ត្រឹមត្រូវមានប្លង់ដាក់មានអីចឹងគឺធនាគារជួយបន្ថែមជួយ consult បន្ថែមគេហៅ direct បន្ថែមទៅលើ financial objective យើង cash flow management យើងអីផ្សេងៗទៅដើម្បីជួយគាត់
ឲ្យទៅព្រោះជាទូទៅធនាគារគេចង់ invest លើយើងហេតុអីបានគេ invest លើយើងមិនធនាគារមិនយកលុយទៅ invest លើនឹងខ្លួនឯងទៅយល់ខ្ញុំចង់និយាយហ៎ឧទាហរណ៍ឥឡូវយើងចង់បើកកាហ្វេខ្ញុំឧទាហរណ៍ឬក៏យើងចង់ទិញដីដើម្បីជួលបើក office មិនក៏ធនាគារមិនព្រមទៅធ្វើខ្លួនឯងទៅឲ្យលុយយើងខ្ចីទៅអាហ្នឹងឯងជា business របស់ bank bank គឺគេឲ្យបើកជា institution ដើម្បីឲ្យលុយចំណេញពី loan ទៅភ្ញៀវដូច្នេះ every investment you make it has to have benefit and has to have return and promising return with risk assurance that គេអាចឲ្យបានមិនមែន business ទាំងអស់សុទ្ធអត់មាន risk ទេមានប៉ុន្តែ risk ដែលយើងអាចគ្រប់គ្រងបាន risk ដែលហើយ risk ប៉ុណ្ណាហើយយើងគ្រប់គ្រងបានប៉ុណ្ណាវាអាស្រ័យទៅលើ cash flow position របស់យើងអីទាំងអស់ជួនកាលយើងនិយាយ real estate real estate can be very គេហៅអី very risky អញ្ចឹងគេនឹងមិនឲ្យទេមិនមែនមិនឲ្យទាំងអស់ឯណាពេលខ្លះគេឲ្យទិញដីតែហេតុអីគាត់ទិញដីយកបើក warehouse គាត់ទិញដីយកទៅសង់ផ្ទះជួលហើយទីតាំងលៀនកន្លែងមានជួលអីអញ្ចឹងណាអញ្ចឹងឬក៏បើករកស៊ីជា shop អីមួយមិនមែនជា speculation អញ្ចឹងអាកន្លែងនេះខ្ញុំចង់ address មុននឹងដែរតាក់ទងនឹងការ investment ដែលជាលក្ខណៈ speculate it's not the right personal financial management never speculate if only you put it and have value back please do ប៉ុន្តែបើអត់មានអត់ put ទៅអត់ value មកវិញហើយយើង leverage on capital gain in the future trust me ស្អែកបាត់តោក risk chance នៃ risk គឺធំខ្លាំងណាស់ហើយពេលខ្លះយើងអ្វីដែលធ្វើឲ្យ bank អាចមានបញ្ហាគឺដោយសាររឿងនឹងដែរជួនកាលគាត់អត់ being explicit honest គាត់យកទៅខុសគោលការណ៍គាត់ប្រាប់ថាគាត់យកទៅធ្វើនេះតាមពិតគាត់យកធ្វើនោះអាគ្នាត្រូវជួយយើងបានសោះទៅលងទឹកជាមួយយើងដែរចឹងហើយបានដែរគឺរាល់ការវិនិយោគ purpose loan គឺត្រូវតែច្បាស់លាស់ discipline honesty អ្វីៗទាំងអស់ត្រូវច្បាស់លាស់លើតុព្រោះយើងយល់ឃើញថាអ្នកដែលឲ្យលុយយើងមកខ្ចីគាត់ចង់ឲ្យយើង grow ព្រោះគាត់ចង់បានតែ return នៃ interest income ហ្នឹងទេគាត់អត់ដែលចង់ឲ្យយើងដួលទេអញ្ចឹងបើយើង discuss ទៅគាត់ប្រកាសជាជួយចំណេះជំនាញ technique អីមួយចំនួនឬក៏ឲ្យ financial option advice ណាមួយឲ្យវាត្រូវជាមួយនឹង fit ជាមួយនឹងfinancial position យើងនិងលក្ខខណ្ឌយើងដើម្បីជួយឲ្យអាជីវកម្មយើងឬ investment យើងវាដើរផ្លូវត្រូវអញ្ចឹងខ្ញុំសូមបដាយម្ដងទៀតអាហ្នឹងគឺសំខាន់ណាស់ចា៎សូមអរគុណបងរំលីតាមពិតកន្លែងនេះសំខាន់មិញគាត់បាននិយាយណា bank គឺគេមើលជាងគេទៅលើបុគ្គលិកលក្ខណៈរបស់យើងអញ្ចឹងដូចគ្នានៅពេលដែលយើងធ្វើការជាមួយនរណាគេម្នាក់នៅពេលដែលយើងសម្រេចចិត្តថាដាក់លុយវិនិយោគជាមួយនរណាគេម្នាក់យើងត្រូវមើលដូចគ្នាត្រូវចាំថាបើមនុស្សនឹងយើងទុកចិត្តបានទេចង់លុយប្រហែលលានក៏គេបំផ្លាញឲ្យយើងដែរអញ្ចឹងខ្ញុំសង្ឃរំលឹកកន្លែងហ្នឹងអញ្ចឹងធនាគារគេមើលយើងដូចគ្នាដែរចាអញ្ចឹងខ្ញុំឃើញបងតងីគាត់ចង់បាទខ្ញុំមាន tip trick ខ្លះដែរដើម្បីឲ្យទាំងអស់គ្នាងាយកុំឲ្យងាយយល់អញ្ចឹងដូចពីខាងដើមហ្នឹងមុននឹងខ្ចីត្រូវដឹងថាអាហ្នឹងយកទៅបង្កើនចំណូលឬបន្ថយចំណាយរបស់យើងសូមខ្ចីបើថាខុសពីហ្នឹងខ្ចីមកដើម្បីវ័នដាច់ខាតកប់ណាអាវ័នហ្នឹងមួយកុំខ្ចីគេណា lifestyle អត់នេះទេចំណុចមួយទៀតជាទូទៅគេមាន ground rule common understanding common practice មួយដែរជាទូទៅបំណុលធ្វើម៉េចកុំឲ្យលើសពី 1/3 នៃទ្រព្យដែលយើងមានអញ្ចឹងបើទ្រព្យសម្បត្តិរបស់យើង calculate ទៅមានប្រមាណ $10,000 អញ្ចឹងនៅពេលយើងខ្ចីគេកម្ចីអីដែលយកទៅរកស៊ីយកទៅបង្កើន income ហ្នឹងมันគួរឲ្យលើសពី 33,000 ទេ 1/3 ណាហើយទន្ទឹមនឹងដែរក៏យើងត្រូវសិក្សាទៅលើចំណូលយើងដែរធ្វើម៉េចអាការបង់សងទៅធនាគារទៅមីក្រូហិរញ្ញវត្ថុប្រចាំខែយើងបើឲ្យកម្រិត healthy បំផុតมันគួរលើសពី 1/3 ទេអញ្ចឹងបើចំណូលយើងមួយខែ$1,000 ឧទាហរណ៍ណាអញ្ចឹងធ្វើម៉េចយើងកុំខ្ចីបំណុលណាដែលយើងត្រូវបង់លើសពីមួយខែ$333ឬក៏មិនអញ្ចឹងមើលស៊ីជម្រៅតិចយើងមើលទៅលើអា financial health របស់យើងហ្នឹងមួយខែចំណូលយើង$1,000យើងចាយលើ need ប្រមាណនៅសល់ប្រមាណជា disposable income ហ្នឹងធ្វើម៉េចអាការបង់ធនាគារហ្នឹងកុំឲ្យលើស 50% នៃ disposable income របស់យើងហ្នឹងពីព្រោះយើងត្រូវមាន gap ខ្លះដើម្បីការពារនៅពេលដែលមាន financial shock អីជាដើមហ្នឹងហើយដូច
រំនាលើកពីខាងដើមក៏ខ្ញុំឃើញថាមានភាពស្មោះត្រង់នៅពេលដែលយើងខ្ចីលុយធនាគារមីក្រូអញ្ថុកអីជាដើមហ្នឹងគេមានពាក្យមួយជាទូទៅគេថាក្នុងជីវិតមនុស្សមានមនុស្ស3នាក់យើងអត់អាចកុហកបានណាអត់ត្រូវកុហកណាទី1ពេទ្យទី2មេធាវីទី3គឺ banker ហ្នឹងហើយកុំកុហកណាវាអត់ help យើងទេវាអាចនឹង destroy ខ្លួនឯងទៀតអញ្ចឹងមូលហេតុមួយទៀតដែលមិញប្រហែលជារំនាគាត់បានលើកឡើងហើយពីភាពចាំបាច់នៃការប្រើកម្ចីជាមួយនឹងគ្រឹះស្ថានធនាគារហិរញ្ញវត្ថុដែលមានអាជ្ញាប័ណ្ណពីធនាគារជាតិនៃកម្ពុជាការពិតខ្ចីលុយធនាគារអត់អាចជាប់គុកទេណាដឹងទេច្បាប់ដឹងបាទមានដែរពីណាជាពាក់លុយធនាគារអត់មានលទ្ធភាពសងគេចាប់ដាក់គុកទេអត់ទេប៉ុន្តែបើយូរឯងចេញសែកហើយអត់គោរពកាតព្វកិច្ចគេចាប់យូរឯងដាក់គុកបាននេះជាមូលហេតុដែលលុយឯកជនគេឲ្យយើងសញ្ញេសែកដោយសារអញ្ចឹងរំលោភលើសេចក្តីទុកចិត្តគេចាប់ដាក់គុកបានណាតែអត់មានធនាគារជាពាក់លុយធនាគារអត់មានលទ្ធភាពសងអត់មានធនាគារណាអត់មានតុលាការណាមកចាប់យើងដាក់គុកទេហើយដូចរំនាលើកឡើងហ្នឹងគឺថាស្រុកខ្មែរអត់មានច្បាប់ទៅរឹបអូសទ្រព្យអតិជនទេបើអតិជនអត់មានលទ្ធភាពប្តឹងឡើងតុលាការយកទ្រព្យហ្នឹងមកលក់ឡៃឡុងជាសាធារណៈលុយបានប្រមាណដកឲ្យសងធនាគារប៉ុណ្ណឹងសល់ប្រមាណមកឲ្យអតិជនអញ្ចឹងនេះជាមូលហេតុដែលយើងឃើញក្នុងរាល់ថ្ងៃនេះម្នាក់ឃើញទៅទិញផ្ទះបង់មលួគេអត់ zero down payment អត់មានត្រូវកាប់បង់ដើមទុនមុនណាប៉ុន្តែពេលមានរឿងកើតឡើងមិនឃើញទេអត់គេអត់បាច់ត្រូវការដីកាតុលាការទេពីព្រោះឈ្មោះកម្មសិទ្ធិផ្ទះហ្នឹងគឺជាឈ្មោះរបស់ក្រុមហ៊ុនអញ្ចឹងគេអត់មានចាំបាច់ដីកាទេណៃរស់នៅផ្ទះគេអញ្ចឹងមានរឿងកើតឡើងគេទៅកឹបសោគេទៅដោះទ្វារគេទៅអីជាដើមហ្នឹងបើនិយាយពីទស្សនវិជ្ជាផ្លូវច្បាប់អត់ខុសទេប៉ុន្តែបើសិនជាជាមួយធនាគារគ្មានធនាគារណាទៅហ៊ានធ្វើបែបហ្នឹងទេយើងតែងតែនិយាយថាជាពាក់គេអត់សងធនាគាររឹបអូសអាហ្នឹងយើងគាត់តែនិយាយក្នុងសង្គមឯងប៉ុន្តែជា practice ដែរឃើញទេខ្ញុំនៅពេលដែលមានរឿងកើតឡើងការប្តឹងអតិជនខ្លួនឯងឡើងតុលាការអត់ចំណេញ business របស់ធនាគារឬក៏ microfinance ហ្នឹងទេអត់ចំណេញទេគាត់នឹងប្តឹងលុះណាតែវាមានករណីខ្លះអតិថិជនមានលុយតែអត់សងកិច្ចវេះកាតព្វកិច្ចហើយជួនកាលបើអត់ប្តឹងអតិថិជនហ្នឹងទេវាអាចនឹងរៀលតំបន់ហ្នឹងមានលូនផ្សេងទៀតនឹងអតិថិជនធ្វើតាមក្នុងករណីហ្នឹងទូខាតក៏គាត់ប្តឹងដែរណាប៉ុន្តែប្តឹងឡើងតុលាការរាប់ទ្រព្យសម្បត្តិអត់មានប្តឹងចាប់ដាក់គុកបានទេណាស្រុកខ្មែរអត់មានច្បាប់ហ្នឹងទេអញ្ចឹងអានេះជាមូលហេតុដែលយើងគួរតែប្រើប្រាស់សេវាធនាគារហិរញ្ញវត្ថុហើយបើអ្នកដែលទៅខ្ចី bank ដំបូងណានឹងឆ្លងកាត់បទពិសោធន៍ហ្នឹងពិបាកមែនទេបាទគេសួរយើងច្រើនណាស់តាំងពីចំណូលរហូតឯកសារបច្ចេកអីក៏ប៉ុន្តែអាការសួរសិក្សាលម្អិតហ្នឹងមួយផ្នែកគឺជាការគ្រប់គ្រងហានិភ័យរបស់អាជីវកម្មធនាគារប៉ុន្តែមួយផ្នែកទៀតក៏ដើម្បីជួយអតិថិជនខ្លួនឯងដែរដើម្បីឲ្យច្បាស់ថាលុយហ្នឹងយកទៅធ្វើអីប្រមាណផែនការសងមកវិញយ៉ាងម៉េចដើម្បីជួយរំលឹកឲ្យអតិថិជនពិចារណានិងគិតធ្វើផែនការបានច្បាស់លាស់ពីព្រោះបើសិនជាការសិក្សារៀបចំទុកបានល្អពិបាកតែហ្នឹងឯងបន្ទាប់ពីបានលូនហើយអត់មានបញ្ហាទេខុសពីលូនឯកជនគេឲ្យយើងខ្ចីស្រួលប៉ុន្តែដល់ពេលសងមកវិញពិបាកហើយការប្រាក់ឯកជនដឹងហើយធនាគារមីក្រូហិរញ្ញវត្ថុការប្រាក់ច្បាប់កំណត់មិនឲ្យលើសពី 1.5% ក្នុងមួយខែទេប៉ុន្តែឯកជនអត់ទេណាអញ្ចឹងនេះជាមូលហេតុដែលត្រូវប្រើប្រាស់loan វិស័យធនាគារហិរញ្ញវត្ថុប៉ុន្តែបកទៅវិញថាកម្ចីប្រើតែពេលណាកម្ចីហ្នឹងជួយបង្កើនប្រាក់ចំណូលទេបើកម្ចីហ្នឹងយកមកដើម្បីចំណាយលើវ័នមិន need ទេកុំខ្ចីណាអូខេខ្ញុំមានប៉ុណ្្នឹងអរគុណច្រើនអរគុណបងខ្ញុំចង់បញ្ជាក់បន្តិចកន្លែងនេះអ្នកខ្លះគាត់អាចយកច្រឡំថាធនាគារសិនបើយើងមានបញ្ហាហើយគេនឹងរឹបអូសហើយប៉ុន្តែពីខាងធនាគារទៅវិញពីខាងខ្ញុំជាអ្នកជំនាញខាងវិនិយោគពីខាងធនាគារពីខាង microfinance ការយក collateral ឬក៏ការយកទ្រព្យសម្បត្តិដែលយើងដាក់ប្រចាំសម្រាប់បំណុលរបស់យើងនឹងគឺបើយើងនិយាយអំពីភាសាអង់គ្លេស disadvantage សម្រាប់ធនាគារវាអត់ចំណេញទេសម្រាប់គាត់សួរតែគាត់យកទៅគាត់មិនត្រូវឡាយឡងលក់
វាជា another a long process of operation for them. Best scenario for the banks is that they get your payment on time based on what is agreed. អានោះគឺការយក collateral របស់យើងគឺជាជំរើសចុងក្រោយបំផុតដែលគាត់អត់មានផ្លូវដើរផ្សេងទៀតអញ្ចឹងណាអញ្ចឹងឡើងវិញខ្ញុំចង់លើកទឹកចិត្តឲ្យទាំងអស់គ្នាមុនពេលដែលយើងសម្រេចចិត្តថាយើងយក loan ណាមួយសូមគិតឲ្យច្បាស់លាស់ទី1ទី2ស្មោះត្រង់មានន័យថាយក loan ប្រើទៅលើអីគឺប្រើទៅលើអាហ្នឹងដោយអ្នកខ្លះអីគាត់យក loan គាត់ថាយកទៅទិញឧទាហរណ៍ថាយកទៅបើកអាជីវកម្មតែគាត់មិនបើកអាជីវកម្មណាគាត់យកទៅទិញដីហើយគាត់កេងចាំថាជំរឿនមានគេទិញលក់គុណ2គុណ3គុណ4នេះទៅប្រហែលជាខ្ញុំគិតថាប្រហែលជាសម័យមុនអាចធ្វើបានពីព្រោះសេដ្ឋកិច្ចយើងល្អលុយពវល់តន់តែសម័យនេះតឹងតែងអញ្ចឹងយើងអាចដើរផ្លូវនឹងបានទេអ្វីក៏ដោយយើងធ្វើគឺធ្វើនៅក្នុងន័យថាយើងស្មោះត្រង់ហើយយើងធ្វើដោយសុចរិតចានឹងបានទទួលផលប្រយោជន៍មកវិញចា សំខាន់មួយទៀតខ្ញុំភ្លេចប្រាប់ថាប្រសិនបើយើងធ្លាក់ដល់ថ្នាក់ដែលយើងត្រូវតែ liquidate property បានន័យថាបើសិនជាយើងធ្លាក់ដល់ថ្នាក់គេប្តឹងឡើងតុលាការពាក្យដែលខ្ញុំចង់ផ្ដាំផ្ញើមានតែមួយទេកុំចាំដល់តុលាការ take action ហើយមក lie long property យើងនឹងខាតជន់ខាត100ដងអញ្ចឹងប្រសិនបើយើងដឹងថាខ្លួនយើងអស់លទ្ធភាពរឿងមុនគេបំផុតដែលត្រូវធ្វើហើយយើងប្រសិនបើយើងអស់លទ្ធភាពមែនទែនហើយអានឹងធនាគារប្រកាសជាត្រូវ file យើងឡើងទៅតុលាការខ្ញុំឲ្យយោបល់គឺយើងត្រូវតែ liquidate property នឹងមុនពេលរឿងនឹងឡើងដល់តុលាការសំណួរសួរថាហេតុអីពេលខ្លះយើងអាចគិតថាខ្ញុំមិនចង់លក់ទេទ្រព្យខ្ញុំការទិញ1លានឥឡូវឲ្យខ្ញុំលក់1លានខ្ញុំព្រមលក់យើងព្រមបានតែតើមានទីផ្សារទេបើយើងដាក់លក់1លានធនាគារគេអត់ដែរបថាអីទេចង់លក់បានលក់ទៅព្រោះយើងអស់លទ្ធភាពហើយយើងត្រូវតែគាត់តត liquidate property បានដោះស្រាយបំណុលចេញឧទាហរណ៍បើសិនជាលក្ខខណ្ឌហ្នឹងកើតឡើងដូច្នេះបើយើងដឹងថាលក្ខខណ្ឌហ្នឹងអស់ហើយបើន័យថាយើង ending option ផ្លូវគេហៅផ្លូវតលហើយយើងត្រូវតែលក់ property បើមិនអញ្ចឹងយើងមានតែផ្លូវមួយគឺយើងត្រូវទៅតុលាការអញ្ចឹងយើងត្រូវលក់ property បើលក់ជាទូទៅធនាគារគេអត់មានទៅសិទ្ធអីមកយើងធនាគារមិនដែលទៅបខំភ្ញៀវឲ្យលក់អត់ទេគ្រាន់តែទៅចែកពិភាក្សាហើយឲ្យយោបល់ថាតើអ្វីនៅតែជំរើសគេហៅថា financially benefiting for them ព្រោះធនាគារនិយាយដែរគឺគេគ្រាន់តែចង់ settle loan គេទេគេអត់ដែរទៅចង់ឲ្យយើងមានបញ្ហាទេតែបើសិនយើងអស់បញ្ហាមែនទែនយើងមិនអាចគិតថាចំណុចហ្នឹងគឺជាចំណុចខាតរបស់យើងឯងផ្ទុយទៅវិញយើងចំណេញបើសិនចិត្តខាតដើម្បីចំណេញហេតុអីយើងមានគិតថាមានអ្នករកស៊ីច្រើនណាស់ឥឡូវខ្ញុំឧទាហរណ៍រឿងជាក់ស្ដែងឧទាហរណ៍ថាខ្ញុំអ្នកលក់កង់ឡានខ្ញុំលក់ on credit ព្រោះជាទូទៅយើងអាចលក់ឲ្យប្រមូលលុយមកភ្លាមៗទាំងអស់ទេឥឡូវយើងមាន account receivable បានន័យថាខ្ញុំលក់ទៅយើងឲ្យគាត់ជំពាក់យើងអញ្ចឹងនៅពេលដែលគាត់ជំពាក់យើងជំពាក់ហើយគាត់ប្រវល់រហូតអត់បញ្ហាទេចុះបើសិនគាត់មានបញ្ហាហើយគាត់អត់មានលទ្ធភាពយកមកដាក់ឲ្យយើងដល់ហើយគាត់ចាប់ផ្ដើម aging គេហៅcredit aging ហ្នឹងវាឡើងមិនមែន3ខែជាទូទៅជាធម្មតាយើងឲ្យ3ខែលក់ on credit 3ខែហ្នឹងគេហៅ credit ល្អហើយអញ្ចឹងណាអញ្ចឹងលក់ទៅ3ខែគាត់ return លុយមកវិញដែលយើងលក់ទៅឲ្យគាត់អត់ទាន់បានលុយហ្នឹងណាស្រាប់3ខែគាត់អត់មានលទ្ធភាព6ខែមួយឆ្នាំអញ្ចឹងវាទៅជាខូចហើយអញ្ចឹងសំណួរសួរថាពេលខ្លះគេសុកចិត្តកាត់ខាតបានន័យតែម្ចាស់ភិហ៊ុននេះម្ចាស់សុំទោសម្ចាស់អាជីវកម្មនេះគេសុកចិត្តកាត់ខាតហេតុអីហើយយើងគិតថាខាតទេអត់ខាតទេគាត់ឥឡូវឧទាហរណ៍ថាជាពាក់ប៉ុន្មាន 30,000 ឧទាហរណ៍ណាអញ្ចឹងគាត់គិតថាផ្ទះហ្នឹងតម្លៃ 10,000 ទេអញ្ចឹងគាត់ថាឥឡូវខ្ញុំយកផ្ទះហ្នឹងទៅ 10,000 ឬក៏គាត់កាត់ស្អីមួយទៅ 10,000 ឧទាហរណ៍ណាសល់ 20,000 ទៀតគាត់ចោលហើយចាប់ផ្ដើមរកស៊ីថាថ្មីតើយើងគិតថាម្ចាស់កង់ឡានហ្នឹងល្ងងឬក៏ឆ្លាតយើងអាចគិតថាល្ងងភ្លាមហ្នឹងណាតែគេអ្នករកស៊ីគេអត់ងងទេពីព្រោះគេអាចមើលឃើញផ្លូវថាវាអត់ទៅណាទេអញ្ចឹងយើងត្រូវតែកាត់ភ្លាមមានសេចក្តីសម្រេច financially informed decision very literally and financially គេហៅថា smart ដើម្បីដោះស្រាយរឿងហ្នឹងអញ្ចឹងដូចគ្នាដែរបើយើងត្រឡប់មកអ្នកដែលគាត់ទាល់អញ្ចឹងគាត់នៅតែ hold on ទៅហ្នឹងដោយសង្ឃឹមថាគាត់នឹងអាចលក់បានគេថាអីទៅយើងទុកទៅតែពេលវេលាដែលយើងកាន់តែទុកតើអ្វីនឹង increase អ្វីនឹង accrue interest expense បើយើង hold លុយដែលសន្សំ
យើងកើននៅ interest saving interest earning តែយើងកំពុងកម្ចីបើយើងអត់មានលទ្ធភាពអញ្ចឹងពេលខ្លះនៅពេលដែលយើងលក់ខាតយើងមិនមែនល្ងងទេគឺយើងឆ្លាតនៅក្នុងការឆាប់ design ឆាប់ឲ្យស្រាលខ្លួនខ្ញុំនិយាយអញ្ចឹងមិនមែនចង់បានន័យថាចង់ឲ្យពួកយើងទៅ liquidate ឬអីតែខ្ញុំចង់ប្រាប់ថាពេលខ្លះ decision យើងដែលយើងគិតថាធ្វើទៅខាតឥឡូវហ្នឹងបើយើងធៀបជាមួយនឹង investment យើងមុនណាអូមកផ្ទះយើងធ្លាប់ទិញ1លានឧទាហរណ៍រឿងអីយើងមកព្រមលក់80រឿងអីយើងព្រមលក់80បើលទ្ធភាពយើងវាអស់ត្រឹមប៉ុណ្ណឹងតើយើងដោះស្រាយអញ្ចឹងបានទៅរួចបើសិនជាតើដោះស្រាយអញ្ចឹងបានទៅរួចពេលខ្លះគឺជា solution មួយល្អបំផុតដែល timing is very important នៅក្នុងអាជីវកម្មពេលវេលាគឺសំខាន់ណាស់សូម្បីនៅក្នុង investment startup ពេលវេលាគេសួរតាំងពីមុខងារ factor នៃ team business model អីមកភ្លុកប៉ុន្តែអ្វីដែលសំខាន់គឺ timing ដូច ABA ឥឡូវខ្ញុំនិយាយ ABA ចោះបន្តិចពេលដែលយើងចាប់ grow ខ្លាំងហេតុអីបានជាសពថ្ងៃមនុស្សភាគច្រើនសឹងតែ 90% ហើយមាន ABA ហើយប្រើតែ ABA mobile app យើងបាន introduce digital ទៅក្នុងទីផ្សារចំពេលដែលតម្រូវការមានហើយនៅពេលដែលយើងថ្ពុកពេលវេលានឹងត្រូវរហូតមកដល់ឥឡូវពិបាកណាស់ក្នុងការផ្លាស់ប្ដូរចង់និយាយចឹងណាហើយមិនមែនបានន័យថាយើងថ្ពុកហើយចោលទេ it's a lot of work it's a daily work it's a long process we work every day ដើម្បីថ្ពុកឲ្យជាប់រហូតមិនមែនយើងថ្ពុកចំពេលហើយយើងអត់ចេះទុកវានឹងបូតទៅវិញស្រួលណា because it's hard to develop a digital market but easy to switch it's the most easily switchable type of service តាមពិតណាអញ្ចឹងនិយាយត្រឡប់មកវិញបានន័យថាពេលវេលាសំខាន់ណាស់អញ្ចឹងឧទាហរណ៍ថាអ្នកខ្លះមានគេមកទិញឥឡូវហ្នឹងខ្ញុំនិយាយឧទាហរណ៍ថាឥឡូវគាត់អស់លទ្ធភាពមែនទែនហើយផ្ទះគាត់ការគាត់ទិញ1លានមិនមែនការគាត់ទិញសំទោសផ្ទះការគាត់ទិញ20 30ម៉ឺនតែតម្លៃពីមុនវា1លានប្រហែលមួយឆ្នាំ2ឆ្នាំមុនណាតែឥឡូវគាត់មានបញ្ហាគាត់ត្រូវលក់ប្រញាប់យើងមិនលក់មិនពេលណាចាំមែនទេលក់ប្រញាប់ដែលហៅថាលក់ប្រញាប់គឺប្រកាសជាតម្លៃវាអត់សូវបានល្អហើយហើយអញ្ចឹងឧទាហរណ៍ថាមានគេមកទិញគាត់ថា80ម៉ឺនលក់អីខ្ញុំចង់ទិញគាត់ថាអត់ចង់លក់អីអត់ដូចអត់ចំណេញត1លានបានលក់ពេលវេលានោះអត់មាន2ដងទេថាអត់លក់ឥឡូវថ្ងៃក្រោយគេមិនមែនឲ្យ80ម៉ឺនទៀតទេគេឲ្យ80ម៉ឺនដដែលក៏យើងខាតដែរហេតុអីមិនបានគេឲ្យ80ម៉ឺនដដែលលក់ឥឡូវហើយលក់ខាងស្អែកយើងខាតព្រោះយើងជាប់ធនាគារយើងបង់ការប្រាក់អានោះគិតទៅពីអាគ្រូទៅយើងលក់ឥឡូវគឺយើងចំណេញជាងលក់ខាងស្អែកតម្លៃ80ម៉ឺនដដែលក៏ដោយក៏មិនបាច់និយាយថាគេលែងចង់ឲ្យយើង80ហើយយើងគេឲ្យស្អែកគេឲ្យ70ម៉ឺនឬ60ម៉ឺនយើងកាន់ខាតតែបើគេឲ្យ80ម៉ឺនដដែលក៏យើងខាតដែរ3 4 5ថ្ងៃហ្នឹងខាតបាត់ហើយខ្ញុំឧទាហរណ៍ដូច្នេះសូមនិយាយម្ដងទៀតថាប្រសិនបើយើងដល់ផ្លូវហ្នឹងប្រសិនខ្ញុំនៅតែ suggest strongly កុំធ្លាក់ដល់ផ្លូវហ្នឹងត្រូវឆាប់ liquidate property ហ្នឹងឲ្យទាន់បើសិនជាយើងចង់បានចំណេញពេលខ្លះយើងត្រូវលក់ខាតដើម្បីចំណេញពីព្រោះពេលវេលាមានតម្លៃណាស់តែប៉ុណ្្នឹងឯងចាខ្ញុំចង់បញ្ជាក់ចាខ្ញុំសុំសួរបន្ថែមទៀតចុះឥឡូវបើចង់លក់អត់មានអ្នកទិញអាហ្នឹងបានថាបញ្ហាហ្នឹងថាតាមពិតសេដ្ឋកិច្ចឥឡូវបើសិនជាយើងប្រមាលមើលទៅចាវារៀងធ្លាក់រឿង real estate ណាអញ្ចឹងហើយបានខ្ញុំតាមពិតខ្ញុំមិនចង់ comment ច្រើនទេព្រោះវាមិនមែនជារឿងដែលយើងត្រូវ comment ព្រោះនេះជា personal ទេអញ្ចឹងតែគាត់នៅ observation យើងឃើញទាំងអស់គ្នាថា real estate វាអត់ដូចមុនទេមិនមែនដូចផ្សារត្រីកាលមុនយើងចង់លក់មានមនុស្សចំទិញទេទីតាំងល្អបំផុតនៅតែពិបាកទិញចង់និយាយអញ្ចឹងណាដូចមិនមានអ្នកទិញដូច្នេះហើយបានជាវាសំខាន់ណាស់ថាប្រសិនបើមានអ្នកទិញសូមឆាប់លក់បើយើងនៅ hold on ហើយ expect ថាវានឹងបានឡើងនៅឆ្នាំក្រោយខ្ញុំគិតថាយើងអាចខាតច្រើនជាងចំណេញចា៎និយាយទៅចម្លើយដែលទូទៅដែលខ្ញុំគិតថាយើងអាចផ្ដល់ជូនបានគឺនឹងហើយជាហានិភ័យដែលយើងទទួលពីការសម្រេចចិត្តរបស់យើងពីលើកមុនអញ្ចឹងកាលណាយើងដើរផ្លូវខុសពេលខ្លះកំហុសរបស់យើងនឹងយើងត្រូវចាយពេល 4-10 ឆ្នាំដើម្បីកែកុនរបស់វាកែកុនវាឡើងវិញអញ្ចឹងវា take time ដោយសារតែឥឡូវនេះខ្ញុំឃើញសំណួរខ្លះដែលយើងទទួលបានហ្នឹងគឺវាមានពាក់ព័ន្ធជាមួយនឹងអ្វីដែលយើងកំពុងពិភាក្សាគ្នាដែរអញ្ចឹងខ្ញុំសូមចូលសួរនិយាយពីសំណួរដែលយើងទទួលបានណាធ្វើម៉េច build credit ល្អជាមួយធនាគារឬក៏ micro ហិរញ្ញវត្ថុមុនពេលដែលយើងទៅសុំ loan ចាហ្នឹងខ្ញុំបានសំណួរពី I am Sonder ចាអញ្ចឹងអាចបងរមនីមុនទៅហើយអាចបងតងីដោយសារគាត់ក៏ជាអ្នកតំណាងខាង micro ហិរញ្ញវត្ថុដែរអញ្ចឹង
អានេះស្តៀងជាមួយនឹងយើងទៅចែកគ្នាមុននឹងបន្តិច ចា៎ ដែរអញ្ចឹង ចា៎ ខ្ញុំសូមដើម្បីមានពេលវេលាឲ្យវាគ្មិនយើងម្នាក់ទៀត ចា៎ នឹងសំណួរផ្សេងៗអញ្ចឹងខ្ញុំសូមខ្លីមែនតើដើម្បី build credit ឲ្យល្អមួយធនាគារដោយសារយើងនិយាយមុននឹងមិញណាទី1យើងត្រូវតែមាន credit ល្អជាប្រចាំ monitor control របស់យើងនឹងបើយើងមាន payment អីផ្សេងៗឥឡូវឧទាហរណ៍ថាយើងត្រូវ pay credit card យើង automate payment ឲ្យវាទាន់ថ្ងៃទាន់ពេលអញ្ចឹងយើងត្រូវតែមាន discipline នៅក្នុងខ្លួនណាបានន័យថាយើងត្រូវតែបង្កើតទម្លាប់មួយដែលឲ្យ discipline credit យើងបើយើងកំពុងមាន credit យើងត្រូវតែ pay ឲ្យ regularly សំខាន់ណាស់អញ្ចឹងយើងត្រូវតែ prioritize អា payment ហ្នឹងត្រូវតែអត្ថិភាពមុនគេអញ្ចឹងណាហើយបន្ទាប់ពីហ្នឹងមកទៀតគឺក្រោយពី pay ឲ្យបានល្អគឺយើងត្រូវតែដូចថាគេហៅថាឧបមាថាលុយកាក់យើងទាំងអ្វីៗទាំងអស់ហ្នឹងដែលយើង move គឺយើង move តាមធនាគារឲ្យវាមានគេហៅ transaction ណាឲ្យវាមាន history transactional history ជាមួយនឹងធនាគារព្រោះធនាគារវាមាន system របស់គេអញ្ចឹងដើម្បីយើង build good credit ជួនកាលយើងអត់ទាន់ខ្ចីគេទេតែយើងសំណួរតើយើងអាចនិយាយចេះស្រួលស្ដាប់បានទេថាសម្រាប់អ្នកដែលធ្លាប់មាន loan យើងអាចដឹងថាគាត់ credit ល្អឬ credit មិនល្អចុះសម្រាប់អ្នកដែលអត់ដែលធ្លាប់មាន loan យើងតើយើងអាចមានលទ្ធភាពថាយើង build credit ល្អបានអត់បានដែលហៅថា credit ល្អមិនចាំបាច់យើងមាន loan ទេអញ្ចឹងធ្វើម៉េចទៅឧទាហរណ៍ដូចខ្ញុំនិយាយមកអញ្ចឹងយើងមានលុយវិលនៅក្នុង account យើងណា transactional យើងហ្នឹងល្អយើងអត់ដែលមានការទូទាត់សាច់ស្អុយហើយគេហៅថាយើងមាន discipline យើងនៅក្នុងការឧទាហរណ៍ថាបើយើងរកស៊ីឬអីផ្សេងៗហ្នឹងគឺយើង being honest យើងចូលតាម transaction យើងមាន credit យើង payment បើសិនតែអ្នកមាន credit គឺគាត់ pay regularly មាន discipline ណាអញ្ចឹងអាហ្នឹងហើយមួយទៀតដែរចំណុចនេះខ្ញុំសូមប្រហែលជារសើបបន្តិចប៉ុន្តែខ្ញុំអាចប្រាប់បានថាអា credit CBC យើងមាន credit inquiry អ្នកខ្លះគាត់និយាយថា inquire ច្រើនខូច credit អញ្ចឹងព្យាយាម inquire ឲ្យតិចកុំឲ្យគេឃើញនៅក្នុង list មករ៉ាន់មកឃើញយើង inquire ធនាគារនេះច្រើនពេកអាហ្នឹងអាចជា indicator មួយដែរតែមិនទាំងស្រុងទេព្រោះជាក់ស្ដែង reality គឺ reality ចង់បានន័យថាខ្ញុំអត់សូវស្អាតកន្លែងណាមួយខ្ញុំខំពាក់អាហ្នឹងស្អាតដើម្បីបាំងវាចង់និយាយចឹងណាតាមពិត inquire 100 ដងអត់បញ្ហាទេតែសំខាន់គឺ real need your own real need and your position យើងទៅ inquire ដើម្បីអីខ្ចីអីមួយអីហើយខ្ចីដើម្បីអីបើយើងមានច្បាស់លាស់របស់យើងអត់ខ្លាចទេចង់ឃើញ inquire 1លានក៏បានដែរតែខ្ញុំជឿថាយើងណាទៅ inquire 1លានទេអាហ្នឹងវាមិនកើតមានទេតែខ្ញុំចង់បានន័យអញ្ចឹងថាអ្វីដែលសំខាន់មិនមែនរឿង inquiry how many inquiry in the CBC ទេ but how in reality យើងហ្នឹងលក្ខខណ្ឌរបស់យើងហ្នឹងតើល្អប៉ុណ្ណាហើយយើង inquire ដើម្បីអីតម្រូវការដើម្បីអីអញ្ចឹងណាយើងកុំភ័យអារឿងថាអូ inquire ច្រើនអ្នកខ្លះគាត់ខំគិតអូកុំតោះណា inquire ខ្ញុំចាំតែឯងមើលទៅ loan នឹងអាចឲ្យខ្ញុំបានចាំ book ក្នុង CBC it's not a real solution មិនមែនជារឿង real concern ទេចង់និយាយចឹងណាដូច្នេះសូមម្ដងទៀតអ្នកមាន credit ក្តីអត់ credit ក្តីដើម្បីបាន credit ល្អត្រូវតែមាន discipline ព្យាយាមធ្វើប្រតិបត្តិការតាមធនាគារព្យាយាមបង់ទាន់ពេលមាន discipline នៅក្នុងការ save credit ហើយបើសិនជាខ្ចី loan ចឹងដែរយើងត្រូវតែ build establish relationship មួយឲ្យយើង long term តិចឧទាហរណ៍យើងខ្ចីតដល់3ខែ load ទៅនោះ5ខែ load ទៅនេះចឹងណាហើយនិយាយមែនតើធ្វើ business យើងត្រូវតែគិតលើចំណេញប៉ុន្តែ complete ត្រូវមាន relationship ក្នុងនឹង 20 30% 40% ផងបានន័យថាម៉េចពាក្យពេចន៍ដែលយើងនិយាយយើងត្រូវទុករក្សាពាក្យយើងឧទាហរណ៍ថាយើងទៅធ្វើការដោយមក refinancing ឧទាហរណ៍ណាអាហ្នឹងក៏ជា credit មួយដែរទោះបីវាមិន book នៅក្នុង CBC record តែវានឹង book នៅក្នុងគំនិតនិង experience បុគ្គលិកដែលគាត់ទទួលយើងថ្ងៃក្រោយយើងជន់កន្លែងគេឡើងបានហើយឧទាហរណ៍មួយយើងកំពុងមាន existing loan នៅធនាគារមួយនេះយើងទៅជែកជាមួយធនាគារមួយនោះដល់ពេលធនាគារមួយនោះគេធ្វើបានយើងរកចេញគេតម្លាក់ឲ្យទៀតយើងចេញអត់រួចយើងអត់ចេញយើងអីចឹងឧទាហរណ៍អាហ្នឹងក៏ជាដូចខ្ញុំនិយាយមិញ credit ល្អវា take into account ច្រើនរឿងណាស់សូម្បីតែរឿងដែលមិន book នៅក្នុង CBC ក៏ជារឿងមួយដែរដូច្នេះជារួមវានៅលើបុគ្គលិកលក្ខណៈរបស់យើងអញ្ចឹងណាថាបើសិនជាយើងសម្រេចទៅធ្វើអ្វីមួយ you have to make sure it has to be done ហើយបើសិនជាយើងទៅចែកយើងត្រូវធ្វើវាឲ្យបានហើយបើយើងមានបុគ្គលិកលក្ខណៈរបៀបនោះខ្ញុំជឿខ្ញុំទៅទោះបីយើងទៅមាន relationship ជាមួយធនាគារណាយើងធ្វើការជាមួយ
business គេហៅថាអតិជនយើងមួយណាឬក៏រកស៊ីជាមួយដៃគូយើងមួយណាយើងនឹងរីកចម្រើនពីព្រោះយើងនឹងក្លាយទៅជាមនុស្សដែលគេទុកចិត្តនិងទៅជាមនុស្សមួយដែលគេថាវាច្បាស់លាស់ណាអញ្ចឹងវាគឺជា credit អញ្ចឹងកុំម៉ាញតែ credit នៅក្នុង record វាចាំបាននិយាយថាកុំខ្វល់ថាខ្ញុំសុំទោសផងណាខ្ញុំថានិយាយខ្លីចេះបាយឆ្ងាយចេះទៅកុំខ្វល់ថាយើងកាន់ certificate វា it doesn't matter what certificate you have but how much knowledge do you really have that's the main thing អញ្ចឹងណាដែល message របស់ខ្ញុំគឺ mainly គឺកន្លែងហ្នឹងដូច្នេះធ្វើម៉េចឲ្យដើម្បី credit ល្អគឺយើងត្រូវ discipline ខ្លួនឯងហ្មងនៅពេលដែលយើងមាន discipline ល្អ personal financial management របស់យើងនឹងល្អនៅពេលហ្នឹងអ្វីនឹងល្អមកទាំងអស់ credit យើងស្អីផ្សេងនឹងល្អមកទាំងអស់យើងនឹងមានរបៀបមួយ manage credit យើង debt យើងអ្វីហ្នឹងទាំងអស់តាមហ្នឹងហើយអ្វីដែលខ្ញុំនិយាយមិញគ្រាន់តែជាក្រៅផ្លូវការ complementary ទេដូចជាការយក loan កុំឲ្យខ្លីៗពេកយើងឲ្យ long term តិចទៅហើយការយក loan កុំឲ្យគិតរឿងតែគេហៅថា figure benefit ហ្នឹង 100% យើងត្រូវគិតពី quality ដូចជា relationship ឬក៏ establish ជាមួយ bank ឲ្យវារៀងដូចថាមាន relationship មានអីដែលយើងអាចថ្ងៃក្រោយយើង consult គេបាន take into account អស់នឹងនៅពេលដែលយើងគិតពីរឿង credit ណាចាអរគុណ និយាយទៅរឿងដែលមនុស្សមួយចំនួនគាត់ភ្លេចខ្លួនគឺធនាគារ they talk to each other ចា microfinance also they talk to each other ចឹងបើយើងនិយាយអង់គ្លេសថា ruin credibility in one bank other banks may also know about you ចា sooner or later អូខេ អាហ្នឹងច្បាប់តម្រូវហ្មងកាលណាខ្ចី loan ពីគ្រឹះស្ថានដែលមានអាជ្ញាប័ណ្ណច្បាប់តម្រូវឲ្យឆែកប្រវត្តិអតិជនគឺប្រវត្តិ CBC នឹងឯងអញ្ចឹងឧទាហរណ៍ថាយើងធ្លាប់មានប្រវត្តិ blacklist ហ្នឹងមានន័យថាខ្ចីគេអត់សងណាមួយជីវិតយូរឯងចប់ហើយមិនបាច់ប្រើលុយ bank ទេណាអាហ្នឹងបើអត់សងតែបើថាគ្រាន់តែយឺតយ៉ាវដាក់ដួលអីវាមានអីខ្លះគេមានវិធីក្នុងការ fix មានអីទេសំណួរទី1ហ៎មិញដូចជាសំណួរពាក់ព័ន្ធទៅនឹង building credit before asking for loans from banks or MFIs មិញដូចរំលែកឆ្លើយទី2ហ្នឹងយើងនិយាយទៅសំណួរទី2សិនចាសំណួរទី1សំណួរទី3យើងទុកសិនអញ្ចឹងណាចាខ្ញុំគិតថាដូចជារំលែកគាត់និយាយច្រើនហើយចំណុចហ្នឹងគឺដូចជាច្បាស់ល្អហើយគ្រាន់តែបើខ្ញុំនៅតែនិយាយដដែលថាមុននឹងទៅឲ្យគេមើលយើងមើលខ្លួនឯងសិនយកចាំបាច់ទេនឹងខ្ចី loan ហ្នឹងយកមកធ្វើអីហើយយើងមានលទ្ធភាពប៉ុណ្ណាឲ្យវាស់ឲ្យត្រូវទៅហើយខ្ញុំប្រហែលជា disagree ខ្ញុំមាន advice មួយប្រហែលជាមិនស្របជាមួយរំនេះត្រង់ថាយើងទៅទិញអាវមួយ$10 $20យើងចេះដើរតថ្លៃហើយទៅខ្ចី loan 2-3ម៉ឺន$4-10ម៉ឺន$ក៏គួរតែចេះតថ្លៃដែរណាកុំទៅតែមួយកន្លែងអាចទៅ2-3កន្លែងទៅដើម្បីយើងប្រៀបធៀបលក្ខខណ្ឌហើយការដែលពិនិត្យមើលទៅលើកម្ចីក៏មិនមែនមើលទៅលើអត្រាការប្រាក់ដែរមើលលក្ខខណ្ឌផ្សេងគេចងយើងអីមិនខ្លះណាអញ្ចឹងអាហ្នឹងក៏ជាចំណុចដែលយើងគួរពិចារណាដែរហើយត្រង់ថាធ្វើមិនបើ bill credit កន្លែងនេះខ្ញុំសុទ្ធមិនដឹងថាចង់និយាយទៅលើអា credit ក្នុង CBC ហ្នឹងឬក៏ credit personal ទេបើ credit ក្នុង CBC យើងធ្វើម៉េចសងឲ្យតាន់ទៅតាមតារាង schedule ដែលធនាគារឬក៏ micro អញថុកគេចេញឲ្យហ្នឹងគឺយើងសងឲ្យទៀងទាត់តាមហ្នឹងទៅអញ្ចឹង history យើងល្អហើយ credit យើងល្អហើយចាតាមពិតcredit CDC តើយើងមាន loan ប៉ុន្តែក្នុងករណីថាអ្នកខ្លះគាត់អត់ទាន់មាន loan ទេតែគាត់ចង់កម្ចីអញ្ចឹងណាអញ្ចឹងតើគាត់ត្រូវធ្វើខ្លួនឯងមិនដើម្បីនេះជាលក្ខណៈពិសេសនៃទីផ្សារស្រុកខ្មែរណាអត់ដូចនៅអាមេរិកទេនៅអាមេរិកអត់ credit history ទេពិតជាពិបាកអញ្ចឹងបាននៅអាមេរិកគេ encourage ឲ្យយុវជនចេះប្រើ credit card ដើម្បី build អា credit history ហ្នឹងនៅនេះអត់អីទេតែនៅកម្ពុជាបើសិនជា bank ធម្មតា bank ការប្រាក់គាត់ទាបប៉ុន្តែលក្ខខណ្ឌគាត់តឹងអញ្ចឹង bank ខ្លះប្រហែលជាគាត់អាច access ទៅមើលទៅអត់ឲ្យប៉ុន្តែយើងអាច try ស្ថាប័នផ្សេងផលិតផលផ្សេងសុំតូនតិចណាសុំកុំភ្លេចពាក្យខ្ញុំនិយាយមិញឯសោះគឺយើងអត់ credit ក៏យើងអាច build good credit បានដែរដើម្បីយកទៅខ្ចី bank ខ្ញុំនិយាយមិញមានចំណុចហ្នឹងណាមានគ្នាយើងណាឆាំអត់ធ្វើមិនទៅចាតិចនិយាយមកកណោមិញចាមិញឧទាហរណ៍អញ្ចឹងណាឧទាហរណ៍យើងចង់ខ្ចីសម្រាប់បើកអាជីវកម្ម
ចឹងនៅក្នុងអា accounting financial report យើងត្រូវមានចំណូលចំណាយច្បាស់លាស់ការកត់ត្រាខ្លួនឯងយ៉ាងម៉េច ចំណុចនេះបានន័យថាបើសិនធ្វើម៉េចយើងដឹងតែយើងមាន good credit តោះតែយើងមាន loan មិនយើងមាន good credit ចុះយើងអត់ loan យើងអាច build good credit បានអត់ពាក្យមិញខ្ញុំបាននិយាយណាចាតាយើងសុំឆ្លើយតិចមកសុំឲ្យខ្ញុំមានកម្លាំងចិត្តតិចចា personality មួយប៉ុន្តែមួយទៀតចា Yes យើងអត់ loan ក៏យើងអាច build good credit បានណាខ្ញុំសូមអរគុណដែលយើងចាំចំណុចហ្នឹងណាព្រោះសំខាន់យើងមាន loan យើងមាន credit អាចឃើញ credit ល្អឬអត់ចុះបើយើងអត់ loan យើងចង់ build credit ល្អបានអត់បាន personality មួយទៀតគឺប្រតិបត្តិការតាមកងធនាគារឧទាហរណ៍ថាយើងមានលុយវិលក្នុងកងធនាគារជាប្រចាំឥឡូវឧទាហរណ៍ថាលុយបានពីជួលផ្ទះក៏ចូលក្នុងកងធនាគារលុយបានពីអីក៏ចូលយើងមាន transactional banking មួយ history មួយដែលនៅពេលដែល present ព្រោះឥឡូវនេះគឺតាមជាក់ស្ដែងធនាគារគេអាចមើលក្នុងនឹងព្រោះឯកសារយើងអាចយក 1000 តោនឲ្យគេតែធនាគារជឿ mainly មិនឯកសារទេប្រសិនបើយើងមានលុយ transactional banking ល្អនៅពេលហ្នឹងឱកាសយើងគឺមានឱកាសបាន loan គឺច្រើនណាស់ហេតុអីដោយសារតែអាហ្នឹងឯងជា credit ទៅហើយបើយើងអត់ធ្លាប់ចាញ់សាច់ស្អុយឬអីហ្នឹងអាហ្នឹងក៏ជា credit ដែរចង់បានអីអញ្ចឹងណាខ្ញុំតែសម័យឥឡូវសម័យ digital ទៀត ត្រូវចាអញ្ចឹងគេធ្វើ research តាមមួយផ្លែទេគេអាចដឹងច្រើនពីយើងហើយមួយទៀតខ្ញុំសុំកែតិចតាមពិតពួកយើងគិតអត់ខុសគ្នាទេមិនមែនបានន័យថាខ្ញុំនិយាយមិញហ្នឹងបានន័យថាអូដូចខ្ញុំនិយាយថាចំណេញចាំយើងធ្វើត្រូវហើយអញ្ចឹងនៅពេលដែលយើងយក loan មួយយើងត្រូវតែមើលអស់ពីធនាគារនិង product service ដែលគេឲ្យណាតែបើយើងសម្រេចថាយកជាមួយណាហើយយើងទៅចែកជាមួយគេហើយ you have to make it ខ្ញុំឲ្យយោបល់ខ្ញុំមិនបាច់និយាយតែមួយ ABA ជាមួយធនាគារណាក៏ដោយហេតុអីបើខ្ញុំនិយាយអញ្ចឹងព្រោះអាហ្នឹងហើយជា personality របស់យើងនៅពេលដែលយើងនិយាយមួយគេអញ្ចឹងហើយយើងឡប់មកវិញយើងអត់ធ្វើដោយសារតែយើងឃើញតែ benefit តែមួយ trust me មិនខ្ញុំអត់ I'm not warning but trust me that will build and create a question and a kind of like blacklist in your creditor ហើយជឿខ្ញុំទៅហើយអាហ្នឹងគឺដូចគ្នានឹងការរកស៊ីរបស់យើងអញ្ចឹងបើសិនជាយើងទៅចែកជាមួយគេសន្យាគេហើយយើងមិន deliver ម្ដងថែមអីទេពីរបីដងទៅយើងមិនអាចរកស៊ីនៅក្នុងទីផ្សារនឹងបានទេហើយទីផ្សារវាមានតែប៉ុណ្្នឹងបើធនាគារវាមានតែប៉ុណ្្នឹងរត់ពីនេះទៅនេះទៅនោះចុងក្រោយអត់មានតាណាទេចង់និយាយអញ្ចឹងដូច្នេះបើយើងនិយាយពីរឿងថា financial option យើងសួរអស់ព្រោះយើងជាអ្នក investor ដូចយើងនិយាយតាំងដើមមិញ PFM ល្អបំផុតគឺយើងត្រូវមាន financial options ដើម្បី make informed smart decision informed smart financial decision អញ្ចឹងយើងមានសិទ្ធិនៅក្នុងការធ្វើការហ្នឹងហើយយើងត្រូវតែធ្វើអាហ្នឹងព្រោះដើម្បីចំណេញយើងអញ្ចឹងណាតែនៅពេលដែលយើងសម្រេចថាយកយើងច្បាស់ការថាយកជាមួយណាយើងត្រូវធ្វើហ្នឹងឲ្យបានកុំឲ្យយើង kind of like you know in business the same in credit the same you do like that one time two time it become your habit become your personality will ruin your everything your personal financial management your own personal financial planning your own personal credit your own in the future and អាហ្នឹងលាក់អត់ចិត្តទេកុំយកអាវ3 4ជាន់មកលាក់អត់ចិត្តទេចុងក្រោយគេស្គាល់យើងដូចខ្ញុំនិយាយដែរថា certificate មិនមែនជារបស់ដែលនឹងប្រាប់យើងថាយើងប្រកែប៉ុណ្ណាទេកៅអាវអស់ហ្នឹងយើងយកមកបាំងអត់បានទេ sooner or later people will find out អញ្ចឹងអ្វីដែលខ្ញុំសុំមានតែមួយគឺអត់ខុសទេយើងអត់ខុសគ្នាទេគឺ you have to seek all financial option when you make one go for it and then respect what you say because sometimes it ពេលយើងសម្រាប់យកអាហ្នឹងហើយស្រាប់តែមាន option ថ្មីមួយទៀតមកវា better ខុសគ្នាតិចតួចទេប៉ុន្តែដោយសារតែយើង already into this and because you have a relationship you can kind of ម្ដងចុះណា then you will not ពេលក្រោយពេលយើងត្រូវការជួយគេជួយវិញឬយើងត្រូវការមាន relationship build on trust នឹងវិញគឺយើងអស់បាត់ហើយយើងអាហ្នឹង most valuable នៅក្នុង investment អូខេអញ្ចឹងអរគុណបងខ្ញុំសូមខ្លីៗសំណួរទី1ខ្ញុំសូមថាដាក់កំហិតហ្មងណា speaker មួយខ្ញុំសូមតែ30 second បានហើយអញ្ចឹងសំណួរទី1គាត់ថាទិញដីខាតតែទិញមាសចំណេញឥឡូវហ្នឹងអញ្ចឹងឥឡូវយ៉ាងម៉េចយើងគិតយ៉ាងម៉េច disagree ស្មីពីណាថាទិញដីខាតដីមិត្តភ័ក្ដិបងគាត់ទិញធម្មតាដី1ការ៉េ50ឥឡូវគាត់ទិញបាន25ហ្នឹងមិនបានខាតមាសការចូលឆ្នាំមានមិត្តភ័ក្ដិម្នាក់គាត់ទិញមាសមកតឡឹងដូច 3000 ណាពេលឥឡូវចុះប្រហែល 2700 2300ហើយ depend ណាប៉ិនបងមាន invest មួយគឺអត់ចេះខាតដឹងតែចំណេញ invest លើសមត្ថភាព
អាហ្នឹងអត់ចេះខាតទេហើយដឹងចំណេញហើយអត់បាច់ប្រើលុយទៀតជួនកាលណា ចា អូន invest ទៅលើសមត្ថភាពហើយអូនឯងទៅ invest ទៅលើសុំដាក់លុយទៅលើអីដែលអូនឯងចេះហើយបើថាងាយបើថាមានលុយអត់ដឹងធ្វើអីដាក់ធនាគារទៅ 7-8% ក្នុងមួយឆ្នាំបើមិនចឹងទេអាច consider stock consider សិក្សាជំនាញទៅលើបើថាមិនថាដីមិនថាមាសឬក៏មិនថាអីសិក្សាឲ្យយើងច្បាស់ហើយយើងដាក់តិចទៅសិនកុំទៅទាំងផ្ទាំងណា ចាអញ្ចឹងជារួមគឺវា depend ទៅលើ circumstance របស់យើងផ្ទាល់អញ្ចឹងទិញដីចំណេញសម្រាប់លក្ខខណ្ឌគាត់ដែលមានលក្ខខណ្ឌត្រូវទិញដីព្រោះគាត់យករកស៊ីរឿងអីមួយដែលបានចំណេញប្រចាំខែអ្នកខ្លះគាត់អត់មានលទ្ធភាពហ្នឹងតែគាត់ត្រូវអត់មានលទ្ធភាពអីផ្សេងអត់មានមធ្យោបាយផ្សេងទិញមាសចំណេញសម្រាប់លក្ខខណ្ឌគាត់ឬក៏គាត់ invest លើអីផ្សេងអញ្ចឹងអាស្រ័យទៅលើ circumstance របស់អ្នកយើងម្នាក់ចាយើងអត់អាចនិយាយថាមួយណាល្អជាមួយណាទេអញ្ចឹងត្រឡប់ទៅភាពដើមវិញគឺ personal financial management the best way to do it គឺមាន principle ហើយប៉ុន្តែ exactly how it is managed it depend on each and every single individual circumstance ចាអរគុណច្រើនអញ្ចឹងចូលសំណួរទី3សូមឆ្លើយពីបទពិសោធន៍អ្នកមួយអាច2នាទីប៉ុន្តែខ្ញុំគិតថាបងតងីដូចជាគាត់បានចែកម្លែកពីដំបូងហើយអំពីបទពិសោធន៍ early 20ម៉ែអ្នក save ឲ្យ ចាចឹងខ្ញុំសូមស្ដាប់ពីបងរង ជា bad experience ណាតែបើសួរបងថា what is the best តើគួរ manage save មិនat least ឲ្យបាន 20% នៃចំណូលយើង at least តែបើយើងចង់ឆាប់បើចំណាយ need របស់យើងវាអត់សូវច្រើនទេយើង increase saving ឲ្យច្រើនទៅយកទៅដាក់នៅធនាគារបើថាលុយនឹងរៀង grow យើងមានទម្លាប់ល្អហើយ consider invest ទៅលើអី diversify ទៅហើយវិធីសន្សំដែលមានប្រសិទ្ធភាពជាងគេគឺដកលុយសន្សំសិនសុំចាយតាមក្រោយចាសម្រាប់ខ្ញុំវិញខ្ញុំឆ្លើយដដែលតាមពិតអត់ matter do not ask others how they manage their saving do not ask others how they invest or do not ask others what is the best investment option because that best investment option is not for you okay អញ្ចឹងខ្ញុំសូមអត់ឆ្លើយសម្រាប់ខ្ញុំផ្ទាល់ខ្ញុំអត់ឆ្លើយហេតុអីវាអត់ប្រយោជន៍ព្រោះខ្ញុំ invest លើ saving អីសម្រាប់ខ្លួនខ្ញុំប្រហែលជាវាមិន applicable ទៅលើយើងទេហើយប៉ុន្តែអ្វីដែលសំខាន់គឺចង់និយាយថាខ្ញុំអាចឆ្លើយបានតែកុំយកអានឹងទៅ relatable ជាមួយយើងព្រោះលក្ខខណ្ឌអាចខុសគ្នាអញ្ចឹងណាចាព្រោះដូចខ្ញុំឧទាហរណ៍ថាខ្ញុំ save ក្នុងធនាគារឬខ្ញុំយកលុយហ្នឹងទៅទិញដីខ្ញុំអាចប្រាប់បានតែ does it matter វាអត់សូវទេព្រោះតើលក្ខខណ្ឌយើងយ៉ាងម៉េចវិញអញ្ចឹងណាចាអរគុណចំពោះខ្ញុំពាក់ព័ន្ធទៅនឹងរឿង saving ត្រឡប់ខ្ញុំគឺខ្ញុំ save ខ្ញុំចាយតែចំណាយចាំបាច់ទេឧទាហរណ៍បើខ្ញុំគិតថាអូខេខ្ញុំអាច afford បានធ្វើកញ្ចក់ធ្វើសក់ទិញកៅអៅថ្មីទិញកាបូបខ្ញុំទិញប៉ុន្តែខ្ញុំធ្វើដោយសារខ្ញុំមានតម្រូវការត្រូវធ្វើមិនមែនសុកខ្ញុំខ្ញុំចង់ស្អាតខ្ញុំចង់នេះពេលអាហ្នឹងទៅតាមសម័យរបស់គេអីអញ្ចឹងអត់អាចទេគឺខ្ញុំចូលចិត្តសន្សំប៉ុន្តែដោយ speaker យើងនិយាយមិញអញ្ចឹងការសន្សំគឺជាជំហានដំបូងមួយឈានទៅដល់ financial freedom នៅថ្ងៃអនាគតក៏ប៉ុន្តែyou can disagree ក៏ប៉ុន្តែការសន្សំมันអាចคล้ายធ្វើឲ្យយើងคล้ายជាសេដ្ឋីទេខ្ញុំចង់និយាយចេះលុះត្រាតែយើងបង្កើនចំណូលរបស់យើងបើយើងអាចคล้ายទៅជាអ្នកមានលុយស្តុកស្តម្ភព្រោះថាបើយើងអត់ focus ទៅលើការបង្កើនចំណូលទេយើងគិតតែពីសន្សំពេលខ្លះវាធ្វើយើង stress វិញជាយើងត្រូវគិតអំពីចំណូលរបស់យើងតែចំណូលរបស់យើងប្រភេទអីខ្លះអញ្ចឹងអ្នកខ្លះគាត់ថាឲ្យខ្ញុំទៅធ្វើមិនបើខ្ញុំរងថ្ងៃខ្ញុំមានបំណុលផងខ្ញុំអត់ដឹងសន្សំប្រមាណផងបើចំណូលខ្ញុំមានតែប៉ុណ្ណេះប៉ុន្តែគាត់អត់បានគិតថាគាត់ត្រូវធ្វើយ៉ាងម៉េចដើម្បីបង្កើនចំណូលរបស់គាត់ឧទាហរណ៍មួយខែយើងរកបានចំណូលពី salary ពីប្រាក់ខែរបស់យើង$500ហើយយើងនៅធ្វើការតុកហ្នឹងទៅតែយើងអត់បានយកចិត្តយកគណិតរបស់យើងទៅអភិវឌ្ឍសមត្ថភាពរបស់យើងឯងដើម្បីថាថ្ងៃក្រោយទៅខ្ញុំចង់ឡើងមកក្រឹកទៀតឲ្យបាន$800 $1000 $2000ខ្ញុំត្រូវធ្វើម៉េចដើរ network ជាមួយអ្នកណាហើយខ្ញុំអាចយកលុយនឹងទៅទិញអានេះអានោះដាក់ទៅឧទាហរណ៍ខ្ញុំទិញផ្ទះហ្នឹងទៅខ្ញុំអាចដាក់ជួលបានថ្ងៃក្រោយខ្ញុំអត់បាច់ចាំខ្វល់ខ្ញុំមានប្រាក់ពីចំណូលជួលផងខ្ញុំមានប្រាក់ខែខ្ញុំផងខ្ញុំធ្វើការផងពេលតនេខ្ញុំលក់របស់អីយើងអត់បានគិតរឿងហ្នឹងផងយើងគិតតែពីបំណុលចំណាយអត់បានគិតថាពីថាខ្លួនឯងនឹងពង្រីកចំណូលយ៉ាងម៉េចអញ្ចឹងណា
ចាអញ្ចឹងដូច្នេះសូមតែមួយទេសូមឲ្យយើងមាន principle នៅក្នុងការនឹង financial habit មួយដែលយើង saving ចាហើយ saving ប្រមាណភាគរយគឺទៅតាំងពីដើមអញ្ចឹងអាស្រ័យទៅលើ circumstance របស់យើងអញ្ចឹងសូមឲ្យ